ចឹងនេះគឺជាទូរនីតិមួយដែលយើងឃើញអញ្ចឹងមែនយើងឃើញថាកូនដែលកើតមកអឺទៅណាវាស៊ីសងទៅលើការដឹកឲ្យនឹងនំរបស់ឪពុកម្តាយអ្នកដឹកនំអញ្ចឹងយើងនិយាយពីអ្នកដឹកនំចាពីថាដឹកនំមានន័យថាអ្នកម្ញអ្នកដែលគេប្រមឲ្យដឹកនំគេទៅរកអវ័យដែលល្អប្រសា ជាភ្លឺថ្លារងរឿងអញ្ចឹងបើបុគ្គមដែរហ្នឹងវាពិតហ្មងវាកាត់ឡើងជាធម្មជាតិហ្មងជាអ្នកដឹកនាំរបស់កូនកូនខ្ញុំកណារហោចន្ទថាសូមថ្វាយបង្គំព្រះធេរានុទិរៈគ្រប់ព្រះអង្គក៏ដូចជាសូមគ្រប់សម្ដេចទ្រុងអាដាមលោកជំទាវលោកអញ្ញាលោកលោកស្រីក្នុងជំនុំរួមជាតិ របស់យើងទាំងអស់ទាំងនៅកម្ពុជានិងនៅនីយសមុទ្រគណៈនេះគឺយើងក compung ទៅនៅក្នុងទេវៈពុកម្ដាយគឺជាអ្នកដឹកនាំពុកម្ដាយអអស់ចាគឺមនុស្សជាតិអអស់ចាហើយគណៈនេះគឺយើងមានការអញ្ជើញចូលរួមពីវាក្រុមរបស់យើង២រូបគឺទី1គឺលោកស្រីទៀវចាន់ដេតសំជាមិត្តស្គូលោកស្រីគឺជាស្ថាបនិកក្រុមហ៊ុន IPML Service ហើយក៏ជាទូតសុខឆន្ទៈ ឆ្នាំ2017ហើយលោកសុីក៏ជាជីលេភីនៃជើងឯកប្រកួតប្រជែងវេទិកាប្រកួតប្រជែងវិភពជាអ្នកដឹកនាំប្រចាំឆ្នាំផងដែរហើយក៏ក្នុងនោះដែរក៏មានលោកគ្រូម្នាក់ទៀតគឺលោកគ្រូកឹមអឿនបាទជាអ្នកសួរលោកគ្រូកឹមអឿនគឺជាស្ថាបនិក Home Education ហើយក៏ជាអ្នក sponsor មួយនៅក្នុងគណៈវិទ្យាពុកម្ដាយគឺជាអ្នកដឹកនាំរបស់យើង លោកគ្រូក៏ជាអ្នកដែលផ្ដល់ខាងសេវាពពន់និងការអប់រំជាពិសេសតើតួងទៅនឹងរឿងខាងសក្តិកិនឬក៏តើតួនឹងការឆាឡែននៅក្នុងអាជីវកម្មពពន់ក្នុងសម័យ Covid អរគុណសម្រាប់វិក្កាមទាំងពីរដែលបានអញ្ជើញចូលរួមនៅក្នុង Studio សម្រាប់ TV កំពុងបដាយគឺជាអ្នកដឹកនាំនៅថ្ងៃនេះដោយដែលវិក្កាមរបស់យើងទាំងពីរបាននឹងមកឲ្យថាថ្ងៃនេះ យើងជាថ្ងៃទី2ដែលយើងនិយាយអំពីពុកម្ដាយគឺជាអ្នកដឹកនាំដើម្បីបោះប្រមនុស្សជាតិរបស់យើងក៏ដូចជាប្រជាជាតិរបស់យើងคล้ายទៅជាប្រជាជាតិមួយដ៏អស្ចារ្យតាមរយៈការកសាងសង្គមភាពជាអ្នកដឹកនាំតាមរយៈពុកម្ដាយយើងមានចំណុចសំខាន់សំខាន់7ដែលយើងនឹងត្រូវជជែកគ្នាគឺទី1តកតងនឹងពុកម្ដាយគឺជាអ្នកដឹកនាំទី2យើងនិយាយពីទឹកចិត្ត ទីអពុកមដាយទី3យើងនិយាយពីគំនិតរបស់អពុកមដាយឬក៏ជាគំនិតជាអពុកមដាយហើយនឹងទី3គឺសកម្មភាពទី4ទាក់ទងទៅនឹងរឿងសលថោទី5ទាក់ទងទៅនឹងអពភាពជាអ្នកដឹកអពុកមដាយដ៏អស្ចារ្យហើយនឹងចំណុចចុងក្រោយពពាន់ទៅនឹងអពុកមដាយអ្នកដឹកនាំក៏ដូចជាកូនអ្នកដឹកនាំ ក្នុងគណៈនេះអ្វីដែលយើងបានធ្វើការរៀបចំឡើងគឺក្នុងបបផហេតដើម្បីឧទ្ទិសឬក៏លើកដំឡៃលើកដំកើននៅឪពុកម្ដាយគ្រប់រូបដើម្បីឲ្យកត់កាន់តែយល់កាន់តែច្បាស់ឬក៏រួមគ្នាកសាងភាពជាអ្នកដឹកនាំចេញពីឪពុកម្ដាយតែម្ដងដើម្បីឲ្យវាសនាកូនកូនរបស់យើងគឺកាន់តែប្រសើរហើយខ្ញុំសង្ឃឹមថាតាមរយៈទីវាឪពុកម្ដាយគឺជាអ្នកដឹកនាំនេះ ពងបដាយគ្រប់រូបនឹងយល់ពីទូនាទីរបស់ខ្លួនកាន់តែប្រសើរហើយដាល់ទូនាទីคลាយទៅជាអ្នកដឹកនាំកូនៗដើម្បីឲ្យកូនមានឱកាសคลាយទៅជាអ្នកដឹកនាំនៅពេលអនាគតក៏ដូចជាការចូលរួមកសាងសង្គមជាតិរបស់យើងឲ្យកាន់តែល្អប្រសើរចឹងដើម្បីកុំឲ្យខាតពេលខ្ញុំសូមចាប់ផ្ដើមពី ហើយវាគមុនរបស់យើងសូមអាចថាទីមួយសូមណែននោមខ្លួនហើយនឹងទីពីរសូមឲ្យមានចំណាប់អារម្មណ៍ខ្លីតកតងទៅនឹងអតិវីពុកម្ដាយគឺជាអ្នកដឹកនាំហើយបន្តមកខ្ញុំនឹងធ្វើការសួរសំណួរទៅតាមចំណុច1 1ទាំងពី1លហូតដល់7ទាំងមុននឹងផ្ដល់ឱកាសឲ្យវាគមុនរបស់យើងគឺសូមឲ្យពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែតាមដានការ Live បន្តតនេះ សោមេតាជួយទី1គឺខមមិនសរសេរពាក្យຖາມពុកម្ដាយគឺជាអ្នកដឹកនាំដើម្បីយើងរួមគ្នាបញ្ជូនសារនេះទៅសង្គមជាតិរបស់យើងក៏ទៅជន់រួមជាតិរបស់យើងដើម្បីយើងរួមគ្នាកសាងឲ្យទិវាពុកម្ដាយគឺជាអ្នកដឹកនាំខ្ល้ายទៅជាតិទិវាមួយដ៏សំខាន់សម្រាប់ប្រជាជាតិរបស់យើង ហើយបន្តមកកុំភ្លេចជួយ like comment និង share ដើម្បីឲ្យកម្មវិធីនេះក្លាយទៅជាកម្មវិធីសម្ប័ងខ្មែររបស់យើងទាំងអស់គ្នាចិត្តសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនានិងធ្វើការគ្រប់គ្រងអរគុណចឹងដើម្បីកុំឲ្យខាត់ពេកខ្ញុំសូមចាប់ផ្ដើមពីលោកស្រីទៀវចាន់ដេតសូមលោកមេត្តាជួយ បងហាញណៃណោមខ្លួនដើម្បីឲ្យទស្សនិកជនរបស់យើងបានស្គាល់ក៏ដូចជាមានចំណាប់អារម្មណ៍ខ្លីពាក់ព័ន្ធនឹងទីវាពុកម្ដាយគឺចំណងណាក់ណោមសូមជើញលោកស្រីសូមអរគុណចា៎នាងខ្ញុំទីចន្ទដេតសូមក្រាប្វាយបង្គំវេទរន្តទេរៈគ្រប់ប្រអង្គជាទីគោរពសក្ការៈសូមគោរពបងប្អូនជនរួមជាតិជាទីគោរពស្រឡាញ់ចា៎នាងខ្ញុំឈ្មោះទីចន្ទដេតនឹងនាងខ្ញុំគឺជាប្រធានក្រុមហ៊ុន IPM Service ចា៎ជាក្រុមហ៊ុនរបស់ពុំចា៎ហើយក៏ជាតូតសុឆន្ទៈ នៅក្នុងឆ្នាំ2016ចានៅក្នុងថ្ងៃនេះនាងខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយមែនតើចាដែលបានចូលរួមក្នុងកម្មវិធីឪពុកម្ដាយគឺជាអ្នកដឹកនាំចានាងខ្ញុំសូមមតិរបស់នាងខ្ញុំចាប់ផ្ដើមដោយសូមការកតសើរចាឡើងជ្រាលជ្រៅរបស់រដ្ឋាភិបាលចាលោកគ្រូហើយចารย์រដ្ឋាដែលបានរៀបចំកម្មវិធីដ៏មានអត្ថន័យនេះឡើងឪពុកម្ដាយគឺជា អ្នកដែលបដិបដិមនុស្សចានៅក្នុងគ្រួសារនៅក្នុងសង្គមរបស់យើងក៏បន្តមិនតាន់មានការលើកឡើងចាជាសាធារណៈអំពីកម្មវិធីទិវាឪពុកម្ដាយនឹងឲ្យមានការផុសផុលទេលោកគ្រូរដ្ឋាលេឌីងគឺជាទីមួយដែលបានរៀបចំកម្មវិធីនេះឡើងដោយនឹងខ្ញុំបានបច្ច័ណនៅក្នុងក្រុមរបស់នាងខ្ញុំថានាងខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយនិងមោទនភាពមែនតើដែលបានខ្លាយទៅជាលីដដឹកស៊ីបអមបាសាដ័រឲ្យផ្ដល់ឱកាសចាឲ្យបានចូលរួមនៅក្នុងទិវាដ៏មានអត្ថន័យនេះចាឪពុកម្ដាយ តែទៅគឺជាអ្នកដឹកនាំយើងដឹងថាអ្នកដឹកនាំគឺជាអ្នកដែលដឹកនាំចាស់នាំមនុស្សដែរព្រមតាមការដែលព្រមនៅក្រៅការដឹកនាំរបស់គាត់នឹងទៅរកអវ័យដែលល្អប្រសើររីចចម្រើនចាស់ឈានទៅរកអវ័យដែលថាគឺជាការខុសពីមុនដែលគាត់ក្លាយដែលគាត់នៅពីមុនទៅក្លាយមួយទៀតដែលល្អប្រសើរជាងមុនអញ្ចឹងយើងជាបំដែយកូនកូនកើតមកនិយាយទៅរំពឹងនៅលើយើងហ្នឹងចាស់គាត់កើតមកគំថាដល់គាត់ អឺនិយាយទៅគាត់គ្មានការចេះដឹងអីសោះគឺជាกระดาษអសហ្មងកើតមកសំបីតែអាចគោះដល់ខ្លួនឯងបាននឹងក៏គាត់ຮູ້មិនបានដែរចាអញ្ចឹងមិនត្រឹមតែជាអ្នក៣បាច់ថែរក្សាទេគឺជាអ្នកដឹកនាំគាត់និយាយទៅជុកវាសនារបស់កូន ភាកច្រានពឹងនៅលើអពុកម្ដាយទាំងឯងបន្ទាប់មកគឺជាអពុកម្ដាយទី2គឺជាគ្រូដែលនៅសាលាចាហើយបន្ទាប់មកទៀតគឺខ្លួនគាត់ផ្ទាល់ចាដែលខិតខំកសាងនៅជោគវាសនាអនាគតរបស់ខ្លួនឯងអញ្ចឹងអពុកម្ដាយនឹងគឺជាទី1គឺជាអ្នកដឹកនាំឯចាអញ្ចឹងការកសាងអពុកម្ដាយមែនទែនទៅគឺជាការដែលសំខាន់បំផុតសម្រាប់អនាគតរបស់មនុស្សជាតិហើយចាបើអពុកម្ដាយអស់ឆា កូនកូនប្រហែលជាអាចនឹងអោះចាភិកច្រាសនឹងគាត់ដើមានករណីខ្លះមួយចំនួនដែលថាគាត់មិនអាចទៅបានទេចាប៉ុន្តែប្រកបជាភិកច្រាសគាត់នឹងអោះចាហើយអញ្ចឹងការកសាងពួកមダイ គឺជាជឿងសំខាន់ហើយទិវាមួយនេះចាយើងនឹងទៅចែកគ្នាលម្អិតអំពីការកសាងសមត្ថភាពពពម្មដៃឬក៏ផ្លូវណាមួយដែលអាចឲ្យពពម្មដៃគាត់ស្វែងរកចំណេះដឹងនៅក្នុងការបំពេញបន្ថែមសមត្ថភាពរបស់គាត់នៅក្នុងការដឹកនាំកូនកូនរបស់គាត់ឈានទៅរកអនាគតដ៏ភ្លឺស្វាងដែលជាធនធានមនុស្សកសាងធនធានមនុស្សសម្រាប់ដែលនឹងខ្ញុំតែងតែនិយាយពាក្យបីនេះចម្ពោះកូនចម្ពោះបុគ្គលិករបស់ខ្ញុំនិងចម្ពោះអ្នកដឹកនាំខ្ញុំបានជួបគឺនឹងខ្ញុំនិយាយថាបើមិនជាយើងអាចកសាងខ្លួនឯងឲ្យបានល្អមិនមែន សម្រាប់តែខ្លួនឯងគឺសម្រាប់3ចាស់គឺសម្រាប់ខ្លួនឯងផ្ទាល់បើកសាងខ្លួនឯងល្អឲ្យបកាយគឺសម្រាប់ខ្លួនឯងផ្ទាល់ហើយក៏សម្រាប់គ្រួសារដែរចាអញ្ចឹងបើយើងជាមនុស្សល្អគ្រួសារយើងក៏នឹងបានទទួលផលល្អអំពីយើង ហើយបើសិនជាគ្រូសាស្ត្រយើងល្អក៏សង្គមជាតិយើងបានល្អព្រោះសង្គមជាតិទាំងមូលគឺចាញ់ពីកោសិកាដែលជាគ្រូសាស្ត្រនឹងឯងចា៎អញ្ចឹងការកសាងខ្លួនបានល្អរបស់មនុស្សម្នាក់ម្នាក់នឹងវាមានប្រយោជន៍មិនមែនត្រឹមតែសម្រាប់ខ្លួនឯងគឺសម្រាប់គ្រូសាស្ត្រនិងសម្រាប់សង្គមជាតិចា៎អញ្ចឹងទីទៀតយើងនឹងភាសាគ្នាឲ្យលំអិតអំពីរឿងក្នុងការកសាងនេះចា៎សូមអរគុណអរគុណជឿនចំពោះលោកស្រីទីវចាន់ដេតដែលបានចូលរួមបង្ហាញពី អឺខ្លួនថាណៃនោមខ្លួនតែជាននណនឹងឲ្យតម្លៃខ្ពស់ទៅលើទិវាពុកម្ដាយគឺជាអ្នកដឹកនាំចឹងជាបន្តសូមអញ្ជើញលោកគ្រូកំអឿនជាស្ថាបនិកដកហូមអ៊ុកេសិនអាចថាតេតៈវិមុនជាប្រធានគេហៅ CJCC មជ្ឈមណ្ឌលសហព័តវត្តការកម្ពុជាជប៉ុនហើយលោកគ្រូកំអឿនក៏ជា សកម្មជំនួនមួយដែរដែលបានរួមគ្នាបង្កើត Leadership Day តាំងពីឆ្នាំ2014 15មករហូតមកដល់ថ្ងៃនេះទើបជាលោកចាក់ចេញពី CJC ប៉ុន្តែអ្នកបន្តវេនរបស់លោកគឺលោកបណ្ឌិតកឹមលៀងក៏នៅតែបន្តសហការជាមួយគ្នាហើយថ្ងៃនេះយើងមិនប្រំតែយើងធ្វើនៅ CJC យើងអាចជើញមកដល់រដ្ឋឋានលីក អឺដឹកព្រឹករដ្ឋាលេខទីអញ្ចឹងសូមអញ្ជើញអញ្ជើញបង្ហាញណែនាំខ្លួនបន្តថែបាទសូមអរគុណបាទសូមកណៈសូមក្រាបផ្នែកមកគុំប្រគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈហើយសូមគោរពជំរាបសួរបងប្អូនជនរួមចិត្តទាំងអស់ជាទីគោរពបាទហើយសូមជំរាបសួរលោកហោចាន់ដតាសហើយនិងលោកស្រីទេវចាន់ដេតផងដែរបាទអឺ បាទខ្ញុំបាទປະជិមមានកិត្តិយសដែលបានលោកគូហៅចិនរដ្ឋាបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីតិវីឪពុកម្ដាយគឺជាអ្នកដឹកនាំនេះបាទខ្ញុំបាទកំអឿនគឺជាស្ថាបនិកក៏ដូចជានយោបាយប្រតបត្តិឬក៏និយាយថានយោបាយគ្រប់គ្រងរបស់ Home Education បាទ Home Education គឺបង្កើតឡើងនៅក្នុងសម័យ Covid តែម្ដងដើម្បីឆ្លើយតបទៅនឹង Uh, COVID ជាពិសេសគឺផ្ដោតការជួយទៅលើបងប្អូនដែលជាម្ចាស់ជីវកម្មបាទអញ្ចឹងជាទូទៅផ្ដោតទៅលើសមរម្យរបស់សហគ្រិននៅពេលដែលមានបញ្ហាក្នុងសម័យ COVID តើគួរតែផ្ដោតទៅលើអ្វីខ្លះហើយខ្ញុំបានពាកកੁੰលឹះមួយពីបងហោច័ន្ទរដ្ឋាដែរថាគឺជាសម័យដែលយើងត្រូវប្រយុទ្ធបាទអញ្ចឹងពាកថាប្រយុទ្ធនេះមានន័យថាត្រៀមជានិចបាទហើយ ប្រឹងប្រែងឲ្យអស់ពីសមត្ថភាពពាក្យប្រយោជន៍គឺប្រយោជន៍ឆ្នះចាញ់តែម្ដងមានន័យថាបើសិនជាបងប្អូនណាបាន塞កគប់ជាមួយ Home Education ហើយជាទទួលនៅដំណឹងហ្នឹងហើយគ្រូដើមនៅខាងនេះក៏តែងតែខ្ញុំតែងតែសួរហើយដូចស្អ្វីទីចន្ទដែរក៏បានចូលរៀននៅវគ្គហ្នឹងដែរបាទអរគុណច្រើនបងប្អូននៅក្នុងជីវិតរបស់ខ្ញុំពីឥឡូវទៅមុខនេះគឺខ្ញុំចង់បដោតលើរឿងមួយដែលខ្ញុំក៏អាចថាគឺជា ទៅទួលបានអតិពលពីការស្រាវជ្រាវរបស់គ្រូហោច័ន្ទរដ្ឋាដែរតកតងទៅនឹងការផ្ដោតលើរឿងទី1គឺចង់នំបងប្អូនបាទដោយសារខ្ញុំឃើញនៅក្នុងសង្គមរបស់យើងទូទៅគឺមានបញ្ហាច្រើនប៉ុន្តែបញ្ហាសង្ខេបសល់តា2ឯងគឺបញ្ហាលុយហើយនិងបញ្ហាចិត្តមានអ្នកដែលមានលុយច្រើនជួនកាលអត់នៅតែអត់សុខសบายចិត្តនៅតែមានបញ្ហាផ្នែកខាងផ្លូវចិត្តអ្នកដែលបានស្ងប់ចិត្តហើយមិនដែលអត់លុយនាំទៅបញ្ហាផ្លូវ អឺផ្លូវចិត្តវិញតើដដែលបាទអធិជនកាលនឹងវាជាបញ្ហាដែលយើងជួបទាំងអស់គ្នាបាទនេះគឺជាការស្វែងរកអវ័យមួយដែលនៅក្នុងជីវិតរបស់ខ្ញុំពីឥឡូវទៅនេះបាទអឺចំពោះប្រធានបတ်ខ្ញុំគាត់ថាគឺជាប្រធានបတ်មួយដែលខ្ញុំមានអារម្មណ៍ថាมันនឹងជាទៅមុខនឹងគឺយើងនាំគ្នាទៅណាបាទមានន័យថាយើងថាជាភាពជាអ្នកណាំដើម្បីឲ្យកូនចៅអស់ចានឹងអស់ចានាំទៅណាបាទអស់ចាមានន័យថាដូចមួយដែក ហើយសួរថាយើងសពថ្ងៃនេះមានសមត្ថភាពពិតជាមានសមត្ថភាពដឹកនាំកូនឬអត់ពេលព្រោះខ្ញុំមើលទៅសមត្ថភាពនៃការយកឈ្នះខ្លួនឯងក៏មិនទាន់បានដល់ឡើយសង្គ្រាមមួយកំពុងតែចាញ់ដល់ឡើយទេបាទគឺសង្គ្រាមយកឈ្នះខ្លួនឯងបាទដូច្នេះខ្ញុំគិតថានេះគឺជាបញ្ហាមួយកាន់តែធ្ងន់ងរទៀតហើយនៅពេលដែលយើងចង់នាំក្មេងដែលជាគេហៅថា បើយើងនិយាយដល់ក្នុងកម្រិតខ្ពស់គឺគ្រាន់តែជាអ្នកដែលដើរមកឆ្លងកាត់យើងហីកូនរបស់យើងឆ្លងកាត់តាមយើងហើយទៅមុខទៀតហើយមិនដឹងជាអនាគតគាត់វែងឆ្ងាយប៉ុណ្ណា ហើយឥឡូវនេះយើងម្នាក់ម្នាក់នាំគ្នាថាកូនជាកូនរបស់យើងយើងក្តោបកដាប់ជីវិតគាត់អឺមិនដឹងជាថាតើអ្នកដែលក្តោបកដាប់ជីវិតរបស់គេនឹងមានសមត្ថភាពប៉ណ្ណាបាទតើយើងគួរអនុញ្ញាតឲ្យកូនធ្វើដំណើរតទៅមុខទៀតឬក៏យកគាត់មកអប់រំឬក៏យកមកបដិសយ៉ាងម៉េចតើយើងសមត្ថភាពមានបញ្ហាបាទអញ្ចឹងនេះគឺជាសំណួរដែលខ្ញុំគិតថា ចម្លើយមិនមែនមាននៅខ្ញុំឬមួយក៏វាគ្មិនយើងទាំងអស់ទេគឺមាននៅក្នុងការវិភាគសាបាទខ្ញុំគិតថាឆ្លងកាត់បន្ទាប់ពីការវិភាគសាហើយប្រកាសជានឹងមានចម្លើយមួយដែលអាចថាសមរម្យបាទអញ្ចឹងខ្ញុំនឹងត្រៀមដើម្បីឆ្លើយនៅសំណួរបន្តបន្តក្នុងនាមខ្ញុំចេះប៉ុណ្ណាគឺយកប៉ុណ្ណឹងឲ្យសមអសេរ័យបងប្អូនទូកជំនុំចំពោះអាចថាជាការគិតឬក៏ការនិយាយអីដែលវាខុសឆ្គងបាទប៉ុន្តែខ្ញុំនឹងនិយាយចេញពីការយល់ដឹងឲ្យនឹងការដែលខ្ញុំចង់ឃើញបាទទៅអនាគត គឺជាអនាគតដ៏ភ្លឺស្វាងរបស់ក្មេងរបស់យើងទាំងអស់គ្នាបាទអរគុណបាទបាទអរគុណច្រើនដល់លោកគ្រូកឹមអឿនយើងគិតថាអ្វីដែលយើងជជែកគ្នាថ្ងៃនេះយើងក៏ទទួលស្គាល់ថាពួកយើងគឺមានចិត្តមានឆន្ទៈនៅក្នុងការកសាងសង្គមភាពជាដឹកនាំតាមរយៈឧបកម្ដាយ ពីព្រោះតាមការសិក្សាស្រាវជ្រាវរបស់យើងយើងរកឃើញថាមនុស្សដែលដឹកនាំដំបងគេបងអស់គឺឪពុកម្តាយគឺមានន័យថាឪពុកម្តាយគឺជាអ្នកដឹកនាំមនុស្សហើយអញ្ចឹងហើយបានថាសំបីមិនត្រឹមតែជាការដឹកនាំទេសំបីតែជាអ្នកមនុស្សនឹងកើតមកពីណាក៏កើតមកពីឪពុកម្តាយដែរគ្មានឪពុកម្តាយគឺគ្មានកូនអញ្ចឹងយើងអាចនិយាយបានថា កិច្ចការងារនេះក៏ជាកិច្ចការងារមួយដ៏ធំកិច្ចការងារមួយដ៏សំខាន់ដែលយើងត្រូវការគម្លាំងបោកបញ្ជូលគ្នាទើបយើងអាចចូលរួមនៅក្នុងការដោះស្រាយរឿងហ្នឹងមិនមែនមានតែពួកយើងចូលជែកគ្នាប្រពន្ធនឹងរឿងឪពុកម្ដាយគឺជាអ្នកដឹកនាំនេះពួកយើងគ្មានបញ្ហាជាមួយនឹងក្រុមគ្រួសារពួកយើងគ្មានបញ្ហាជាមួយនឹងកូនប៉ុន្តែយើងមានឆន្ទៈនៅក្នុងការអភិវឌ្ឍ ទាំងអស់គ្នាມັນទាំងសម្រាប់ពួកយើងគឺយើងឈានទៅដល់មហិច្ឆតាសម្បក្រុមគ្រួសារឬក៏ឪពុកម្ដាយដល់ទីទៀតផងយើងពិតជាជឿថាការដែលយើងជជែកគ្នានេះវាអាចមានលឺវាមានខ្វះវាមានជ្រុលវាមានហួសប៉ុន្តែយើងពិតជាបើកចិត្តនៅក្នុងការជជែកដែលអាចនិយាយថាជាហាត់ថោកជាហតថោកបើមិនយើយើងជជែកលេងលែងសើស្អាលខ្ញុំជឿថាក៏ដូចជាមិនមានប្រយោជន៍ដែរអញ្ចឹងសូមថា ការលើកឡើងពេលនេះក៏មិនមែនលើកតម្លៃដែលថាឪពុកម្ដាយនឹងឲ្យខ្ពស់ពេករហូតដល់ភ្លេចខ្លួនហើយក៏មិនមានច័ន្ទតេណាមួយទៅប្រមាថឪពុកម្ដាយទាំងឡាយនោះដតដែរក៏ម្ដងគឺយើងធ្វើមិនដើម្បីឲ្យកាន់តែល្អប្រសើរឲ្យគ្រប់គ្នាគឺកាន់តែល្អអញ្ចឹងដើម្បីកុំឲ្យខាត់ពេកយើងចាប់ដើមចូលពីចំណុចទី1ទៅតែម្ដងពព៌ពន់នឹងថាឪពុកម្ដាយគឺជាអ្នកដឹកនាំតាមពាក្យមុនតាំងពីតើមានហេតុនឹងផលអីខ្លះ ដែលអាចមើលឃើញថាពុកមដាយនឹងគឺជាអ្នកដឹកនាំណាអញ្ចឹងសូមចាប់ដើមពីលោកគុំអឿនមុនបាទសមាគមយមកថានេះគឺជាជំនួយទូទៅហើយជាជំនួយសំខាន់ហើយនឹងពាក់ដឹកហើយនឹងនាំខ្ញុំជឿថាវាខ ვენ មុនមុនបានបកស្រាយឲ្យគាត់ណាចាំបញ្ជាក់ថែមទៀតថាដឹកហើយនឹងនាំមានន័យថាអ្នកដែលកូនណាដែលរៀងស្រួលទៅយើងគាត់ណាដឹកតិចទៅតើ អឺសុំទោសនំបន្តិចទៅតែប៉ុន្តែកូនណាដែលអត់ស្័យស្រួលនឹងតតដាក់ថែមទៀតបាទអញ្ចឹងនេះគឺជាទូរនីតិមួយដែលយើងឃើញអញ្ចឹងមែនយើងឃើញថាកូនដែលកើតមកអឺទៅណាវាស៊ីសងទៅលើការដាក់ឲ្យនឹងនំរបស់ឪពុកម្តាយឧទាហរណ៍ថាកូនហេតុអីបានចេះភោកូនចេះភោមកពីរស្ទិលស្ទិលគ្រប់ក្រងរបស់ម្តាយហី អញ្ចឹងនៅក្នុងបើយើងសង្កេត style ណា style គេថារបៀបរបៀបនៅក្នុងការគ្រប់គ្រងកូនចៅមានអ្នកខ្លះគាត់ថាគាត់ដាក់បញ្ជាគាត់ដាក់ជាកំណត់គាត់គាត់ថាបើសិនជាអត់ធ្វើអញ្ចឹងតាមគាត់ទេគឺថាគាត់នឹងវាយគាត់នឹងអីអញ្ចឹងណាមានន័យថាឪពុកម្ដាយបែបអញ្ចឹងបើ style ធ្វើការអញ្ចឹង style ដឹកនាំកូនអញ្ចឹងដល់ពេលលទ្ធផលវាចេញចេះអញ្ចឹងអាកន្លែងនឹងដែលខ្ញុំពិតជាចង់ឲ្យឪពុកម្ដាយទាំងអស់ អឺត្រូវដឹងអាចំណុចហីអាកន្លែងហ្នឹងយើងទាំងអស់គ្នាមិនសូវដឹងដូចអ្នកដែលស្ rawValue ជ្រៀវផ្នែកខាងចិត្តសាសនៃការអភិវឌ្ឍក្មេងព្រោះហើយលោកស្រីតេសិនចន្ទដែរប្រហែលជាអាចមានដំណំទៅនឹងច្រើនអញ្ចឹងប្រហែលនឹងអាចថែមកន្លែងហឺហាក់បីដូចជាបើយើងដូចជាស្មូនគេហៅថាស្មូនដែលគាត់ធ្វើឆ្នាំងពេលដែលគាត់ធ្វើដៃអញ្ចេះច្របាច់អញ្ចេះទៅចាញ់ក្អម ពេលទៅគាត់រៀងដៃរៀងលែងជាចេះទៅវាចេញហាក់បីដូចជាចេញឆ្នាំងអញ្ចឹងមានន័យថាឪពុកម្ដាយត្រូវប្រយ័ត្នកន្លែងហ្នឹងតើចង់ធ្វើក្អមឬក៏ចង់ធ្វើឆ្នាំងហើយបើចង់ធ្វើក្អមយកដៃទៅដាក់ប្រមឹកអញ្ចឹងកន្លែងហ្នឹងខ្ញុំជឿថាត្រូវការសិក្សាច្រើនហើយបងប្អូនត្រូវដឹងថានៅពេលដែលបង្កើតកូនមកគឺហាក់បីដូចជាកងចុះកងត្រាចុះកងត្រាមានន័យថាយើងបានคลายទៅជាម្ដាយឬក៏ជាជាឪពុក ហើយកូនរបស់យើងតាមពិតក៏មានកងត្រាដែរបើថ្ងៃនេះយើងនិយាយអំពីមតាយត្រូវឬក៏ឪពុកនឹងត្រូវចោះកងត្រាហើយកងត្រានេះมันអាចចង់និយាយថារំលោភបានទេកាលណារំលោភយើងមានបញ្ហាយើងមិនមែនជាឪពុកមន្តាយដែលប្រកបតရားគេហៅថាមនុស្សគេជឿຕົកចិត្តបានណាណាកាលណាយើងគេហៅ break អាកងត្រាហ្នឹងបាទរំលោភលើអាកងត្រាហ្នឹងគឺយើង มันអាចត្រូវបានគេទុកចិត្តបានអញ្ចឹងបងប្អូនមុននឹងបង្កើតកូនសង្ឃថាស្វាទោខ្ញុំគេថាសម័យអនាគតឬក៏យ៉ាងណានេះសង្ឃថាត្រូវតែមាន license វិញព្រោះវាតកតងទៅនឹងជីវិតតកតងទៅនឹងអនាគតជីវិតមនុស្សរាប់បើសិនជាកូនមួយជីវិតម្នាក់ហើយជីវិតម្នាក់នឹងទៅប៉ះពាល់មនុស្សច្រើនទៀតព្រោះគាត់នឹងទៅរៀបការទៅនឹងបង្កើតកូនទៀតហើយបើសិនជាមានកូន5បងប្អូនគន់លមើលទៅ ជីវិត៥បូកនិងជីវិតប្រិពន្ធរបស់គាត់បូកនិងជីវិតកូនគាត់ដូច្នេះយើងអាចលេងលេងបកើតលេងឯបាទភាកចឿនបងប្អូនមិនអាចបង្កើតកូនលេងឯមុននឹងបង្កើតកូនត្រូវតែយល់ដឹងអំពីតាំងពីពោពុះទៅបាទតាំងពីពោពុះទៅត្រូវញ៉ាំអីមិនញ៉ាំអីពេលដែលកូនកើតមកត្រូវការអប់រំបែបមិនដូច្នេះខ្ញុំគិតថាដើម្បីคลายទៅជាអ្នកដែលចេះកងត្រាដល់ល្អ គ <laughs> <Pokémon> <laughs> ឺបងប្អូនត្រូវតែស្វែងយល់ច្រើនមែនទែនបាទនិយាយចឹងមិនចង់បញ្ឈប់បងប្អូនអត់ឲ្យបង្កើតកូនទេយើងនៅតែបង្កើតប៉ុន្តែយើងទទួលខុសត្រូវជាងមុនយើងរៀនសូតឲ្យបានច្បាស់លាស់ជាងមុនពីព្រោះវាតេកតងទៅនឹងជីវិតយើងមើលការរៀនបើកប ò វាតេកតងទៅនឹងជីវិតដូច្នេះហើយបានជាគេឲ្យយើងនឹងមាន license គេហៅថាមានសញ្ញាបត្រអីត្រឹមទៅបានបើកប ò អីត្រឹមទៅបានគេឲ្យបើកប ò អញ្ចឹងបាទអញ្ចឹងបង្កើតកូនបង្កើតកូនវាជារឿងមួយធំជាងបើកបអទៅទៀតអញ្ចឹងបងប្អូនគួរតែមានគេហៅថាបានបង្កើតកូនប៉ុន្តែទីទុទៅគេអត់ធ្វើទេតែខ្ញុំចង់ឲ្យបងប្អូនដាក់នៅក្នុងចិត្តបងប្អូនបានស្ដាប់នៅក្នុងកម្មវិធីនេះគឺត្រូវសិក្សារៀនសូត្រឲ្យបានច្រើនមុននឹងបង្កើតកូនហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចចូលរួមនៅក្នុងតំបន់នេះខ្លះដែរទៅអនាគតប្រហែលជាមានវគ្គដែលតកតងទៅនឹងធ្វើម៉េចបាទ parenting នឹងការដែល ឆ្លៃទៅជាឪពុកម្ដាយដល់ល្អដល់ដឹកចាស់កងត្រាហើយទទួលខុសត្រូវបើហើយអាចនឹងមានវៈនឹងនៅក្នុង Home Education ក៏ថាបានបាទសុំសុំប៉ុណ្ណឹងចុះបាទសូមអរគុណអរគុណច្រើនចំពោះលោកគ្រូកុំអឿនដែលបានចូលរួមចែកទំលែកតពូនទៅនឹងភៀបសំខាន់របស់ឪពុកម្ដាយជាពិសេសគឺมันអាចបង្កើតកូនលេងទេ ត <Ce> <and> <grew> <laughs> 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 ែបង្កើតកូនដោយមានការចោះកង់ត្រាយ៉ាងច្បាស់លាស់ហើយបើល្អទៀតគឺត្រូវតែមាន লাই សិនទីមុននឹងអាចបង្កើតកូនខ្ញុំគិតថាវាជាអឺមេរៀនឬក៏ជាបទពិសោធន៍មួយដែលល្អដែលអាចនិយាយបានថាត្រង់តែបើកឡានគឺយើងទៀមទីឲ្យមាន লাই សិនទៅហើយចោះមុំតែបកកើតមនុស្សណា យើងបើកឡានខ្លាចប៉ះប៉ល់គេគឺយើងត្រូវមាន license ចោះមុមតែបកើតមនុស្សទៀតនោះតើមានរឿងអីខ្លះដែលយើងត្រូវតែដឹងឬក៏ត្រូវតែយល់អូខេចោះចំពោះលោកស្រីទិវច័ន្ទដេញវិញមានហេតុនឹងផលអ្វីខ្លះដែលលោកស្រីអាចបញ្ជាក់ថាពុកមដាយគឺជាអ្នកដឹកនាំសុំជឿចាសសូមអរគុណចាសអឺតេតតងជាមួយនឹងប្រតិបត្តិរបស់យើងតែម្ដងចាសអ្វីដែលលោកគ្រូឲ្យមានចំណាប់អារម្មណ៍តបនោះនេះគឺ ម uh, <swead> e uh, uh, e ja, ានហេតុនឹងផលអ្វីដែលថាពុកម្ដាយគឺជាអ្នកដឹកនាំយើងខ្ញុំសូមអរគុណលោកគ្រូដែលលោកគ្រូបានលើកដោយសារនេះជាស្អីអ្វីដែលនៅក្នុងចិត្តនេះខ្ញុំយូរហើយដែរចាចំណុចសំខាន់ដែលលោកគ្រូថាគួរតែមាន license ហ្នឹងចាអញ្ចឹងនេះខ្ញុំសូមចាប់ដើមហើយនឹងចូលដល់អ្វីដែលលោកគ្រូបានលើកឡើងចាអ្នកដឹកនាំអញ្ចឹងយើងនិយាយពីអ្នកដឹកនាំចាពាក្យថាដឹកនាំមានន័យថាអ្នក ម្នាក់ដែលគេប្រមឲ្យដឹកនាំគេទៅរកអវ័យដែលល្អប្រសាចាភ្លឺថ្លារុងរឿងអញ្ចឹងបើ পট មថ្ងៃនោះវាពិតហ្មងវាកាត់ឡើងជាធម្មជាតិហ្មងជាអ្នកដឹកនាំរបស់កូនកូនបើតាមធម្មតាបើយើងចង់ដឹកនាំអ្នកដតីលុះត្រាតែយើងមានសមត្ថភាពមានតួនាទីឬក៏យើងបង្កើតស្ថាប័នណាមួយឲ្យជ្រើសរើសគេមកហើយយើងដឹកនាំគេក៏ប៉ុន្តែនៅពេលដែលយើងជាឪពុកម្ដាយវិញ អឺ maintainer ដែលលោកថានឹងត្រូវឲ្យមាន license ហ្នឹងណាអនាគតទៅចាប៉ុន្តែបច្ចុប្បន្នហ្នឹងឲ្យតែយើងបកកោនមួយពឹបមកគឺយើងបានខ្លាយទៅជាអ្នកដឹកនាំរបស់កូនយើងហើយចាអញ្ចឹងយើងថែទាំបីបាច់ប្រដៅបង្រៀនគេឬក៏រុញគេប្រាប់ឲ្យគេធ្វើរឿងអីរឿងអីគឺនៅលើយើងទាំងអស់ដែលជាប្រពំដៃគ្មានតែកាត់មក តាំងពីនៅក្នុងពោះនិយាយទៅម្ដាយឲ្យអានសភៅអានភៅជាមួយម្ដាយហ៊ានតែម្ដាយនឹងផឹកស្រាជក់បារីញ៉ាំអីគឺញ៉ាំជាមួយម្ដាយទាំងអស់គឺគាត់អត់មានរបៀបថានេះគឺជាភៀបជាអ្នកដឹកនាំពីកំណើតតែម្ដងដែលយើងជាពុកម្ដាយគេហ្នឹងណាយើងបានទទួលភៀបជាអ្នកដឹកនាំពីកំណើតទៅលើកូនដែលយើងបានបង្កើតហ្នឹងតែម្ដងគ្នាអត់មាននិយាយទៅអ្នកដឹកនាំនេះគឺជាអ្នកដឹកនាំពីធម្មជាតិហើយគឺជាអ្នកដឹកនាំដែលដូចថាជាអំណាចដូចស្ទើរតែដាច់ខាត លើកឡើងតម្បៀនក្មេងខ្លះឥឡូវដែររត់ចេញពីពុកម្ដាយណាស្ទើរតែដាច់ខាតថាអ្នកឯងជាកូនខ្ញុំអ្នកឯងត្រូវតែព្រមទទួលនៅក្រោមការដឹកនាំរបស់ខ្ញុំតែម្ដងនិយាយទៅចាវាជាធម្មជាតិវាស្ទើរតែជាដាច់ខាតដែលយើងមានសិទ្ធិនឹងមានឋានៈនឹងចានៅក្នុងការដឹកនាំកូនដែលយើងបង្កើតមកអញ្ចឹងដោយលោកគ្រូមានប្រសាសន៍មកអញ្ចឹងគឺថាដូចនេះហើយអ្នកដឹកនាំតាមធម្មតាអ្នកដឹកនាំនៅក្នុងស្ថាប័នផ្សេងៗនៅកន្លែងផ្សេងៗទាំងអស់លុះត្រាតែមានសមត្ថភាព ជាលុះត្រាតែខ្លួនឯងបង្កើតស្ថាប័ននឹងមកបានបានដឹកនាំអញ្ចឹងលោកក៏លោកគ្រូក៏បានបជាដែរមាញ់ថាអញ្ចឹងគួរតែមានដាស់បៃដាស់ទាំងអស់ហ្នឹងណាត្រូវដឹងថានៅពេលដែលឲ្យតាហ៊ានយើងបង្កើតកូនគឺយើងខ្លាចទៅជាអ្នកដឹកនាំហ្នឹងឯងដូចនេះត្រូវតែកសាងសមត្ថភាពនិងគុណភាពផ្ទាល់ខ្លួនឲ្យបានឲ្យបានសមរម្យសិនឲ្យមានកម្រិតណាមួយដែលលោកគ្រូថាគួរតែមានវិញ្ញាបនបត្រណាសម្រាប់នឹងខ្ញុំនឹងខ្ញុំគាត់ថាអញ្ចេះមនុស្សដែលខ្លួនឯងមិនកើតគ្មានសមត្ថភាពมันគួរបង្កើតគេមកទេ ច <Sess> ាំបประกาศមនុស្សមកហើយយើងគ្មានសមត្ថភាពនៅក្នុងការដឹកនាំគាត់គ្មានសមត្ថភាពនៅក្នុងការចិញ្ចឹមបេបัត្រថៃភាសាគាត់ឲ្យបានត្រឹមត្រូវមានន័យថាយើងបាន បកបញ្ហានៅក្នុងគ្រួសារយើងបកបញ្ហានៅក្នុងសង្គមយើងពួកយើងអត់មានសមត្ថភាពនាំគ្នាឲ្យទៅរកផ្លូវល្អហើយបង្កើតគ្នាមកអញ្ចឹងដូចបង្កើតបញ្ហាឲ្យខ្លួនឯងកាត់បញ្ហាឲ្យគ្រួសារនាំកាត់បញ្ហាឲ្យសង្គមចាអញ្ចឹងយើងគួរតែទៀមទីឲ្យមានសមត្ថភាពណាមួយកំធំកម្រិតទៀបណាមួយយ៉ាងយ៉ាងយ៉ាងមីនីមមក៏មានប៉ុណ្ណឹងដែរទើបយើងគួរតែបង្កើតមនុស្សមកចាអញ្ចឹងដោយសារអីដូចនាងខ្ញុំបានលើកឡើងពីដើមអញ្ចឹងគឺជាអ្នកដឹកនាំពីធម្មជាតិតែម្ដងចាចា បាទអរគុណលោកស្រីតឿច័ន្ទដេតអាចថាស្របគ្នាអាចថារៀងផ្ទុយគ្នាបន្តិចម្នាក់ថាតើតើគួរមាន license ឬក៏មាន contract សិនមុននឹងធ្វើការដឹកនាំឬក៏បង្កើតកូនម្នាក់ទៀតថាធម្មជាតិហ្មងគឺបាច់ចាំបង្កើតបាច់ចាំមានសមត្ថភាពគឺត្រូវតែដឹកនាំហ្មង ហើយខ្ញុំក៏សិក្សារកឃើញដែរថារឿងហ្នឹងវាពិតជឿមិនមែនជារឿងលេងធម្មតាហ្នឹងវាតកតងដូចជារឿងថាពេលដែលយើងនាំគ្នាបង្កើតគ្រួសារដល់ក៏យើងបង្កើតកូនគឺជាយើងទៅទទួលយកអាសញ្ញមិនដឹកនាំពីទេវតាឲ្យមានន័យថាយើងមានតែពាក្យមួយគត់គឺដឹកនាំជោគជ័យបើសិនជាបរាជ័យគឺយើងនឹងខ្លួនឯងបរាជ័យបើយើងជោគជ័យគឺជោគជ័យហើយបើនៅក្នុងក្រុមហ៊ុនយើងអាចដូរបានប៉ុន្តែកូន ព <chat> ្រឹកមិនអាចដូរបានទេណាកើតមកហើយចង់ដូរកូននេះគឺវាវិបាកមែនតើហើយចង់ថែមត្រនលោកគំអឿននោះបានតមួយផងត្រនចាញ់ពីរផងគឺក៏មិនងាយស្រួលដែរអូខេខ្ញុំគិតថានេះក៏ជាចំណុចនៃការចាប់ដៅមួយដែលពុកមណាយទាំងឡាយអាចស្វែងយល់គឺក៏ពិចារណាទិសសំណួរបន្តខ្ញុំចង់ឲ្យស្វែងយល់បន្ថែមបន្តិចពីព្រោះការសិក្សាយើងរកឃើញលើលោកយើងនេះគឺ ការដឹកនាំដែលមានភេបជាអពុកមណាយ្នឹងគឺក៏ក្ពងខ្ពស់ណាស់ដូចជាយើងអាចនិយាយបានថាជីវរមន្ទី7លោកឬឃើញភេបជាអ្នកដឹកនាំដែលភេបជាអពុកមណាយនេះជាពិសេសសម្ដីឬក៏បរសាសដែលគេចងចាំគ្រប់គ្នានោះគឺថាទុកវេទនារបស់រាសគឺជាទុកវេទនារបស់ព្រះអង្គគឺមានតែភេបជាអពុកមណាយទេដែលអាចយល់ថាសុខទុក្ខរបស់កូនគឺជាសុខទុក្ខរបស់អពុកមណាយ ហើយនៅលើលោកយូនីសក៏ដូចគ្នាដែរមនុស្សដែលកម្ពុជាមនុស្សដែលអស់ចាคล้ายទៅជាបៃតាជាតិคล้ายទៅជាមេតាជាតិដូចជាព្រះមហាកវីរៈខ្សាត់របស់យើងហ្នឹងអញ្ចឹងគេគេឲ្យរหัสសនាមថាព្រះបៃតាជាតិនេះហ្នឹងគឺភៀវខ្ពងខ្ពស់បំផុតคล้ายទៅជាបៃតាឬក៏អពុករបស់ប្រទេសឯមួយហើយដូចជានៅផ្សេងផ្សេងដូចជាមាដរតេលីសាឬក៏លីខ្វាន់យូអញ្ចឹងគេឲ្យងាយរหัสសនាមអញ្ចឹងទៅចុះក្នុងនេះនេះខ្ញុំចង់ឲ្យនិយមមកនៃ clay បន្តិចហើយបង្កើត នេះភាពខុសគ្នាមួយតាមការយល់តែម្ដងມັນទឹកថាត្រូវឬខុសប៉ុន្តែតើវាគ្មានតាំងពីរឲ្យនិយមនៃថាម៉េចថាអពុកមិនដាយពាក្យថាអពុកមិនដាយមួយហ្នឹងតើឲ្យនិយមនៃថាម៉េចហើយទី2សូមឲ្យខាងប្រុសខាងតํานាងជាអពុកហ្នឹងថាតើភាពជាអពុកហ្នឹងវាម៉េចហើយខាងស្រីអាចជួយបើយល់បន្ថែមថាភាពជាម្ដាយហ្នឹងម៉េច បន្លើលោកការដឹកនាំក៏មានតើពីនឹងពីច្រើនខ្មែរដឹកនាំລະបៀបជាភៀបជាមេដាតេបតៃឬក៏យើងហៅថាមេចិនគឺລະបៀបជាបៃតាតេបតៃដែលយើងឲ្យថាតកូលខ្សែខੰងពុកឬក៏ប ндай អញ្ចឹងមិនកើតរឿងខុសត្រូវថននៅជាការពងរីកការយល់មួយសម្រាប់ផតតោនិយមនៃឪពុកមដាយយ៉ាងម៉េចហើយភៀបជាឪពុកគឺយ៉ាងម៉េចហើយភៀបជាមដាយនឹងគឺយ៉ាងម៉េច យើងសូមអញ្ជើញពីខੰងមេដាមុនលេឌីហ្វអរគុណលោកគ្រូនិយមន័យរបស់ឪពុកម្ដាយបើតាមធម្មជាតិដល់នាងខ្ញុំបានស្រាយជ្រាបអីទេចានាងខ្ញុំមើលឃើញរយៈស្ដែងថាឪពុកម្ដាយគឺជាអ្នកដែលនិយាយពីសមត្ថភាពទៀតដែរមានសមត្ថភាពប្រកប កូនមកបានខ្ល้ายជាពុកម្ដាយគេហើយមានន័យថាយើងពេញវ័យចាទាំងខាងប្រុសខាងស្រីអាចបន្តពូជមកបានកាត់ចិញ្ចិជាកូនហើយយើងទៅយើងបានខ្ល้ายជាពុកម្ដាយគេហើយឲ្យពុកម្ដាយនឹងមានតួនាទីនិងភារកិច្ចចម្ពោះជីវិតដែលយើងបង្កើតមកហ្នឹងចាចម្ពោះកូនយើងហ្នឹងអញ្ចឹងពេលដែលយើងបង្កើតមនុស្សមកបង្កើតកូនមកហ្នឹងតួនាទីភារកិច្ចរបស់យើងជាចម្បងចម្បងដែរអ្នកណាក៏បានដឹងដែរចាគឺយើងត្រូវតែអឺ ចិនចឹមគេឲ្យរស់ចាឲ្យមានសុខភាពល្អចាអញ្ចឹងពេលដែលគេបានរស់ហើយអញ្ចឹងរស់តែរូបកាយទេយើងត្រូវមានតួនាទីភារកិច្ចចិនចឹមចាត់គំណិតរបស់គេទៀតចាអញ្ចឹងបរៀនបហាត់អបរំចារហូតដល់អបរំជាបឋមនៅក្នុងគ្រួសារហើយដល់អាយុដែលគេត្រូវតែពិភពលោកគេបង្កើតជាសាលាហ្នឹងដល់ដល់អាយុដែលត្រូវបញ្ជូនទៅសាលាហ្នឹងបញ្ជូនទៅសាលាចិនចឹម៣បាច់ថែទាំអបរំផ្ដល់នៅ អាយុទាំងអស់អប្រົມចាំបាច់បាច់ថែទាំហ្នឹងគឺយើងខ្លួនឯងហ្មងជាពុកជាម្ដាយហ្នឹងគឺត្រូវររសម្រាប់គេហ្មងគេកើតហ្មងគេអត់មានទូនិតិភារកិច្ចអីចាំចាំខ្លួនគេទេហើយគាត់ទាន់មានទូនិតិភារកិច្ចអីអប្រົມខ្លួនគេដែរទាល់តែដល់អាយុណាមួយចាអញ្ចឹងតែយើងគឺធ្វើអាហ្នឹងលរហូតបើមិនជានៅក្នុង អរប្រចាំប្រទេសចាដែលមិនមែននៅអាស៊ីនោះគឺថាត្រឹមតែ18ឆ្នាំកូននឹងគេអាចមានទួលនីតិពលកម្មសម្រាប់ខ្លួនគេហ៎ចាគេអាចមានសេរីភាពពេញលិញលក្ខណៈនៅក្នុងការកំណត់ជោគវាសនារបស់ខ្លួនគេតែម្ដងតែបើនៅអាស៊ីឬក៏នៅប្រទេសកម្ពុជាយើងម្ដាយឪពុកចិញ្ចឹមហើយនឹងមានសិទ្ធទួលនីតិពលកម្មល َهُ ដល់កូននឹងបានរៀបការគេកសាងគ្រួសារគេថ្មីគេបង្កើតកូនឲ្យគ្រួសារខ្លះគេ លោកន <clar ៅតែមានទ <clar ួលន <clar ីតិភេរកិច្ចមើគ្រួសារហ្នឹងហើយមើកូនចៅហ្នឹងតទៅទៀតចាអញ្ចឹងទួលនីតិភេរកិច្ចហ្នឹងអាស៊ីហ្នឹងដូចវែងឆ្ងាយជាងនៅខាងបែកប្រចាំប្រទេសអឺរ៉ុបផងចាអញ្ចឹងគឺនេះគឺជាឪពុកម្ដាយចាអឺខ្លួនឯងជាម្ដាយចាភៀជាម្ដាយចាអូខេអញ្ចឹងតកតងជាមួយនឹងភៀជាម្ដាយហ្នឹងឪពុកហ្នឹងការពិតគឺមានអវ័យវ័យដូចគ្នាតែต่างអស់ទេគ្រាន់តែដោយសារតាមធម្មជាតិណាម្ដាយលោកមានលោកមាន តំនឹងធ្ងន់ជាងខាងបរោះដោយសារតែលោកគឺជាអ្នកទុកកូនក្នុងនៅក្នុងខ្លួនលោក9ខែ10ថ្ងៃនៅពេលដែលចេញមកលោកមានធម្មជាតិផ្ដល់อาหารដល់កូននឹងបានដល់3ឆ្នាំនោះចា2ឆ្នាំទៅ3ឆ្នាំចាគ្រាន់តែថាមួយឆ្នាំ6ខែឡើងអីមានอาหารបន្ថែមអីទេលោកមានอาหารពីធម្មជាតិទៀតហើយនៅពេលដែល a purpose មាននៅក្នុងខ្លួនគាត់អញ្ចឹងទៅអញ្ចឹងអារម្មណ៍និងមโนសេចក្តីចេតនារបស់គាត់នឹងហើយណាមួយធម្មជាតិជាស្ត្រីផងមានការជាប់តាក់តងដូចជាស្្អិតខ្លាំងជាងស្តិសម្បញ្ញាញញាននិង អារម្មណ៍បោកមនុស្សនឹងវាជាប់គ្នាគ្រាន់តែច្រានជាងបរោះក៏ប៉ុន្តែតាមពិតទៅទួលនីតិភេរកិច្ចរបស់លោកឪពុកនឹងក៏ខ្លាំងដែរនៅពេលដែលអ្នកម្ដាយពើពោះលោកឪពុកត្រូវតែរកចំណូលរកអីចិញ្ចឹមបីបាច់ទាំងពីរអ្នកចាទាំងម្ដាយផងទាំងកូននៅក្នុងពោះផងហើយមើលថែទាំការពីអញ្ចឹងភាកច្រើនម្ដាយស្រឡាញ់ថែទាំឪពុកស្រឡាញ់ការពី និងរោគសេដ្ឋកិច្ចមកចូលតាំងពីសម័យសង្គមដើមតំតែលើមានការអភិវឌ្ឍសត្រីក៏រោគសេដ្ឋកិច្ចដែរអញ្ចឹងពួកយើងទាំងពីរមានការចាំមានភាពសំខាន់នឹងការចាំបាច់គ្រាន់តែមានខុសផ្ល ্লাই គ្នាតែបន្តិចបន្តួចចា៎បាទអរគុណច្រើនចុះលោកគ្រូខាងកុំអឿនវិញមើល Home Education នេះមានគំនិតចង់រៀបចំឲ្យមាន Parenting នេះទៀតឥឡូវនឹងស្អីជា Parent ហើយស្អីជា Father អគុណញ៉ានខ្ញុំក៏តាអ្វីដែលលោកស្រីជឿចន្ទដេតបានលឹកខាងដើមនេះខ្ញុំអាយុភាទៅអញ្ចឹងទាំងអស់ហើយណាគឺ معنات ចង់ចុចកលឹះបន្ថែមបន្តិចបន្តិចតកតងទៅនឹងបើយើងនិយាយនៅក្នុងការគ្រប់គ្រងស្ថាប័នមួយវាមានគេហៅថាភីបជាអ្នកដឹកនាំហើយនឹងគេហៅថាការគ្រប់គ្រងឬក៏អង់គ្លេសថា leadership ហើយនឹង management អញ្ចឹងយើងមើលបើយើងមើលទៅហាក់បីដូចជាមាដាយ គាត់ដាក់តួជាជា leadership ចរនជាងបងបោះអែលខុសត្រូវអីមិនគាត់ទៅហាក់បីដូចជាទៅលើគេហៅថាអារម្មណ៍ emotion ចរនជាងដូចប្រើ leadership ចឹងដល់ពេលឪពុកវិញដូចជាគាត់ប្រើ rule ប្រើច្បាប់ក្បួនខុសថាខុសត្រូវថាត្រូវហើយខ្ញុំឃើញថាឪពុកភិកចរនដាក់តួនីតិជា management បាទជាការគ្រប់គ្រងហ្នឹងហើយវាសំខាន់មែនសំខាន់ណាហើយខ្ញុំលើកទៅចាំខ្ញុំទៀតដែរការខ្ញុំក្នុងទី8អឺ ទៅពេលយកគេអាចទៅយียมយប់ចាហើយដល់ពេលទៅយียมយប់យប់ឡើងទៅលួចមើកွန်ហើយអាកွန်ហ្នឹងវាដល់ហើយខ្ញុំមានកង់មួយធ្នាក់ទី8ណាចាមានកង់មួយរៀងស្អាតគួសសមដែរជីកទៅអត់កើតដូចស្ះគ្នាច្រើនពេកអញ្ចឹងយើងຕົកនៅຕົកនៅសាលាហើយនាំគ្នាដើរទៅ3 4គីឡូទៅមើរឿងនៀរឿងដងស្ទឹងទឹកភ្នែកដល់ពេលត្រឡប់មកវិញបាត់កង់ ទឹកភ្នែកទឹកភ្នែកតូលភ្លឺបាទទឹកភ្នែកតូលភ្លឺរឿងហ្នឹងខ្ញុំចង់លើកឡើងចេះនៅពេលដែលបាត់ហើយឪពុកខ្ញុំក្នុងនាមជាឪពុកគាត់ប្រើ management គាត់តើហ្អែងទៅធ្វើតិហានសំដោះខ្ញុំបើពាកស៊ីនរបស់គាត់ហ្អែងទៅធ្វើតិហានហ្អែងប្រហែសអីហិងចឹងទៅដល់ពេលម្ដាយអត់ទេកូនចាំមើលម្ដាយដេញតង់ទីនអីចឹងទៅដើម្បីពេញកង់មួយទៀតហើយជាការពិតមែនបាទអ្នកម្ដាយបានទៅពេញកង់ធ្វើជាមេតង់ទីនហើយបាន បន <preachers> <laughs> ្តក so ារស <that> ិក네្សារៀនសូត្រអញ្ចឹងទៅបើអញ្ចឹងខ្ញុំឃើញថាផ្ការស្រឡាញ់របស់ពួកម្ដាយមានដូចគ្នាប៉ុន្តែស្ទិលខុសគ្នាខ្ញុំហឹងហើយថាសម្ដីដែលថាហ្អែងនៅធ្វើតេហ៊ានហ្នឹងមិនមែនជាសម្ដីស្អប់ទេគឺជាស្ទិលរបស់ឪពុកបាទអញ្ចឹងបងប្អូនទាំងឡាយដែលមើលនៅក្នុងនេះដែលជាកូនកុំស្អប់ឪពុកខ្លួនឯងព្រោះស្ទិលគាត់តែអញ្ចឹងស្ទិលបារោះហ្នឹងគឺកាចគឺគឺចង់និយាយថាស្រឡាញ់មិនដែលឲ្យដឹងចិត្ត អឺនៅក្នុងហ្នឹងខ្ញុំជាថាបេះដូងគាត់ក៏ចាញ់ឈាមដែរនិយាយពាក្យហ្នឹងមែនបណ្ដាអឺគាត់គាត់ខ្លាចទៅមែនទេដែរអឺប៉ុន្តែបើខ្ញុំទៅទាហានមែនចូលផ្កាយមួយផ្កាយពីរដែរណាអឺតែក៏មួយយ៉ាងដែរតាមប៉ុទៅណាអញ្ចឹងបាទអញ្ចឹងមានន័យថាខ្ញុំមើលទៅឪពុកម្ដាយនេះគឺជាកេះហៅថាដូចអវ័យមួយដូចបើថាផ្ទះមានដបូលហើយនឹងមានអឺ អញ្ចឹងបាទផ្ដាល់នៅភៀបកក់កដៅហើយទាំងពីរហ្នឹងគឺសំខាន់ធាតទាំងពីរហ្នឹងសំខាន់ໃນក្នុងការគ្រប់គ្រងស្ថាប័នដូចគ្នាដែរបើយើងមានតែលីដ ership ក៏អត់កើតដែរត្រូវមាន management បាទអញ្ចឹងហើយបានជាប្រហែលជាអញ្ចឹងបានធម្មជាតិតម្រូវឲ្យមានប្ដីហើយនិងប្រពន្ធរៀបការជាមួយគ្នាដើម្បីបង្កើតនៅភៀបកក់កដៅដើម្បីបង្កើតនៅកូនចៅឲ្យធ្វើមុខបដិបត្តិឲ្យ កូនចៅចំនួនក្រួយនឹងកាន់តែប្រសើរទៅប្រសើរទៅហើយខ្ញុំជឿថានេះគឺជាបំណងមួយរបស់រដ្ឋាភិបាលនេះដែរថាតើក្នុងនាមជាឪពុកម្ដាយតើយើងដឹកនាំកូនចៅបែបម៉េចដើម្បីឲ្យកាន់តែប្រសើរឡើងដើម្បីឲ្យមានសុភមង្គលអញ្ចឹងខ្ញុំអាចនិយាយបានថាជីវិតរបស់យើងបើយើងបោកទូទាត់លួតស ாய் តាំងពីដើមមកទល់ឥឡូវថាយើងកំពុងធ្វើដំណើរទៅរកភាពល្អឬក៏ភាពដណ្ដាបជាងមុន បើយើងចង់ដឹងរឿងហ្នឹងយើងមើលទៅលើថាតើយើងរងថ្ងៃហ្នឹងយើងមានសុភមង្គលជាងមុនយើងមានសុខភាពជាងមុនឬក៏យើងពិបាកជាងមុនបើយើងមើលទៅយើងល្អជាងមុនយើងសង្គមយើងកំពុងដើរទៅរកភាពប្រសើរជាងមុនឥឡូវយើងមើលសម័យ Covid នេះទៅសំឡាប់មនុស្សជាការពិតហើយសំឡាប់មនុស្សឆ្លើនគួរសមហើយប៉ុន្តែបើប្រៀបធៀបទៅនឹងសម័យ1800នោះគឺសំឡាប់ គេហៅអត់ធំហ្នឹងជាជំងឺអត់ធំហ្នឹងសំឡាប់មនុស្សមួយភាគ3លើពិភពលោកប៉ុន្តែឥឡូវនេះគឺយើងបានការពារបានមួយចំនួនធំបាទហើយយើងឥឡូវយើងអត់ខ្លាចដើទៅណាខ្លាចកັບចាក់បាញ់គ្នាការពារមុនគឺថាមនុស្សដែលគេសំឡាប់ហ្នឹងគឺសំឡាប់ដោយរំសេវណាប៉ុន្តែឥឡូវយើងពាក្យចិនយើងសំឡាប់ដោយក្របស្ករឯងខ្ញុំមានន័យថាក្របស្ករទេដែលធ្វើឲ្យយើងស្លាប់បងប្អូនទាំងអស់គ្នាណែញ៉ាំអា ញ៉ាំអាគ្រឿងពេទ្យសជាដាក់ផ្អែម100%អាក្លៅដាក់120%អញ្ចឹងកັບពីចំនួនមុនស្លាប់ដោយសារគ្រឿងរំសាយឥឡូវនេះស្លាប់ដោយសារក្រពះស្គរហៃអញ្ចឹងមានន័យថាជីវិតប្រសាជាងមុនបន្តែយើងចង់និយាយថាតើក្នុងនាមជាឪពុកម្ដាយនេះដែលប្រើមេនេ জমেন্ট ហើយនិងលីដឺ ships ចូលគ្នានេះតើយើងចង់នាំកូនចៅយើងទៅណាបាទនេះវាជាអាចជាសំណួរបន្តទៀតតាមមើលបាទសូមសូមអរគុណបាទអរគុណច្រើនលោកគ្រូកំអឿនមានន័យថា លោកបានជាយមពុកម្ដាយគឺជា leader បုတ်នឹង manager ហើយលោកបាន define ថាអ្នកដឹកនាំគឺម្ដាយហើយ manager គឺឪពុកហើយអញ្ចឹងចង់ដឹងថាភៀបជាឪពុកយ៉ាងម៉េចភៀបជាម្ដាយម៉េចតើមើល leader នឹង manager ហើយខ្ញុំជឿថារឿងនេះក៏មានអាចថានឹងមាន debate កើតឡើងថ្ងៃណាមួយមិនបោះពេលខ្លះគេថាអត់ទេឪពុកទេជា leader មកដាក់ជា manager ហើយ leader មនីជជនទីទៀតទៅ debate នេះទៀតថា leader ល្អជាង manager ហើយ manager ទៅក៏ល្អជាង leader អត់ទេអត់ហើយទេអរគុណនៅក្នុងរឿងដែលខ្ញុំបានសួរតើតូននឹងភាពជាឪពុកម្តាយឬក៏ឲ្យនិយមន័យឪពុកម្តាយនេះ ពីព្រោះយើងបានរកឃើញតេតទូលនៃការដឹកនាំក៏ដូចជាពាក់ព័ន្ធនៅពងមដាយនឹងវាមានរឿងមួយទៀតដែលកំពុងតែកើតឡើងជាសិនសិធិវដែរមានអ្នកដែលជាអពុកមដាយហើយតែត្រូវបានកូនឬក៏អ្នកតេជោតប្រកັນថាគ្មានភាពជាអពុកមដាយអញ្ចឹងជាការកត់សម្គាល់របស់វាក្រុមទាំងពីរយើងមិនចោតប្រកັນថាអញ្ចឹងទៅវាត្រូវឬក៏ខុសទេប៉ុន្តែតាមការកត់សម្គាល់ឬក៏ការយល់របស់វាក្រុមតើ អពុកម្ដាយយ៉ាងមិនដែលគាត់គ្មានភាពជាអពុកម្ដាយសុំរៀងធ្ងន់បន្តិចប៉ុន្តែយល់ជឿថាវាជារឿងសំខាន់ដើម្បីដាស់សតិអារម្មណ៍ឬក៏ការយល់ដឹងមួយចំនួនដែលសំខាន់សុំជឿពីលោកមុនបាទបាទសុំសុំអរគុណបងខ្ញុំគិតថាសំណួរនេះក៏សំខាន់ដែរដែលថាដូចខ្ញុំបាននិយាយខាងដើមអញ្ចឹងថាកាលណាបង្កើតគេមកមានន័យថាចោះកងត្រាកាលណាចោះកងត្រាត្រូវបំពេញឲ្យតាមកងត្រា ចឹងកងត្រារបស់ឪពុកអ្នកម្ដាយគឺដូចមិញចឹងបាទលោកស្រីទេវចន្ទដេតបានលើកឡើងចឹងមានន័យថាផ្ដាល់អាហារហូបចុកគឺដាក់នៅឯទាំងអស់មកកំ ਲੇ ហ្នឹងចឹងបើអត់អាហ្នឹងមានន័យថាមានន័យថារំលោភឬកងត្រាបាទរំលោភឬកងត្រាចឹងខ្ញុំជឿថាតាមការសង្កេតរបស់ខ្ញុំក៏ដូចជាបងប្អូនយើងដែរឃើញថាឪពុកម្ដាយមួយចំនួនគឺរំលោភឬកងត្រាមែនបាទមានន័យថាយើងត្រឹមធ្វើបានតែបន្តិចនៃកងត្រា មានន័យថាយើងិំធ្វើបានការបង្កើតបាទបន្ទាប់ពីការបង្កើតហើយយើងក៏ទម្លាក់វាចោលបាទនេះគឺជាខ្ញុំគិតថាពិតមានអញ្ចឹងមែនហើយខ្ញុំគិតថាសូមបីដែលបងប្អូនដែលក compung ស្រឡាញ់កូនរងថ្ងៃក compung តែទៅធ្វើការពិព្រឹកទលងនេះក compung តែរុំលប់លុះកងត្រាចំណុចណាដែរចំណុចអត់មានពេលវេលាជាមួយកូនខ្ញុំបានឃើញឯកអ៊ីដាម ចាំអាយដមសំតោខាងតាហ៊ានចឹងគាត់ចំណាយពេលច្រើនពេកទៅលើការងាររហូតដល់អត់ពេលអបរំកូនចៅរហូតតើដោយថារឿងនឹងវាមិនសូវល្អកូនมันបានធ្វើអីដែលដោយថាតាមដែលគាត់ចង់បានណាណាហើយរហូតដល់មានរឿងមិនល្អទៀតដែលខ្ញុំសុំមននិយាយអញ្ចឹងហើយបានជាខ្ញុំសុំជាការអភិវនៅដល់បងប្អូនដែរថាសុំបងប្អូនដើរតួលនីតិអោយហៀងពេញបន្តិច ចឹងហើយបានទីនៅ Home Education នឹងខ្ញុំក៏បានយករឿងពីរមកជជែកគ្នាថាតើការរកស៊ីហើយឬក៏ការធ្វើការហ្នឹងប៉ុន្តែ Home Education ស្ិនបដោតទៅលើរកស៊ីច្រើនជាងថាយើងត្រូវមានពីរហ្នឹងមានគ្រួសារហើយនឹងមានការរកស៊ីរកស៊ីមកទៅអីដើម្បីយកមកចិញ្ចឹមគ្រួសារនេះដើម្បីរកអនាគតសក្តិដៃសុខសុភមង្គលជូនគ្រួសារប៉ុន្តែអាពីរហ្នឹងពុះគង់តែទាញគ្នា ចឹងហើយបានខ្ញុំចេះតែគិតថាតើម៉េចដើម្បីប្រើពាក្យមួយថាមិនមែនជាការថ្លឹងកលែងធ្វើការឬក៏កលែងរស់ស៊ីនឹងឲ្យស្មើជាមួយគ្រួសារឯងការប្រើអង់គ្លេសថា work life balance ហ្នឹងគឺប្រហែលជាអត់ស្ូវ logic នៅម្ដុំត្រង់ថាវាមិនអាចថ្លឹង8ម៉ោងនៅខាងនេះ8ម៉ោងនៅខាងណាគឺយើងប្រើពាក្យថា integration មានន័យថាធ្វើសមាហរណកម្ម អឺពីនឹងត្រូវតែធ្វើសមាហរណកម្មជាមួយគ្នាបានយើងអាចបំពេញកងត្រានឹងបានមានន័យតែទាំងគ្រូសាក៏យើងទៅល្អហើយក alé ញរស់ស៊ីយើងក៏ទៅល្អបាទអញ្ចឹងខ្ញុំសូមចូលចូលរួមទៅប៉ុណ្្នឹងស្ដីបាទអរគុណច្រើននៅតែជាចំណោទនៃទស្សនវិជ្ជាមានន័យថាពងម្ដាយដែលគ្មានភាពជាពងម្ដាយគឺអាចនិយាយបានថាធ្វើកងត្រាឲ្យរុំលោបកងត្រា ហើយយើងគិតដែរថាលោកក៏ឲ្យតម្លៃទៅលើមិនដាច់ខាតទេគឺធ្វើម៉េចឲ្យយើងអាចសមរណកម្មឬក៏ integrate បញ្ចូលគ្នាបានហើយករណីដែលយើងនិយាយតក្កតងទៅនឹងបងប្អូនដែលជាតិហេតុនេះគឺបិទ្ធជាមានជីវិតរបៀបនឹងមិនមែនប៉ុន្តែគាត់មានបេសកកម្មកែហៅចិត្តមេត្តាភូមិអានឹងទៅហៅតស្នេហាចិត្តជាងស្នេហាគ្រួសារជាងអាចធ្វើឲ្យលោកមានការប្លែកកម្មឯខ្លាំងដែរឲ្យកើតឡើងនេះក៏ជាតម្លៃមួយដែរ មិនងាយនឹងមានដែលយើងអាចថាពេលខ្លះនៅតែជា debate តិះហើយស្រឡាញ់គ្រួសារហើយនឹងស្រឡាញ់ជាតិតើមួយណាសំខាន់ជាងឬក៏អីប៉ុន្តែយើងជឿថារឿងទាំងអស់នេះគឺជារឿងដ៏សំខាន់ពពន់នឹងពពន់នឹងភាពជាអ្នកដឹកនាំហើយអ្វីដែលយើងនិយាយគ្នានេះគឺយើងគ្មានគំនិតក្នុងការដាក់ទិទៀនឬក៏វាយប្រហាទេគឺគ្រាន់តែយើងចង់ឲ្យថា ធ្វើមេចឲ្យអពុកមដាយតាំងឡើយគឺគាត់មានភាពជាអពុកមដាយកាន់តែច្រើនដើម្បីផ្ដល់នៅវាសនាដល់ល្អដល់កូនកូនឬក្មេងចំនួនក្រោយអញ្ចឹងលោកសៃទីវចាណេតអាចសុំថានៅថាតាមការយល់ទេមើលនេះថាវាមិនអាចថាអវ័យដូចយើងនិយាយ setopt ទាំងអស់ទេវាបោះយើងដឹងគឺវាតិចណាស់នៅអវ័យដែលជាការពិតជាក់ស្ដែងប៉ុន្តែតាមការយល់របស់យើងថាតើអពុកមដាយយ៉ាងម៉េចដែរដែលយើងមើលឃើញថាគាត់ខ្វះភាពជាអពុកមដាយ ចាសលោកគ្រូលោកលោកស្រីទាំងអស់គ្នាតតងជាមួយនឹងពាក្យលើកឡើងថាពុកម្ដាយខ្លះគាត់អត់មានសមត្ថភាពឬគាត់មានភៀបជាពុកម្ដាយមកឃ្លាននេះកើតឡើងខ្ញុំគិតថាមានត្រូវមានមិនត្រូវចាអញ្ចឹងអាចឌីបេតគ្នាបានទៀតដែរត្រូវក្នុងករណីអីពិតជាអញ្ចឹងមែនមាននិពុម្ដាយខ្លះបង្កើតកូនហើយ លោកអត់បានចិញ្ចឹមបីបាច់ក៏មានដែរចាយុទ្ធាចារនៅវត្តនៅផ្សារនៅធ្វើអីឬក៏គាត់អត់មានសមត្ថភាពនៅក្នុងការចិញ្ចឹមមនុស្សទេប៉ុន្តែគាត់ឆ្លោះឆ្លួយទៅបង្កើតមនុស្សមកឬក៏គាត់បង្កើតមនុស្សមកអាចមានចេតនាទៀតយកកូនទៅសុំទៀនយកកូនទៅឲ្យធ្វើកិច្ចការនោះតែគ្នាអត់ទាន់ដល់វ័យនៅក្នុងការធ្វើកិច្ចការទេឬក៏ពុកម្ដាយខ្លាចមិនអញ្ចឹងទេប៉ុន្តែបង្កើតមកឲ្យ លោកអត់ព្រមអនុញ្ញាតឲ្យគ្នាចូលសាលាទៅតាមអាយុរបស់គ្នាទេសូមឲ្យគ្នាជួយចាអញ្ចឹងនេះគឺលោកអត់តន់មានដែលគេចោទថាលោកមិនមានភាពជាពុកម្តាយព្រោះពុកម្តាយដូចយើងបានលើកឡើងហើយបประกาศគេមកមានទួលនីតិចំ3បាច់ថៃរដ្ឋាធ្វើថែទាំងរូបកាយនិងផ្លូវអារម្មណ៍ឲ្យនឹងត្រូវផ្ដាល់ឲ្យគ្នាមានឱកាសទៅចូលសិក្សាអប់រំណែនាំទៅលហោដល់ពេញវ័យរហូតដល់បុណ្យនៅអាស៊ីគឺរៀបការឲ្យទៀតចាអញ្ចឹងគឺពិតជាមានអញ្ចឹងមែន តែក៏អវ័យដែលនាងខ្ញុំថាមិនពិតនឹងក៏មានដែរដូចជាកូនខ្លះឬក៏អ្នកខ្លះដែលមើចង្អល់ទៅពួកម្ដាយខ្លះដែលគាត់ខំហើយធ្វើជាពួកម្ដាយខំធ្វើការរស់ស៊ីចាចិញ្ចឹមបីបាច់ថែរសាប៉ុន្តែគាត់របៀបថាអសមត្ថភាពណាមួយដែលនាងខ្ញុំនឹងលើកឡើងនៅក្នុងពេលបន្តិចទៀតដែរអំពីរឿងថាយើងត្រូវតែមុននឹងដោយលោកគ្រូបានលើកមានប្រសាសន៍តាំងពីដើមដំបូងថាយើងគួរតែមានសមត្ថភាព ឬក៏មានការតេសធំកម្រិតណាមួយដែលយើងដល់ប៉ុណ្្នឹងអាចបានយើងអាចធ្វើជាពុកម្ដាយគេជួនកាគាត់មានសមត្ថភាពនៅក្នុងធ្វើការធ្វើការ ROA ក្រុមសពបែបយ៉ាងតែគាត់អត់មានសមត្ថភាពយល់ដឹងអំពីស្ថានភាពបច្ចុប្បន្នយល់ដឹងអំពីការអប់រំចរិតលក្ខណៈនិងផ្លូវផ្លូវអារម្មណ៍របស់កូនអញ្ចឹងកូននឹងមានការយល់ថាគាត់អត់មានសមត្ថភាពជាពុកម្ដាយរបស់គេទេក្រាន់តែគេបានទៅសាលាគេបានយល់ពីសង្គមគេបានចេះដឹងតិចគេវាតម្លាយថាគាត់ អត់មានសមត្ថភាពជាពុកម្ដាយខ្ញុំទេដែលស្អាមកអត់ចេះដឹងរឿងនេះមកអត់យល់រឿងនោះមកអត់ស្គាល់ពីអារម្មណ៍កូនមកអត់អីគាត់អាចវីតម្លៃដល់ខ្លួនឯងឬក៏អ្នកដទៃមើលមកវីតម្លៃដល់ខ្លួនឯងមិនមែនគឺជាការបិទចាអញ្ចឹងមានរឿងរឿងហ្នឹងគឺជាបិទនឹងរឿងមិនបិទហើយរឿងមិនបិទហ្នឹងគឺយើង គួរតែយកមកទៅជជែកពិភាក្សាដែលនៅក្នុងដែលអ្នកខ្ញុំបានថាអ្នកខ្ញុំត្រេកអរមែនទែនដែលមានកម្មវិធីនេះលើកឡើងគឺដើម្បីយើងកសាងអំពុកម្ដាយនឹងហើយគាត់មានសមត្ថភាពហើយក្នុងរឿងផ្សេងៗជំនការក៏ប៉ុន្តែគាត់ក៏អាចមានសមត្ថភាពនៅក្នុងការធ្វើបំពេញទួលនីតិភារកិច្ចនៅក្នុងការកសាងកូនគាត់ព្រោះគាត់ជាអ្នកដឹកនាំ តែដឹកនាំដោយបានខ្ល้ายជាអ្នកដឹកនាំដោយធម្មជាតិដូច្នេះហើយគាត់អាចអត់មានសមត្ថភាពអញ្ចឹងយើងត្រូវកសាងសមត្ថភាពអ្នកដឹកនាំហ្នឹងដែរគាត់បានទទួលអំណាចពីធម្មជាតិមកហើយហ្នឹងដើម្បីដឹកនាំកូនកូនរបស់គាត់ទៅរកភាពរុងរឿងរីកចម្រើនក្នុងអនាគតល្អបើសានៅថ្ងៃមុខនឹងឯងចា៎បាទអរគុណច្រើនអញ្ចឹងមានន័យថារឿងដ៏បីដែលការលើកឡើងដែលថាពុកមណាយខ្លះមិនថាទាំងអស់ទេយើងអាចថាខ្លះចំនួនតិចតួចទៅចុះគ្មានភាពជាពុកមណាយអាចជាការពិន មានន័យថាពុកមណៃខ្លះគាត់នៅខ្វះឬក៏អីកើតមិនប៉ិនរឿងក្មួយទីអាចថាជាការយកចំណរបស់កូនឬក៏របស់អ្នកដទៃដែលតែងតែថាឬក៏កំណត់ដោយខ្លួនឯងវាអាចដែរអ្នកខ្លះឃើញគេពុកមណៃគេមានឡានពេញឲ្យកូនអ៊ីចឹងទៅដល់ថាគ្រួសារយើងអត់មានសមត្ថភាពទិញឡានឲ្យកូនកូនចោតប្រកាន់ថាគ្មានសមត្ថភាពជាឪពុក ក៏ដូចគេហើយរឿងនេះខ្ញុំគិតថាក៏មានរឿងនេតិមានឬក៏រឿងកុនរឿងវីដេអូច្រើនណាស់ដែលបាននេតិមានហើយពេលខ្លះហមតែដឹងការពុតពុកនោះទៅបានស្លាប់មិនហមតែដឹងការពុតវាហោះទៅឬក៏អីដែរកើតឡើងអញ្ចឹងប៉ុន្តែត្រង់តែអ្វីដែលយើងធ្វើការចុចចេកនេះគឺគ្មានបំណងណាមួយទៅវាយប្រហារពុកមណាយឬក៏អីនោះទេគឺគ្រាន់តែយើងចង់ឃើញភាពល្អប្រសើរនេះពុកមណាយនៅកម្ពុជារបស់យើងកាន់តែប្រសើរដើម្បីអនាគតកូនឬក៏ បេតិកភណ្ឌរបស់យើងកាន់តែល្អប្រសើរឥឡូវនេះយើងឃើញថាចំណុចមួយទៀតដែលសំខាន់ដែរដែលក្នុងនាមជាឪពុកម្ដាយគ្រប់រូបក្នុងដំណាក់កាលបច្ចុប្បន្ននេះមានការប្រឈមនៅក្នុងការដឹកនាំកូនជាពិសេសអាចឈានទៅដល់ការដែលមានការលំបាកឬក៏អីហ្នឹងកើតឡើងនៅក្នុងការដឹកនាំនឹងទៀតចឹងជាវាខំនធ្វើការកត់សម្គាល់ថាក្នុងស្ថានភាពបច្ចុប្បន្ននេះតើឪពុកម្ដាយ មានការប្រឈមលម្អបអីដែលដឹកនាំកូននឹងគេថាអាធំធំអាសំខាន់ដែរថាពិបាកខ្លាំងឬក៏ពិបាកដែលប្រឈមទៅទៅដោះស្រាយបានបើមិនបានទេវាអាចប៉ះបល់ដល់អនាគតកូននៃຕະមុខហ្នឹងលោកសិស្សលោកស្រីយកសំណួរហ្នឹងចាមិនសុំសុំអាចសុំចុញមុនចាអរគុណលោកគ្រូសម្រាប់សំណួរដ៏សំខាន់ចាអញ្ចឹងថាតើឪពុកម្ដាយបច្ចុប្បន្នមានខ្ជុះ សង្គរានិងបញ្ហាធំធំអ្វីខ្លះចា៎តាចានៅក្នុងការដឹកនាំកូនគាត់នេះខ្ញុំសូមលើកឡើងទី1គឺនាងខ្ញុំមើលឃើញថាមនុស្សបច្ចុប្បន្នអត់ដូចពីមុនទេចាមានតម្រូវការច្រើនណាស់ចាសេដ្ឋកិច្ច កាន់តែរីកចម្រើនលូតលាស់ធំឡើងមនុស្សកាន់តែប្រកាយប្រកាយឡើងអភិវឌ្ឍបាននៅឧបករណ៍សម្ភារៈថ្មីថ្មីទៀតជាច្រើនចាទំនោសរបស់សង្គមគឺសមាដរកម្មមានន័យថារសកលែងណាមិនមែននៅតែកលែងនឹងទេយើងរសកលែងនឹងក៏យើងឃើញកលែងផ្សេងទៀតយ៉ាងម៉េចដែរដូច្នេះហើយធ្វើឲ្យគាត់អឺត្រូវប្រើប្រាស់ពេលវេលារបស់ខ្លួនគាត់នេះដែលគាត់កើតមកជាដែលគាត់មានតួនាទីជាពុកម្តាយគេត្រូវប្រឹងប្រែងរឿងសេដ្ឋកិច្ចខ្លាំងណាស់ ដូច្នេះហើយគាត់បានប្រើប្រាស់ពេលវេលារបស់គាត់កាន់តែអស់ច្រើនទៅដើម្បីកសាងសេដ្ឋកិច្ចឲ្យរស់នៅបាននៅក្នុងនៅក្នុងពេលសាធារណៈអញ្ចឹងដូចក្នុងសង្គ្រាមអញ្ចឹងឥឡូវនេះគឺសង្គ្រាមសេដ្ឋកិច្ចសង្គ្រាមសំភារៈជាទំនោរគ្រប់សពបែបយ៉ាងគឺយើងអាចមើលឃើញនៅຫຼັງជុំវិញភពផែនដីនឹងតែម្ដងអញ្ចឹងហើយគឺគាត់ប្រើប្រាស់ពេលវេលានឹងទៅច្រើនណាស់ដើម្បីទប់ទល់នឹងសង្គ្រាមទាំងអស់នឹងសង្គ្រាមសេដ្ឋកិច្ចនឹង ហើយទីទីទៀតនៅពេលដែលនៅក្នុងពិភពលោកទាំងអស់សម្ាររណកម្មវប្បធម៌ប្រប័យនៃទម្លៀមទម្លាប់ចាប់ផ្ដាំចោលមកជុំវិញគ្នាទាំងអស់សង្គមមានរលកនៅក្នុងសង្គមមានរលកធំធំណាស់ចាមានរលកធំធំណាស់ដូច្នេះហើយបើសិនជាឪពុកម្ដាយ គាត់មានសមត្ថភាពតែជាអ្នកដែលជំនាញជាអ្នកសេដ្ឋកិច្ចជាអ្នកដែលគេហៅស្គីលណាចាស្គីលឬក៏ជាអ្នកធ្វើអាជីវកម្មអីក៏ប៉ុន្តែគាត់អត់មានសមត្ថភាពគាត់អត់មានឬក៏គាត់អត់បានឆ្លាតខ្លួនឯងនៅក្នុងការកសាងសមត្ថភាពដូចជាឲ្យខ្លួនឯងខ្ល้ายទៅជាគ្រូជាមេដឹកនាំមានឯកតัวតែយើងមានសមត្ថភាពបានយើងអាចដឹកនាំគេបានអញ្ចឹងឥឡូវយើងត្រូវដឹកនាំគេ ជាធម្មជាតិណ่ะអញ្ចឹងយើងអាចបានចាប់អរំថាអូដើម្បីដឹកនាំមនុស្សអញ្ចឹងមិនមែនយើងត្រូវតែត្រដរសេដ្ឋកិច្ចឲ្យមនុស្សហ្នឹងទេជាយើងត្រូវតែមានសមត្ថភាពនឹងក្នុងការបញ្យលណែនាំព្រៀនបដៅធ្វើឲ្យឯកសັບគ្រប់ជាគ្រូទី1ហើយឪពុកម្ដាយខ្លះគាត់ផ្លេចថាគាត់ជាគ្រូទី1អញ្ចឹងគាត់អាចបានអភិវឌ្ឍខ្លួនឯងឲ្យតិចជាគ្រូទេអញ្ចឹងគាត់អាច គាត់គាត់មានចាគាត់មានបញ្ហានឹងបញ្ហាធំគឺគាត់អាចបានចាប់អរំថាអូខ្ញុំជាគ្រូទី1អញ្ចឹងខ្ញុំត្រូវអភិវឌ្ឍខ្លួនឯងឲ្យជាគ្រូដូចជាគ្រូនៅសាលាផងគ្រូនៅសាលាគាត់ដឹងខ្លួនគាត់ថាជាគ្រូដូច្នេះហើយគាត់ខំអភិវឌ្ឍខ្លួនឯងរៀននៅមេរៀនណាដើម្បីគាត់ត្រូវបង្រៀនហើយដល់ពេលពុកម្ដាយនៅផ្ទះគាត់ផ្លេចគិតថាគាត់ជាគ្រូទី1គាត់អាចបានប្រឹងរៀននៅមេរៀនផ្សេងៗដើម្បីត្រូវបង្រៀនកូនគាត់ចាគាត់អាចបានវឹកហាត់គាត់អាចបានរៀនបន្ថែមទៀតផងគាត់គិតទៅទៅធ្វើការនៅខាងសេដ្ឋ ម្តាយប្រមាណដែលលោកបានទិញសភៅហើយខំអប់រំខ្លួនឯងខ្ល้ายជាគ្រូទី1របស់កូនខ្លួនទេចាអញ្ចឹងនេះគឺជាបញ្ហាធំមួយដែលដោយសារតែយើងសមរម្យកម្មនឹងហើយបញ្ហាចុងក្រោយនេះគឺជាបញ្ហាដែលអឺនិននេការរបស់សង្គមរបស់យើងនឹងដូចការរីកចម្រើនលោតលាស់នៅសម័យបច្ចេកវិទ្យា ធ្វើឲ្យបញ្ហាមួយទៀតឈានចូលដល់គាត់ដោយសារតែសម័យបច្ចេកវិទ្យាអាគ្រឿងរឿងផ្សេងផ្សេងខ្ញុំឧទាហរណ៍ថាសម័យការពីដើមសង្គមក៏មកដែរគាត់មានប្រឈមជាមួយនឹងបញ្ហាកូនលេងហ្គេមណា ចាអត់មានបញ្ហាជាមួយនឹងកូនទៅថាតាមប្រព័ន្ធអ៊ីនធឺណិតទៅតាមប្រព័ន្ធអីផ្សេងផ្សេងណាចាអញ្ចឹងគាត់អត់មានគាត់អត់មានបញ្ហាហ្នឹងឯងក៏ប៉ុន្តែបុកម្ដាយបច្ចុប្បន្នហ្នឹងគាត់មានបញ្ហាហ្នឹងទៀតចាអញ្ចឹងគឺធំធំណាដែលគាត់ត្រូវតែខ្ល័យទៅជាអ្នកដែលមានទៅជាអ្នកដឹកនាំដែលមានសមត្ថភាពទៅបាយគាត់ដឹកនាំនីវីកូនរបស់គាត់ឲ្យទៅរកនៅ គេហៅថាជីវិតដូចវាសនារងរឿងបានណាជួបនៅត្រ ாய் សុភមង្គលនៅថ្ងៃក្រោយនឹងឯងចា៎បាទអរគុណច្រើនសម្រាប់លោកស្រីទីវចាន់ដេតដែលបានចូលរួមពពាន់ទៅនឹងគេហៅថាបញ្ហាឬក៏សង្គ្រាមឬក៏ភយុះដែលអពុកមណាយកំពុងតែជួបមិនថាអពុកមណាយគេឬក៏អពុកមណាយខ្ញុំដែលមានកូនហើយពួកយើងទាំងអស់គ្នាសិតតែមានកូនគឺយើងសិតតែមានឱកាសនៃឱកាសភ្លុករសជាតិទាំងអស់ហ្នឹងហើយយើងដឹងហើយថា ខ្ញុំខ្ញុំចាត់ទុកជាអសាញ់មន្តទេវតាលោកគ្រូចាត់ទុកថាតើតើត្រូវគ្រប់ license យ៉ាងម៉េចហើយខណៈនេះតើមានគុណភាពឬក៏សមត្ថភាពដែលត្រូវដោះស្រាយយ៉ាងម៉េចអញ្ចឹងខ្ញុំគិតថាបញ្ហានេះក៏មិនមែនយើងចង់លើកដំកោនយាយតែពីរឿងបញ្ហាជាមនុស្សទុតិធិនិយមនោះទេប៉ុន្តែយើងឃើញពិតជាតាមការកត់សម្គាល់ដែរលោកសីទីវចាន់ដេតថាយើងមានចាប់ផ្ដើម ផ្លាស់ប្តូរពីតម្រូវការតិចទៅខ្លាយទៅជាមនុស្សដែលមានតម្រូវការច្រើនយើងធ្វើឲ្យយើងមានកែហៅថាសង្គ្រាមសេដ្ឋកិច្ចឬក៏សង្គ្រាមសម្ភារៈដែលមានត្រូវបំពេញចឹងឪពុកម្ដាយទាំងឡាយត្រូវធ្វើការខិតខំខំខ្លាំងណាស់ដើម្បីបំពេញនៅសេដ្ឋកិច្ចឬក៏តម្រូវការនៃសម្ភារៈប៉ុន្តែទីទី2តកតងទៅនឹង កាហើយវបត្តិសកលវបត្តិដែលមានការបោកបក់ខ្លាំងដែលវាមានអិទ្ធិពលចូលទៅក្នុងគ្រួសារនីមួយៗដែលអាចធ្វើឲ្យអពង្គមដោយនីមួយៗពេលខ្លះសក់ពេលមកក៏ទទួលនៅអវ័យដែលគាត់មិនដែរដឹកស្មារតីដល់វាអាចកើតឡើងដោយសារតែវបត្តិខុសគ្នាគឺការប្រព្រឹត្តឬក៏ការឲ្យតម្លៃវាខុសគ្នាហើយទី3តន្ទងតឹងសម័យនៃបច្ច័យវិជាជាពិសេស អ <laughs> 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 ឺយើងឃើញថាការកាន់ទូរស័ព្ទការអីរបស់ក្មេងលេងទៅវាអាចមានបញ្ហានឹងហ្គេមឬក៏អ្នកខ្លះលេងលេងរហូតដល់ лайн ត្រូវការត្រណងជាមួយមនុស្សយើងទទួលស្គាល់ថាបច្ចេកវិទ្យាគឺវាល្អប៉ុន្តែវាក៏មានផលប៉ះពាល់ហើយជាអ្នកដែលរៀបចំកម្មវិធីខ្ញុំគិតថាពេលនេះវាគមុនទាំងពីរគួរតែត្រូវចាប់ដើមគិតនិងពិចារណាថាបើថ្ងៃនេះអ្នកទាំងពីរ ជារដ្ឋមន្ត្រីក្រសួងគ្រូសារវិញតើត្រូវដោះស្រាយយ៉ាងម៉េចខ្ញុំជឿថានៅព្រះរាជាណាចក្រនេះគេមានមានក្រសួងគ្រូសារពីពោះរឿងនេះក៏វាជារឿងធំខ្លាំងដែរតាមមានប្រទេសដូចប៊ូតានក៏មានក្រសួងសុខាភិបាលចាអញ្ចឹងយូរមានមានគេហៅគ្រូសារហ្នឹងគឺរឿងធំអ្វីៗទាំងអស់គេហៅគ្រូសារវាជាប្រភពទាំងអស់អញ្ចឹងចំពោះលោកគ្រូកំអឿនវិញមើល និងនិយាយដោយថាជារដ្ឋមន្ត្រីក្រសួងគ្រួសារទៅមើលមើលថាស្អីដែលជាបញ្ហានៅកំពុងប្រជុំបំផុតដែលអង្គមិនណាយកំពុងតែប្រជុំចំពោះកូនសប្តាហ៍ថ្ងៃ

ប uh, ាទ <laughs> ដ <d> ើម្បីយើងបានសោចលេងហើយខ្ញុំគិតថាអ្វីដែលលោករិទ្ធិចង់ដឹកលើកមិញខ្ញុំឯកភាព100%ពោះចូលនៅក្នុងនឹងទាំងអស់ហើយអឺអញ្ចេះខ្ញុំមើលទៅឃើញខ្សែផ្លូវពីរខុសគ្នារវាងយើងដែលជាអពុកម្ដាយហើយនិងកូនរបស់យើងអញ្ចឹងកំណាត់ផ្លូវរបស់យើងគឺពីអតីតមកដល់ឥឡូវហើយដល់ពេលងាកទៅក្រោយវាអាចដូចពីឥឡូវនេះទៅអនាគតទេអញ្ចឹងហើយបានខ្ញុំគិតថាការឲ្យ អឺគ <t> េហៅថាដំ bou មានណាមួយត្រូវប្រយ័ត្នបន្តិចដោយសារខ្លាចយើងអៅអស់ date មានន័យថាយើងវាហួសសម័យអាការគ្រប់គ្រងកូនរបៀបអប់រំកូនរបស់យើងនឹងវាហួសសម័យចាវាហួសកូនកន្លែងហ្នឹងបងប្អូនតោះតែប្រយ័ត្នដែរហើយដោយសារក umnat ផ្លូវវាពិតជាខុសគ្នាមែនហើយក umnat ផ្លូវទៅមុខនេះគឺបើយើងនិយាយពីជំនាញ ទូលេខអីស្រួលគេយកតាកុំព្យូទ័រគេយកតារ៉ូបូតមកធ្វើក៏បានដែរអ្វីដែលរ៉ូបូតធ្វើអាចបានគឺចរិតស្អីដែលវានៅសោះនៅខាងក្នុងណាអញ្ចឹងខ្ញុំជឿថាប្រហែលជាបងប្អូនត្រូវផ្ដាល់នៅសិក្ដីស្រឡាញ់ love សិក្ដីស្រឡាញ់ណាអឺឲ្យបានច្រើនបាទសិក្ដីស្រឡាញ់ឲ្យបានច្រើនហិចេះទូទៅសិក្ដីស្រឡាញ់តើដល់យើងសម្បូរដែរបានឲ្យកូនបានហើយគេថាយើងអត់សម្បូរអត់ចាញ់ទេហើយខ្ញុំជឿថាដោយសារ អ្អ្វីដែលលោកសីទៀបនេះលើកឡើងថាយើងឥឡូវដល់រវល់នឹងកាងារយើងនេះទៅយើងវាអត់មានអាអាសេចក្តីស្រឡាញ់ហ្នឹងវាអត់អត់ប្រកាសអត់ចេញណាវាវាហត់ពេកទៅវាអត់មានអាហ្នឹងអញ្ចឹងហើយបាននៅតែខ្ញុំលើកចូលនិយមថាតដដែលហ្នឹងថាតើតមានកាធ្វើសមហរណកម្មបានយើងអាចដោះស្រាយបញ្ហានឹងបានអញ្ចឹងបញ្ហាធំគឺរឿងកំណាត់ផ្លូវខុសគ្នាហ្នឹងបាទដែលគាត់កំពុងជួបប្រទេស ហើយបច្ចេកវិទ្យាហ្នឹងហើយបច្ចេកវិទ្យាដែលដែលឥឡូវហ្នឹងពីណាក៏អាចជួបប្រទេសរឿងហ្នឹងដែរកូនចៅណាតើយើងត្រូវធ្វើម៉េចអឺខ្ញុំគិតថាតើតែមានសខាសាលាទៅចែកគ្នាបានច្រើនបន្តិចដែរអឺអ្វីដែលយើងចែកថ្ងៃនេះយើងចែកបានមួយចំណុចខ្លះថាអឺយើងត្រូវសម្លឹងមើលទាំងអស់គ្នាថាតើការគ្រប់គ្រងបច្ចេកវិទ្យាផ្នែកចែកវិជា iPad iE ហ្នឹងយើងត្រូវចេះ ជាលក្ខណៈគេហៅថាបិទអូមាថា iPad នឹងប្រើបានតែ5-10នាទីគឺបិទឈប់ ប <laughs> <phở kì, nâng cười> <Chè, chè> <laughs> ាទហ្ន <bà>. ឹងយើងអាចធ្វើបានទេបងប្អូនត្រូវតាមឲ្យតន់បន្តិចបាទតាមឲ្យតន់បើអញ្ចឹងគេចេះព្រើគេហ្នឹងហើយចេះព្រើគេទៅហើយសមត្ថភាពឲ្យវាតន់អញ្ចឹងហ្នឹងហើយហ្នឹងហើយខ្ញុំខ្ញុំខ្ញុំជឿថាប្រយ័ត្នកន្លែងហ្នឹងដែរតែជាការកសាងសមត្ថភាពសមត្ថភាពបាទសមត្ថភាពអញ្ចឹងកម្មណាក់ផ្លូវ2ខុសគ្នាដែលខ្ញុំចង់លើកឡើងនេះគឺវាតម្រូវឲ្យឪពុកម្ដាយធ្វើការប្រុងប្រយ័ត្នមែនទែននៅក្នុងការផ្ដាល់ជាដំបូងមានសម្រាប់កូនចៅរបស់យើងអានេះវាជាចំណុច ធំមែនតែនហើយការចេះបច្ចេកវិទ្យានេះគឺបងប្អូនប្រហែលជាត្រូវចូលរួមបន្តិចហើយខ្ញុំក៏នឹកឃើញនិយាយទៅខ្ញុំចេះតែឲ្យតាឃើញមានបញ្ហាចេះតែចង់បកើតជាដំណោះស្រាយអញ្ចឹងនៅពេលដែលផុតកូវីដប្រហែលជាយើងអាច ធ្វើរឿងនឹងបានច្រើនហើយជាជាមួយលោកហោច័ន្ទរដ្ឋាប៉ុន្តែឥឡូវនេះគឺនៅក្នុង Home Education <laughs> ពិតច្រើនគឺយើងធ្វើទៅលើថាតើក្នុងពេលដែល COVID <laughs> វាយវាយមកអញ្ចឹងយើងត្រូវគ្រប់គ្រងកលាយយើងមិនបាទយើងបដោតទៅនឹងច្រើនបាទអញ្ចឹងសូមសូមចូលរួមប៉ុណ្ណឹងអរគុណច្រើនហើយអ្វីដែលយើងលើកមុននេះគឺដូចគ្នាថាកំណត់ផ្លូវគឺពិតជាវាមានការវិវត្ត ពីអតីតកាលមកដល់បច្ចុប្បន្ននិងពីបច្ចុប្បន្នទៅអនាគតពុកម្ដាយច្រើនតែមានគំនិតគិតពីបច្ចុប្បន្នទៅអតីតកាលហើយដល់ពេលកូនច្រើនតែវាគិតពីបច្ចុប្បន្នទៅទៅអនាគតជាងវាធ្វើឲ្យអាចថាវាបច្រាស់ទៅបច្រាស់ទៅម្នាក់ទាញថយក្រោយហើយម្នាក់ទាញទៅមុខតាមពលលើโลกនេះគឺមានរឿងនឹងកើតឡើងច្រើនមិនមែនទៅនឹងកើតនៅកម្ពុជាយើងទេ នៅលើលោកចុះនេះបើតាមខ្ញុំធួរការសិក្សាស្រាវជ្រាវក៏យើងនៅឃើញថាកណបៈធម៌ធំ២ដែលដឹកនាំប្រទេសនីមួយៗដែលនៅជាពិសេសសំបីតែប្រទេសជឿនគឺតែងតែមានលក្ខណៈជាកណបៈអភិរិយនិងកណបៈអភិវឌ្ឍម្ខាងគឺជាជា developed អវ័យដែលអាចធ្វើទៅបានដោយអវ័យមានការប្រែប្រួលម្ខាងទៀតគឺក៏តែងតែជាជា team tea មិនឲ្យអភិវឌ្ឍទៅមុខវិទេត្រូវតែអភិរិយខ្ញុំមកដោះថាឥឡូវនេះសមត្ថភាពនៃអភិវឌ្ឍ នៅពេលខ្លះក៏ក៏មានសមត្ថភាពលុបសម្တ်តែម្ដងដើម្បីកសាងទីក្រុងអញ្ចឹងអ្នកអភិរិយ៍ក៏ថាអត់បានទេតែហ៊ានលុបសម្တ်វាបះពាល់ដល់ប្រជាវាបះពាល់ដល់ទៅបរិស្ថានឬក៏អីផ្សេងអញ្ចឹងទៀតទៅហើយនៅមានប្រទេសមួយនោះគូមានវិបត្តពីរឿងការអភិវឌ្ឍយូរៗទៅវាអោះជន់បត្តិវាមាននទីក្រុងអញ្ចឹងអ្នកអភិរិយ៍ថាអត់ទេຕົកជន់បត្តិ ហ <doorway Emmanuel> <House> <speaking inaría> ើយអ្នកដែលអភិវឌ្ឍក៏តែអត់ទេត្រូវតអភិវឌ្ឍអ្វីទៅជាទីក្រងនៃទាំងអស់ទៅអញ្ចឹងយើងឃើញថាវាជារឿងពិតដែលកើតឡើងប៉ុន្តែនឹងហើយដែលទីមទាភាពគេហៅសិល្បៈនៃការដឹកនាំឬក៏ភាពឆ្លាតវៃរបស់ពុកមដាយយ៉ាងម៉េចពីព្រោះនេះគឺជំនិននៃការខ្ញុំយកສនោបថារឿងដែលកំពុងតែកើតវាកំពុងតែកើតប៉ុន្តែអំបីមិននេះខ្ញុំលើវាគមុនរបស់យើងដែលនិយាយថាពុកមដាយទៅតែប្រើបេះដូងទៅក្នុងការដឹកនាំកូននេះ អញ្ចឹងយើងឈានចូលដល់ចំណុចទី2ដែលថាតកតងនឹងទឹកចិត្តឬក៏ចិត្តជាឪពុកម្តាយនេះហើយពាក្យនេះគឺហាក់បើដូចជា powerful មែនទែនចិត្តជាម្តាយទឹកចិត្តជាម្តាយបេះដូងជាម្តាយបេះដូងជាឪពុកបើនិយាយមកគឺវាមានលក្ខណៈ inspire ខ្លាំងមែនទែនប៉ុន្តែក៏មានភាសាជាច្រើនដែលវាប្រឆាំងគ្នាជាមួយនឹង អ <laughs> yeah, ើតោះដូចជាឆ្លាញ់កូនកំអួយកូនដឹងចិត្តណាស្អប់កំអួយបាញ់ឆ្លាញ់កំអួយឲ្យណាវាមានរឿងជាច្រើនដែលអាចនឹងមានខាខនត្រាស់អញ្ចឹងជាបាត់ពិសោតខ្ញុំចង់ដឹងខាងវាគមុនរបស់យើងមុនថាតើក្នុងនាមជាពពកបដាយហ្នឹងគឺត្រូវឆ្លាញ់កូនយ៉ាងម៉េចយ៉ាប់ខ្ញុំបើសិនជាបាត់ពិសោតនិយាយបាត់ពិសោតគឺឆ្លាញ់ ឲ្យដឹងចិត្តតែហ្មងមានន័យថាចាប់អបចាប់ថៅបងថ្ងៃអឺខ្ញុំហងថ្ងៃហ្នឹងមិនលើសពី100ទៅ200ខសើតទេហើយកូនអាយុ10ឆ្នាំហើយបណ្ដារបស់ខ្ញុំមានតែមួយហើយខ្ញុំខ្ញុំចេះតែប្រាប់តាកូនឯងបើប៉ាមានពីរស្រូកូនឯងថៅបានតិចប៉ុណ្ណោះប៉ាអត់មានឲ្យមួយទៀតថៅតែមួយហ្នឹងបាទអញ្ចឹងតាំងពីដាស់គាត់ទៅព្រលឹម កាលពីមុនកូវីដបាត់បន្តិចហ្នឹងគឺត្រូវទៅដាស់គាត់តាំងពីម៉ោង5កន្លះអញ្ចឹងទៅថើប100ខសើក៏មិនទាន់ងើបដែរអញ្ចឹងទៅចាក់កលិចទៅចាក់ភ្លេងចាក់អីអញ្ចឹងបាទអញ្ចឹងមានន័យថាខ្ញុំធ្វើឲ្យមានការស្និទ្ធស្នាលរវាងគាត់ហើយនិងខ្ញុំបាទគឺឆ្លលាញ់ដោយចំហតែម្ដងហើយដោយសារសារធាតុខ្ញុំគឺសារធាតុលេងសੌចច្រើនដែរនៅក្នុងជីវិតឯកជនគឺខ្ញុំលេងសੌចច្រើនជាមួយគ្រួសារហើយនិងជាមួយកូន ចឹងរហូតដល់មកដល់ស្ម័ណនេះហើយនៅតែងូតទឹកជាមួយកូនដល់ឡយទេមានន័យថាវាហាក់មិនដូចសក្តិនៃសុខម្យ៉ាងដែរណាបងប្អូនសូមអសាស្ត្រៃសក្តិនៃសុខម្យ៉ាងរវាងកូនប្រុសនឹងដែលយើងស្និទ្ធស្នាលជាមួយគាត់មែនទេហើយយើងអសាស្ត្រៃខ្ញុំអសាស្ត្រៃឲ្យគាត់ច្រើនមែនទេចឹងមានន័យថាការអោបថើបនឹងគឺវាមានជំនិចហើយនៅពេលដែលមាន ពេលខ្លះដែលយើងប្តីប្រពន្ធបកែកគ្នាគឺគាត់ជាអ្នកអន្តរកម្មភ្លាមតែម្ដងមានន័យថាអត់ទុកស្អែកទេហើយគាត់ពូកែមែនទែនខ្ញុំមិនជឿមិនគួរឲ្យជឿថាຄ мей អាយុប៉ុណ្ណឹងមានសមត្ថភាពក្នុងការលួងលោមតែក្នុងរយៈពេល1 2នាទីទូបីខ្ញុំខឹងយ៉ាងណាម្ដាមខ្ញុំខឹងយ៉ាងណាក៏ដោយត្រូវតែត្រឡប់មកវិញវាវាខ្ញុំក៏ថាការដែលយើងស្រឡាញ់ open ចឹងមានន័យថាគ្មានអវ័យស្មោះត្រង់ជាងបេះដូងទេខ្ញុំក៏បានស្ដាប់លោកគ្រូសៀងលៀបដែរ លោកគ្រូសៀមលៀបគឺជាលោកគ្រូចិត្តសាសនៅនៅអង្គការ TPO គាត់ក៏ជាគ្រូទេសនៅ Home Location ដែរហើយគាត់បាននិយាយអំពីរឿងហ្នឹងអឺរឿងថាសក្តិសម័យស្រឡាញ់នឹងគឺវាវាគេហៅថាប៉ុនក្រុមហ៊ុនណាវាស្มาะត្រង់ណាកាលណាឃើញអូមកថាយើងឃើញនារីស្អាតចឹងបរោះបរោះ គឺស្រឡាញ់ព្រ្លាមអាប៉េដូងនឹងវាស្មោះត្រង់វាទៅផ្លេតហ្មងអីអាក្មាលទេវាលិចកលិចអាក្មាលវាតែកុំកុំកុំមានពុនហើយអីចេះចេះទៅអាប៉េដូងវាដូចកូនក្របីអញ្ចឹងវាទៅប្រូចបាត់អញ្ចឹងហ្មងវាស្មោះត្រង់អញ្ចឹងហើយចំពោះចំពោះកូនយើងអត់អាចលេងសើចជាមួយវាបានទេ អត់អាចធ្វើស្រឡាញ់នៅមុខគ្នាបានទេបងប្អូនតាមលោកគុកចិត្តសាសណាអត់អាចធ្វើបានទេបាទអញ្ចឹងមានន័យថាគាត់នឹងដឹងព្រៀមគាត់អាននិយាយទៅបេះដូងគឺអានបេះដូងគាត់និយាយភាសាអានអានដាច់ហ្មងបាទកុំចង់បោកគាត់អញ្ចឹងហើយបានមានបងប្អូនខ្លះឪពុកម្តាយហាក់បីដូចជាថាល្អហើយគ្រូសាសថ្ងៃហ្នឹងនៅពេលដែលទៅជួបគ្រូចិត្តសាសបានដឹងថា ស uh, uh, <laughs> uh, ូសូកូនកូនថាអត់ទទួលបានដីស្រឡាញ់ហ្នឹងបានឈ្មោះច <laughs> bueno. <kingernen> ាប់យើងស្មានណាស្មានបាទអញ្ចឹងចំពោះខ្ញុំគឺខ្ញុំប្រើស្ទិលលក្ខណៈជាការស្រឡាញ់ហ្នឹងអញ្ចឹងបាទអូពិនអូពិនបាទតែម្ដងមិនធំតែ100%ទេស្រឡាញ់ហើយបាន200%បងហើយស្រឡាញ់ដោយការបង្កើតនៅភាពស្និទ្ធស្នាលការស្រឡាញ់ដោយភាពបរិសុទ្ធឬក៏មានអាជាស្រ័យចោះចំពោះលោកស្រីទីវច័ន្ទដេតវិញតាអពុកបដាយ បានប្រើការឆ្លឡាញថ្មីសម្រាប់ពួកគុណចាលោកគុយអរគុណមែនតើចាស្មាត់សំនូននឹងខ្ញុំទន្ទឹងរង់ចាំចាដោយសារតែមានពាក្យសុភាសិតខ្មែរយើងមួយបានលើកឡើងហើយខ្ញុំចង់បកស្រាយដែរដោយលោកគុបបានលើកពីដើមអញ្ចឹងចាស់ចាស់លោកបានលើកឡើងថាអញ្ចឹងឆ្លឡាញកូនកុំឲ្យដឹងចាកុំឲ្យយើងដឹងណាចាស់ពីដើមលោកលើកឡើងកັບពិតលោកលើកឡើងហ្នឹងគាត់លោកមានកុបបំងមួយចង់ណែននំមេដាបៃតាទេក៏ប៉ុន្តែការណែននំហ្នឹងដូច រហូតមកដល់ឥឡូវទៅយើងឃើញថាវាមានការបកស្រាយមួយដែលធ្វើឲ្យយើងនឹងបានយល់ជ្រៅជាងនឹងឲ្យប្រើប្រាស់ទៅវាបានល្អជាងនឹងចាលោកថាស្រឡាញ់កូនកំអុយដឹងចិត្តនេះការពិតមែនទៅលោកអត់ចង់សម្ដៅញុំថាការពិតដល់សារតែយើងមិនបានចូលជ្រៅនៅក្នុងសព្វិយ័តនឹងឯងលោកអត់ចង់សម្ដៅថាមិនឲ្យបង្ហាញក្តីស្រឡាញ់ទៅកូនទេក៏ប៉ុន្តែលោកចង់បង្ហាញថា យើងកុំប្រើក្តីស្រលាញ់ដែលខុសវិញទេខ្ញុំមើលឃើញខ្ញុំមានការអាណិតហើយនឹងសោកស្ដាយចំពោះមាតាបិតាអាចថាមួយចំនួនឬក៏ច្រើនក៏ថាបានដែរស្រលាញ់កូនឲ្យដឹងចិត្តនឹងឬក៏ពុតមិនមែនស្រលាញ់កូនឲ្យដឹងចិត្តទេស្រលាញ់កូនឲ្យដឹងចិត្តដោយលោកគ្រូមានសាស្ត្រគឺពុតជាល្អណាស់ការពុតបានបង្ហាញឲ្យតកតាំងនេះនៅលើពិភពលោកដែលនៅខាងប៉ែកអឺរ៉ុប ដែលគេស្រឡាញ់មនុស្សគេអោបថើបគេផ្ដល់សេចក្តីសុខឲ្យមនុស្សគេបង្ហាញមនុស្សថាគេស្រឡាញ់អញ្ចឹងធ្វើឲ្យមនុស្សហ្នឹងបានរីករាយចម្រើនទាំងនੂតលាស់ទាំងផ្លូវកាយ ហើយនឹង okay, ផ yeah, yeah. right, right, right. ្លូវចិត្តគឺបានល្អសំបីតែរុក្ខជាតិសំបីតែសัตว์នៅពេលដែលយើងបង្ហាញក្តីស្រឡាញ់ទៅគាត់សំបីតែរុក្ខជាតិគេស្រាវជ្រាវដល់រុក្ខជាតិគេគំថាតែសត្វគឺគាត់លូតលាស់បានល្អជាងគេមិនថ្នាក់ធ្នំគេមិនផ្ដោតក្តីស្រឡាញ់ឲគាត់ទៅទៀតហើយអាហារគឺឲ្យដូចគ្នាចាអញ្ចឹងក៏ប៉ុន្តែសភិសត្វដែលយើងលើកឡើងការចាស់ចាស់ហ្នឹងគឺគាត់ចង់បង្ហាញប្រាប់ថាយើងគំឲ្យស្រឡាញ់ខុសចាមាតដាបៃដាខ្ញុំគិតថារាល់ថ្ងៃហ្នឹងគឺប្រើក្តីស្រឡាញ់មានក្តីស្រឡាញ់ត្រូវនឹងក្តីស្រឡាញ់ខុស ជាការដែលប្រើក្តីស្រឡាញ់ខុសនេះគឺដែលលោកបានលើកឡើងជាសុភាសិតថាកំឲ្យដឹងចិត្តនឹងគឺស្រឡាញ់ខុសគឺស្រឡាញ់មិនមិតមិន។នៅពេលដែលយើងស្រឡាញ់ភៀកច្រើនណាយើងមានទំនោរនៅពេលដែលយើងស្រឡាញ់ស្អីមួយយើងលែងបានវាយតម្លៃថាអាស្អីនឹងល្អឬអាក្រក់អត់ឃើញហ៎ដូចអ្នកខ្លះយើងមើលទៅឃើញគាត់ស្រឡាញ់ស្រីនឹងដូចបော်ទេអីស្រឡាញ់ម្នាក់ស្រីនឹងឡើងខ្មៅគ្នាណា យើងមើលទៅយើងឃើញថាដូចមិនគួរឲ្យស្រឡាញ់នេះក៏មិនដ ਾਇ បរទេសហ្នឹងគាត់ស្រឡាញ់អញ្ចឹងមនុស្សហ្នឹងគាត់ស្រឡាញ់អញ្ចឹងនៅពេលដែលយើងស្រឡាញ់ស្អីមួយភាកច្រើនយើងមានទំនោរថាអវ័យហ្នឹងគឺវាល្អអញ្ចឹងចាស់ពីដើមបានគាត់ថាណាចាកុំឲ្យស្រឡាញ់អ្នកដឹងជិតហ្នឹងគឺភាកច្រើនអវ័យមិនល្អហើយអ្នកដែលអ្នកដែលដឹងថាអ្នកនំស្រឡាញ់ហ្នឹងគឺភាកច្រើនអាងថាគេស្រឡាញ់គឺធ្វើអីដោយលេងបានសើចចាប់អារម្មណ៍ច្រើនពីរឿងត្រូវរខុសដាក់អ្នកនំឲ្យដោយសារតែអាងអ្នកនំថាស្រឡាញ់អ អើមួយចំនួនពេលដែលគាត់ឆ្លឡាញហ្នឹងគាត់លែងបានមើលថាកូននឹងធ្វើត្រូវធ្វើខុសឬក៏លុះលួសឬក៏អីហៃពេលដែលកូននឹងចង់បានអីគាត់អាចបដលងអោយចាពេលដែលកូននឹងធ្វើខុសជំនការគាត់អាចគាត់អាចហ៊ានដាក់ទណ្ឌកម្មគាត់អាចធ្វើឲ្យខុសចិតកូននឹងទេព្រោះថាគាត់ឆ្លឡាញពេកអាហ្នឹងគឺជាក្តីឆ្លឡាញខុសដោយនៅក្នុងសភៅនេះលោកបានលើកឡើងបើមិនជាសັດតាវវិញពេលដែលឆ្លឡាញកូនណាវារញកូននឹងទម្លាក់ជ្រោះដោយសារអី គាត់ចង់គាត់ស្រឡាញ់កូនគាត់ចង់ឲ្យកូនគឺការស្រឡាញ់កូនគឺយើងចង់ឲ្យកូនមានអនាគតល្អមែនទេបើសត្វតោគេស្រឡាញ់កូនចង់ឲ្យកូននោះវាខ្លាំងខ្លាវាឆ្លងកាត់នៅឧបសគ្គវាឆ្លងកាត់នៅបញ្ហារួចទៅឲ្យកោថ្ងៃក្រោយលែងមានបញ្ហាអញ្ចឹងយើងស្រឡាញ់កូនការពិតយើងត្រូវអញ្ចឹងត្រូវស្រឡាញ់កូនចង់ឲ្យកូននោះខ្ល้ายទៅជាមនុស្សល្អមនុស្សមនុស្សល្អមានគុណធម៌មានសិលធម៌មានសមត្ថភាព ចាំមានចរិតលក្ខណៈល្អមានណាអញ្ចឹងពេលដែលកូននឹងធ្វើខុសទោះជាយើងស្រឡាញ់ប៉ាណាក៏ដោយក៏យើងត្រូវតែមានរបៀបមួយនៅក្នុងដារដាក់ពីនៃគាត់ពេលដែលកូននឹងត្រូវការអីទោះជាយើងស្រឡាញ់កូនប៉ាណាក៏ដោយក៏បន្តែបើសិនជាលឹះសមត្ថភាពវាមិនសមស្របយើងគួរតែមានសមត្ថភាពមួយនៅក្នុងការវាតម្លៃអាក្តីស្រឡាញ់នឹងថាបើយើងចង់ឲ្យគាត់ស្រឡាញ់មែនគឺយើងមិនមែនត្រូវផ្ដោតអ្វីអ្វីគ្រប់យ៉ាងឲ្យគាត់ទេបន្តែគឺយើងត្រូវតែធានាថាយើងផ្ដល់អនាគតដ៏ល្អទៅចាស់ទៅចង់ឲ្យគាត់នៅថ្ងៃមុខ អញ្ចឹងដើម្បីបានអនាគតដ៏ល្អតែចាស់ចឹងគាត់ត្រូវដឹងត្រូវដឹងខុសដឹងក្តៅដឹងត្រជាចាដឹងរឿងសពគ្រប់ចាដែលជាផ្ទុយរឿងល្អនិងមិនល្អហ្នឹងក៏សាងសមត្ថភាពគ្រប់សពបែបយ៉ាងមិនមែនគាត់ដួលស្រឡាញ់គាត់ពេករត់ទៅថ្នាក់ធ្នមមួយកូនទាំងកូនកូនបន្តែបើបត់ទេគាត់ស្រឡាញ់កូនកូននឹងដួលអូខេគាត់ថាកូននឹងឈឺចាប់ពេកក៏បន្តែគាត់មិនមែនរត់ទៅថ្នាក់ធ្នមព្រ្លៀមទេគាត់ឲ្យកូននឹងចេះខំប្រឹងចេះខំងើបដល់ខ្លួនឯងចាអញ្ចឹងក្តីស្រឡាញ់ត្រូវតែបង្ហាញខ្ញុំគិតថា តែយើងត្រូវតែរៀនស្រឡាញ់ចាសូមលោកលោកស្រីអ្នកនាងកញ្ញាដែលជាមេដាបៃតាឬក៏បងប្អូនដែលនឹងខ្ល้ายទៅជាមេដាបៃតារបស់ក្មេងដែលនឹងបកកើតមកសូមមេត្តារៀនស្រឡាញ់រៀនស្រឡាញ់ឲ្យត្រូវដូចគេបានលើកឡើងថាស្វាកូនសំអប់គាត់ដាក់នៅខាងក្រោយកូនសំឡាញ់ក៏ដាក់នៅខាងមុខនៅពេលដែលគាត់មានឧបសគ្គកូនសំអប់កូនសំឡាញ់របស់គាត់ត្រូវត្រូវបានជួបឧបសគ្គជាមួយគាត់ដែរចា អីកូនសំអប់អាចរស់រៀនមានជីវិតដោយសារនៅលើនៅលើខ្នងគាត់អញ្ចឹងបើសិនជាយើងចង់ឆ្លាញ់កូនយើងមិនមែនបានន័យថាយើងត្រូវតែបដិលអ வை វៃទាំងអស់ឲ្យគាត់មិនមែនត្រូវតែថ្នាក់ត្រោមគាត់គ្រប់ពេលវេលាចាមិនមែនត្រូវតែធ្វើអ வை វៃដែលល្អបំផុតទេពេលខ្លះយើងត្រូវតែឲ្យគាត់ស្គាល់នៅអ வை ដែលល្អដែលក្រាក់ដែលក្តៅដែលតិចណាស់ដែលត្រូវតែខុស ចាហើយមានច្បាប់មានវិន័យស្រឡាញ់គឺស្រឡាញ់ឲ្យត្រូវចារករករកការប្រៀបធៀបទៅហើយស្រឡាញ់យ៉ាងម៉េចដែលស្រឡាញ់ត្រូវចាអញ្ចឹងយើងរៀនស្រឡាញ់យើងកុំចេះតែស្រឡាញ់ចារៀនស្រឡាញ់ឲ្យត្រូវអញ្ចឹងអ្នកដែលយើងស្រឡាញ់នឹងទទួលបានផលល្អនៅថ្ងៃមុខចាសូមអរគុណអរគុណច្រើនកថានេះក៏ជាចំណុចពន្លឺមួយសម្រាប់ការស្រឡាញ់វាគមុនរបស់យើងតាំងពីមេនថាស្រឡាញ់ឲ្យណានៃ មនៈថាស្រឡាញ់ឲ្យចេះពិចារណាស្រឡាញ់ឲ្យថ្លឹងថ្លែងស្រឡាញ់ឲ្យមានកេះហៅថាបញ្ញាអញ្ចឹងហើយយើងគិតថាការស្រឡាញ់នេះក៏ជារឿងសំខាន់ណាស់ដែលនៅក្នុងពិភពលោករបស់យើងម្ដងថ្ងៃនេះខ្ញុំជឿថាអ្នកដែលក compung តែស្រាវជ្រាវពាក់ព័ន្ធនឹងរឿងស្រឡាញ់នេះក៏មិនតិចដែរហើយអ្នកដែលអស់ចារលើโลกនឹង compung តែជោគជ័យពីរឿងភាពស្រឡាញ់ហ្នឹងប៉ុន្តែអ្វីដែលខ្ញុំចង់ចាប់អារម្មណ៍ឥឡូវនេះវាតម្រូវតាម ជាទូទៅនៅក្នុងព្រោះសាពុកម្ដាយតែងតែចង់ឲ្យកូននឹងកត់ស្លាញ់គ្នាហើយយើងរកឃើញថាពាក្យពុកម្ដាយនេះគឺគ្មានកើតទេប្រសិនបើมันមានកូនតោះតើមានកូនបានមានពុកម្ដាយតោះតើមានពុកម្ដាយបានមានកូនណាអញ្ចឹងហាក់បើដូចជារឿងមួយដ៏ពិសិដ្ឋដ៏អស្ចារ្យណាស់ពាក្យពុកម្ដាយនេះគឺកំណត់ដោយថាមានមានកូនប៉ុន្តែ ពុកកោតឆ្លាញ់គ្នាបានបង្កោតកូនហើយឲ្យឲ្យកូនចេះឆ្លាញ់គ្នាប៉ុន្តែកោតបាយជាអត់ឆ្លាញ់គ្នាវិញតើធ្វើម៉េចដើម្បីឲ្យពុកមិនដាយឆ្លាញ់គ្នាកំបាយគ្នាខ្ញុំជឿថាលោកស្រីទិញច័ន្ទមានមានបត់ពិសោធន៍ច្រើនសុំអញ្ជើញមុនតែម្ដង លោកគ្រូហើយចารย์នកថាលោកគ្រូគឺជាលោកគ្រូរបស់ខ្ញុំដូច្នេះហើយលោកអាចដឹងពីរឿងរាវជាច្រើនដែរចា៎ដែលតកតងនឹងរឿងផ្ដោះខ្លួនរបស់នាងខ្ញុំអរគុណលោកគ្រូសម្រាប់ជំនួយជាជំនួយដែលមានសារៈសំខាន់ខ្លាំងណាស់ដែរអឺ ពុកម្ដាយក៏ពិតមែនទៅដើម្បីខ្លាយពីពុកម្ដាយនឹងតរអ្នកទាំងពីរស្រីនឹងប្រុសនឹងឆ្លាញ់គ្នាហើយក៏ពិតបានបានខ្លាយពីពុកម្ដាយគេឆ្លាញ់តើតមានកូនសោះណាចា៎ហើយឆ្លាញ់ហើយក្នុងក្នុងអាស៊ីចាប្របិយនៃទំនៀមទម្លាប់ជិវិសេសខ្មែរយើងនឹងចំណងដែលជាប់រឹងមាំជាងគេបំផុតនឹងគឺកូនគ្រួសារណាមួយក៏ដោយដែលមិនទាន់មានកូនខ្ញុំគិតថាវាជារឿងងាយណាស់ដែលគាត់ថា ជាមនុស្សដែលគាត់មិនត្រូវចិត្តទេដូច្នេះហើយគាត់បដូរគាត់ឈប់ព្រមនឹងហ្នឹងហ៎ចាអញ្ចឹងបើប៉ុន្តែនៅពេលដែលគាត់មានកូនទោះជាមិនត្រូវចិត្តក៏ដោយក៏គាត់ពិចារណាឡើងវិញថាមានស្អីដែលអាចសម្របសម្រួលដែលអាចកសាងគ្នាដើម្បីកូនព្រោះកូនគាត់គឺជាកូនដែលកើតមកពីអ្នកទាំងពីរអត់មានអ្នកណាម្នាក់បកកើតកូនតែម្នាក់ឯងបានទេអញ្ចឹង អញ្ចឹងកូនក៏គាត់ធ្វើការអ្នកទាំងពីរដែរចាអញ្ចឹងឥឡូវសំណួររបស់លោកគ្រូគឺថាចាស់ចាស់ហ្នឹងចាពួកមនុស្សដៃហ្នឹងពេលដែលមកនៅជាមួយគ្នាហើយហ្នឹងវាអាចមានរឿងដែរបញ្ហាជាច្រើនដែលมันពេញចិត្តគ្នាដែលមានបញ្ហាជាមួយគ្នាចង់លែងចង់នៅជាមួយគ្នាវិញលែងចង់ខ្លាចទៅជាឪពុកនឹងអ្នកម្ដាយរបស់កូនហ្នឹងហើយតើយើងត្រូវធ្វើម៉េច អ oi អពុក <imprisoned> ម <Anyway, cười> ិនណាយឆ្លាញ់ឆ្លាញ់គ្នាអញ្ចឹងអានឹងឲ្យកូនឲ្យកូនដោះស្រាយមែនដូចលោកគូកំឿនលោកគូកំឿនលោកមានវត្ថុតិបឲ្យបានកូនសំប័យតខាំងអត់មានបានយូរទេគឺកូនគាត់អឺខនសាល់នេះភ្លៀមចាគឺជាវត្ថុតិបរបស់គាត់ចាក៏ប៉ុន្តែមានគ្រោះសារខ្លះអឺបរោះខ្លះឬក៏ថាអាចមានស្ត្រីខ្លះដែរក៏គាត់មិនបានយកកូនជាវត្ថុតិបដើម្បីភ្ជាប់លោកទាំងពីរដែរ ខ្ញុំគិតថាខ្ញុំបានស្ដាប់ពាក្យមួយហើយកាពិតខ្ញុំខ្លួនឯងគឺធ្វើរឿងនឹងរហូតមកឬដូច្នេះហើយខ្ញុំគិតថាខ្ញុំក៏អាចរក្សានៅចំណងអាពាហ៍ពិពាហ៍របស់ខ្ញុំចារក្សាស្วามីហើយនិងឪពុកឲ្យកូនខ្ញុំនឹងគឺរឿងនឹងមុននឹងខ្ញុំរៀបការខ្ញុំបានជួបលោកគ្រូម្នាក់ចាញឹមខ្ញុំតាំងតើស្វែងរកគ្រូរៀនសូត្រដូចឯងចាជួបលោកគ្រូម្នាក់ខ្ញុំណឹកគាត់ណាឥឡូវខ្ញុំចង់ស្វែងរកគាត់ និយាយទៅគឺជាកម្មវិធីមួយដែលខ្ញុំបានលើកឈ្មោះគាត់ឡើងហើយសង្ឃឹមថាលោកលោកគ្រូបានដឹកដល់នាងខ្ញុំវិញហើយបានជួយគ្នានឹងពេលណាមួយឡើងវិញលោកគ្រូរតនាលោកគ្រូបើសិននាងខ្ញុំនិយាយឈ្មោះលោកខុសបន្តិចសូមលោកគ្រូអภัยតោះលោកគ្រូបាន ជួបខ្ញុំនៅក្នុងពេលដែលលោកគ្រូធ្វើជាគ្រូដឹកនាំការ research នឹងខ្ញុំបានជាប់នៅ NIPA ដើរទៅ research នៅទូទាំងប្រទេសយើងហ្នឹងអំពីរឿងសុខភិសាធិណារចាសលោកគ្រូគាត់ប្រដៅណែនាំថាកាលពីមុនខ្ញុំគឺជាស្រីមេម្នាក់ដាក់ខ្មៅកញេះហើយក៏ក្រិចហើយគ្មានអ្នកណាយកធ្វើសង្ខារអីទេហើយគេក៏ចោទថាប្រ hại <laughs> ជាខ្ញុំហ្នឹងប្រ hại ជាសាវកែមិនទាន់គ្មានអ្នកណាប្រមយកទេលោកគ្រូគាត់ជួបខ្ញុំគាត់ឃើញផ្លូវចិត្តខ្ញុំអ៊ីចឹងគាត់លើកទឹកចិត្តគាត់ថាអូយចន្ទិតចន្ទិតស្អាតណាស់បើមិនជាលោកគ្រូមិនទាន់រៀបការវិញលោកគ្រូធ្វើសឡាញ់ខ្ញុំ ដែលអញ្ចឹងចា៎ហើយដល់ពេលដែលគាត់និយាយអញ្ចឹងខ្ញុំមានអារម្មណ៍ថាអត់ទេខ្ញុំមិនកើតទេខ្ញុំស្អាតញុំអីដល់ពេលដែលខ្ញុំបរិហាញការស្អាតរបស់ខ្ញុំទៅក៏ត្រូវបានបរោះម្នេះចាប់អារម្មណ៍ហើយនឹងត្រូវបានរៀបការជាមួយគ្នាក៏ប៉ុន្តែខ្ញុំគឺជាស្រីម្នេះដែលមានគោលដៅតាំងពីដើមដល់ពេលដែលចង់រៀបការខ្ញុំគិតថាខ្ញុំចង់បានស្វាមីម្នេះចង់បានครัวសាមួយដែលស្រឡាញ់គ្នាស្មោះស្ម័គ្រមួយគ្នារស់នៅជាមួយគ្នាដល់ចាស់ប្រកចាស់ប្រេងហ្មងណាជាបរិដោះជាសេះសໍរបស់ខ្ញុំណាគឺនៅតែជាបរិដោះជាសេះសໍដែលល្អ បបប្រុសប្រុសខ្ញុំឃើញជាសាច់ញាតិគ្រួសារខ្ញុំដែរគាត់មានប្រពន្ធចុងគាត់មានស្រីម៉េចម៉េចធ្វើអីខ្ញុំបើអញ្ចឹងវិញខ្ញុំមិនដាច់ទូយយកបានទេខ្ញុំដឹងតែបែកបាក់ហ្មងខ្ញុំមិនអាចទៅទូយយកបានភាពមិនស្មោះត្រង់ណាមួយបើរស់ហែខ្ញុំអាចដូចត្រីខ្លះគាត់នៅទៅទូយទេណាខ្ញុំអត់ទេអញ្ចឹងទៅលោកគ្រូថាលោកគ្រូខ្ញុំធ្វើម៉េចទៅឲ្យមានរឿងឆ្លុះបកកាយគ្នាច្រើនទៀតនៅក្នុងគ្រួសារអញ្ចឹងគាត់បណ្ដៅបណ្ដៅខ្ញុំមួយតែអញ្ចេះអញ្ចឹងចាំដែរណានៅក្នុងគ្រួសារនៅពេលដែលរស់នៅ គុំຕົកអីសោះអានឹងគាត់ព្រៀបនឹងក្របខ្សាច់មួយក្របគាត់ថាបើសិនជាមិនចាត់ចែងจัดការក្របខ្សាច់មួយក្របនឹងទេបើមិនរករឿងបង្ហាញអំពីកំហុសនឹងទៅគាត់ឲ្យគាត់ព្រមកែធ្វើអីធ្វើអីទេយូរយូរទៅក្របសាច់នឹងកឡើងច្រើនឡើងទៅជាសមត់ខ្សាច់មួយដែលយើងហាយឆ្លងមិនរួយទេដូច្នេះយើងត្រូវតែយើងត្រូវបាយគ្នាហាយច្រងបានឲ្យថលែងនៅបានចិត្តគ្នាដោយសារក្របសាច់នឹងច្រើនពេកអញ្ចឹងនៅក្នុងគ្រួសាររបស់នាងខ្ញុំនាងខ្ញុំតែម្ដង គឺមិនអនុញ្ញាតឲ្យកំហុះណាមួយរបស់ស្វាមីនាងខ្ញុំដោយមិនបានទទួលការតិចទីនកាយលម្អឬកបង្រ្ហាញពីកំហុនឹងទៀមទីឲ្យកាយប្រែទេទោះជាគាត់កែប្រែបានទាំងស្រុងឬកែប្រែបានខ្លះក៏នាងខ្ញុំបានលើកឡើងឲ្យបានកាយប្រែវាដែរដូច្នេះហើយទើបឲ្យយើងនៅតែស្អិតរមួតយើងនៅតែយើងនៅតែអាចខ្ញុំតាំងតិញនិយាយជាមួយនឹងស្ត្រីទាំងអស់ណាដែលជួបខ្ញុំខ្ញុំថាចេះតាមពិតមែនទៅព្រោះខ្ញុំធ្លាប់ជាស្រីដែលមិនស្អាតសោះ គ្នាណាមព្រមឆ្លាញ់គ្នាណាមព្រមតដឹងអញ្ចឹងក៏ប៉ុន្តែចុងក្រោយខ្ញុំទទួលការជោគជ័យហើយខ្ញុំថាអញ្ចឹងការពិតមែនទៅបកាត់ភ្លើងស្នាយហ្នឹងជំងឺអ្នកមកឆ្លាញ់យើងហើយតដឹងយើងហ្នឹងគឺជារឿងមិនមែនលំបាក់ពេកទេគឺជារឿងងាយស្រួលបកាត់ភ្លើងស្នាយក៏ប៉ុន្តែរក្សាភ្លើងស្នាយហ្នឹងឲ្យក Даউ កគប់ឲ្យនៅតែឆេះហ៎ឲ្យស្វាមីភរិយានឹងឲ្យនៅតែឆ្លាញ់គ្នាស្ស្ដិល្មួតហ្នឹងវិញបានជារឿងដែរលំបាក់ពិតប្រាកដដែលយើងត្រូវធ្វើ ចាអញ្ចឹងរឿងនឹងដែលនាងខ្ញុំតែងប្រតបត្តិគឺមិនអើឲ្យបញ្ហាណាមួយឬកំហុសណាមួយឆ្លងផុតទៅទៅទេគឺត្រូវតែលើកឡើងយកមកជែកជពិចាគ្នាដោះស្រាយរកបញ្ហានិងរោគដំណោះស្រាយនឹងឲ្យបានចាបាទអរគុណលោកស្រីទាវច័ន្ទដេតដែលបានចែកដំណេកនៅមេរៀនផ្តល់គឺទី1យកកូនធ្វើជាវត្ថុទឹកទោះបីមានបញ្ហាអី កូនអាចដោះស្រាយបានច្រើនឲ្យតើយកគុណជាធំហើយទី2បើមានបញ្ហាអីយើងកុំຕົកយើងយកមកធ្វើការដោះស្រាយចំពោះលោកគ្រូខាង Home Education វិញអរគុណយ៉ាងខ្ញុំឯកភាពឲ្យខ្ញុំបាននឹកឃើញតើណានិយាយបណ្ដាខ្ញុំនឹកឃើញលោកគ្រូសៀងលៀមគាត់និយាយថាប្រភពនៃសេចក្តីស្រឡាញ់នឹងវាមានប្រភពរបស់វា បាទអញ្ចឹងឥឡូវតោះយើងនាំគ្នាទៅរោប្រភពប្រភពនៃក្តីស្រឡាញ់ដែរបងប្អូនចង់ស្ដាប់កុំកុំអားទៅណាបាទអញ្ចឹងអឺសេចក្តីស្រឡាញ់វាជាការផ្គុំរវាងធាតហើយនិងប្រភពរបស់វាដែលខ្ញុំនិយាយមិញហ្នឹងទី1បើសិនតែយើងចង់ឲ្យស្វាមីឬក៏ភរិយាហ្នឹងស្រឡាញ់យើងជារៀងរហូតទឹកខ្មុំនៅតែជាទឹកខ្មុំកុំឲ្យទឹកកុំខ្លိုင်းទៅជាទឹកខ្មាស់បាទទឹកខ្មាស់ហ្នឹងគេយកទៅធ្វើអីបានទៀតណាបាទ អឺមានន័យថាពុម្ពមួយគឺមានន័យថាព្រោះតេតងរឿងសេចក្តីស្រឡាញ់វាតេតងទៅនឹងអារម្មណ៍បាទអញ្ចឹងឲ្យតែយើងបង្កើតឲ្យមានអារម្មណ៍ឲ្យតម្លៃឲ្យតម្លៃអញ្ចឹងបងប្អូនកាលណាយើងនរីក្តីបរោះក្តីនៅមុខគេក្តីនៅក្រោយគេក្តីយើងឲ្យតម្លៃគ្នាទៅវិញទៅមកសេចក្តីស្រឡាញ់នឹងកើតឡើងអានេះតែមួយផ្នែកទេណា អពមតកូសាទៅណានាំយើងទៅហើយបើកទ្វារឲ្យយើងមែនទេនៅមុខគេបើកទ្វារឲ្យយើងអានឹងទោះបីជាសម្ដែងខ្លះអីខ្លះប៉ុន្តែបើកុំសម្ដែងនៅមុខផ្ទាល់ក៏ដោយឲ្យតម្លៃហ្នឹងគឺធ្វើឲ្យយើងមានអារម្មណ៍ស្រឡាញ់គាត់ជាងមុនមែនទេជាជាងថាចេញទៅលើឡានដាច់ឆ្កយអត់មានចិត្តជាងក៏បបអូននារីនារីជន់កាលអាខ្លែមបន្តិចតិចចឹងល្អដែរខ្ញុំអាសានិយាយលេងច្រើនមែនតើនេះគឺនៅពេលដែលពេលយប់គាត់ត្រមែនហ្នឹង ហ <coughs> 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 <can> <remember> ើយយើងលងលាចិត្តភ្លឺនឹងយើងទាញភួយភួយឲ្យគាត់ណាហើយឲ្យគាត់ដឹងបន្តិចបន្តិចណាហ៎គាត់វាអារម្មណ៍ណាអានឹងអារម្មណ៍មានន័យថាអារម្មណ៍អារម្មណ៍ care អារម្មណ៍ care take care បាទអារម្មណ៍យកចិត្តទុកដាក់នឹងគឺជាអារម្មណ៍ទី2ហើយខ្ញុំជឿថាមនុស្សណាក៏ត្រូវការនឹងដែរ ក <coughs> <coughs> <middete> ារ oh, ខ really ្វល់ខ្វាយមិនទៅអូនគេនឹងឈឺគឺអាចស្រួលខ្លួននឹងថ្ងៃនឹងដូចរៀងដូចមុខនេះអាចស َيْ សុខចិត្តណាយើងសួរនោមអីចឹងអញ្ចឹងគាត់គាត់ហត់នឿយយ៉ាងណាក៏ដោយនៅពេលបានតសំណួរមួយនឹងអាកម្លាំងវាចេញមកឲ្យអញ្ចឹងអានឹងវាជាសេចក្តីស្នេហាមួយបាទហើយអារម្មណ៍មួយទៀតគឺអារម្មណ៍សុខភាពបាទអារម្មណ៍សុខភាពនឹងមានន័យថាឧទាហរណ៍ថាស្វាមី ដើច okay. we េញ <ikkepiano> ទ <sound> ៅផ so we ្ទះប្រពន្ធអត់ខ្វល់ទេគាត់សុវត្ថិភាពមកក៏តាមប ндай អញមិនទៅណាទេប ндай អញដឹងតែមនុស្សល្អហើយនឹកបងខោច័ន្ទរដ្ឋាអីហ្នឹងអឺសុទ្ធតែអ្នកល្អអញ្ចឹងគឺប្រពន្ធគាត់មានសុវត្ថិភាពហើយហ្នឹងក៏សេចក្តីស្នេហាដែលចេញមកពីហ្នឹងហើយមួយទៀតតេតំទៅនឹងអារម្មណ៍ត្រេកអអមានន័យថាធ្វើតែឲ្យប្រពន្ធសុបាយបាទដោយសារជួបបងបងប្រកាសកម្មវិធីនេះប្រកាសកម្មវិធីនេះចេះលេងសើចបន្តិចបន្តួចបាទធ្វើឲ្យយើងសុបាយ បាទអញ្ចឹងអាទាំងអស់ហ្នឹងវាជាប្រភពនៃសេចក្តីស្រឡាញ់អញ្ចឹងខ្ញុំជាថាបងប្អូនបារោះបារោះទាំងឡាយឬក៏បងប្អូននារីនារីទាំងឡាយដរាបណាយើងមានអាហ្នឹងពោះសេចក្តីស្រឡាញ់តាល់តែយើងឲ្យគេដែរតាល់តែយើងមានខ្លួនឯងបានយើងមានអីឲ្យអញ្ចឹងយើងត្រូវមានអាហ្នឹងបាទដើម្បីបានសេចក្តីស្រឡាញ់ហ្នឹងបាទដើម្បីបានសេចក្តីស្រឡាញ់ហ្នឹងអញ្ចឹងសូមទាំងអស់គ្នានាំគ្នាបង្កើតនៅសេចក្តីស្រឡាញ់ខ្ញុំឲ្យធ្វើជាអ្នកសុំទាននៃសេចក្តីស្រឡាញ់ខ្ញុំជាថា មនុស្សប្រុសហើយនឹងមនុស្សស្រីទៅខ្មុំខ្លាយទៅជាទៅខ្មេះហ្នឹងគឺដោយសារម្នាក់ជាអ្នកសុំទានឬក៏ពីរអ្នកគឺជាអ្នកសុំទាននៅពេលហ្នឹងអត់មានពីណាឲ្យនណាទេអញ្ចឹងខ្ញុំសូមឲ្យបងប្អូនទាំងអស់បារោះក្តីនារីក្តីដែលជាស្វាមីភរិយាត្រូវអាប់ក្រេតខ្លួនឯងហ្នឹងឲ្យខ្លាយទៅជាអ្នកមានរឿងសក្តីស្រឡាញ់ហ្នឹង ហើយធ្វើដូចមិនទៅចាញ់ហើយចាញ់ឲ្យក្តីសឡាញ់ឲ្យប្រពុំដល់ខ្ញុំនិយាយមិនណាហើយបងប្អូនត្រូវតែយកចិត្តទុកដាក់ធ្វើដែរឧទាហរណ៍ថាថ្ងៃ birthday គាត់នេះថ្ងៃកំណើត birthday គាត់ឧទាហរណ៍ថ្ងៃ14កុម្ភៈថ្ងៃសិទ្ធិនារីចិត្តមកដល់ហើយអញ្ចឹងបងប្អូនអាចបន្តិចនួយទេដែរធ្វើឲ្យគាត់នឹងមានការសុបាយចិត្តហើយទាំងអស់គ្នាកុំមើលស្រាលអាហ្នឹងវាធ្វើឲ្យចំណងរបស់យើងនឹងវាជាប់បានយូរហើយកុំអញ្ចឹង កន្លែងហ្នឹងបើសិនជាគាត់អត់ធ្វើឲ្យកុំតែយកប្រៀបធៀបជាមួយគេអីសោះបាទកន្លែងហ្នឹងបងប្អូនណាខ្ញុំនិយាយមិញប៉ះស្វាមីដោយគ្រូអឿនប៉ះស្វាមីដោយគ្រូអឿនគ្រូអឿនលេងស្ទិលអញ្ចឹងប៉ះស្វាមីបោះលោកស្រីទីចន្ទើតគឺអត់សោះគាត់ស្ទិលផ្សេងរបស់គាត់ចា៎បោះស្វាមីបោះលោកស្រីទីចន្ទើតលោកថាកុំស្រាប់ពាក្យវាកម្រើអីមើលតែទឹកវើបានហើយតែទឹកវើលោកគឺលោកមិនបង្ហាញក្តីស្រឡាញ់ដាច់ខាត Very good កន្លែងហ្នឹងដល់យើងនិយាយថា ភៀបជាអ្នកដឹកនាំខ្ញុំនៅចាំអីដែលលោកគូហោចជានរបស់ថាបានលើកឡើងថានៅពេលដែលភៀបជាអ្នកដឹកនាំគំពូលអត់ត្រូវការហ្នឹងទៀតអញ្ចឹងចាកាលករណីយើងត្រូវការអាគេចិកមាញ់គេហៅគេចិកប្រជុំបន្តិចឯណាសេក្តីស្រឡាញ់បញ្ហាខ្ញុំពីការយល់ចិត្តការអោយដំណ្លៃសម្បត្តិភ័យអេនេះនៅពេលដែលអត់អាហ្នឹងត្រូវចេះឆាចខ្លួនឯងនៅគាត់និយាយអំពីមួយទៀតមានន័យថាទូរសាពដែលគាត់ เออគេហ네ៅថាបញ្ចោលថ្មត្រូវតែជាទូរស័ព្ទចេះបញ្ចោលថ្មខ្លួនឯងពីព្រោះអាថ្មពេញនេះយើងចេះតែពឹងគេលោកគ្រូនេះខ្ញុំតាំងតែលើកឡើងថាចេះយើងជាអ្នកដឹកនាំអញ្ចឹងយើងអត់មានធ្វើការអ្នកណាឲ្យមកលើកទឹកចិត្តយើងទេមានតែយើងទៅលើកទឹកចិត្តគេចាជាការប៉ះជាការប៉ះយើងអត់ត្រូវចឹងអូម៉ាថាឥឡូវខ្ញុំក៏មានពេលខ្លះទៅដល់ផ្ទះអត់បាយចង់និយាយថាពេលខ្លះគាត់រវល់គាត់អីចឹងទៅគាត់មិនយកចិត្តទុកដាក់គាត់ឲ្យតែធ្វើការជាមួយគ្រូអណែកូនគាត់ឬក៏អីចឹងយើងពេលទៅ តែរងចាំថាហេអីអត់ប្រមខអត់ប្រមធាក់ធនអត់យកចិត្តទុកដាក់ចាប់ដើមទៅរោគទោកឆាំងណាឆេវចេញមកយាក់ចេញមកបងប្អូនកន្លែងហ្នឹងមានន័យថាបងប្អូនខ្វះភាពច្នៃណឹកណွမ်းភាពច្នៃណឹកណွမ်းកំពូលគឺយើងអាចបង្កើតឲ្យនឹងដោយខ្លួនឯងមានន័យថាគឺជាឆ្នាំងសាកមួយដែលសាកដោយខ្លួនឯងខ្ញុំសូមបន្តកន្លែងសាកនឹងតិចដែលថាលោកគ្រូសិង្ហលៀវគាត់និយាយពីរឿងឆ្នាំងសាកហ្នឹង គ្មានអីសាក់គេហៅសាក់លឿនជាងប្តីប្រពន្ធនេះប្តីប្រពន្ធហ្នឹងគឺសាក់លឿនណាស់សាក់ថ្មលឿនណាស់មានន័យថាយើងកណែយើងទៅធ្វើការចេញមកវិញគ្រាន់តែប្រពន្ធ ចាប់ áo đầm antic នឹងឲ្យពលពាកថាបងកំឡាំងអីយ៉ាងហ្មិច áo លឿនមែនទែនមែនទេបាទបើខ្ញុំបើល្គរហៅចែនរដ្ឋាតេមងល្គរអឿនឃើញ home education ទៅលើរៀងរីកចម្រើនអីចឹងល្មមទេអាចល្អដែរសុវត្ថិដែរប៉ុន្តែបើប្រពន្ធ áo ហុចថើបមកស្ើថុយញីពាកមួយម៉ាត់ទៀតញីពីលឿនបាទអញ្ចឹងបងប្អូនដីប្រពន្ធគឺជាដីប្រពន្ធគឺជាកម្លែងដែលបងប្អូនទាំងអស់គ្នាអឺអាច បិចូលថ្មឲ្យគ្នាទៅវិញទៅមកបើមិនជាបងប្អូនអាថ្មឆ្នាំងសាក់បងប្អូនក៏ល្អអាថ្មក៏ល្អឥឡូវនេះខ្ញុំបច្ច័យខ្ញុំខ្លាចតែអាថ្មក៏ខូចអាឆ្នាំងសាក់ក៏ខូចបាទវាន័យថាសេចក្តីស្រឡាញ់គ្មានពេលនឹងហើយបងដែលជាសេចក្តីទីបញ្ចប់នៃក្តីស្នេហាបាទបាទអរគុណច្រើនយើងគិតថាបងប្អូនក៏ដូចជាទស្សនិកជនដែលកំពុងតែតាមដានការឡាយបន្តបន្តនេះ គឺ ਲੋ កនឹងបានស្វែងយល់ពពាន់ទៅនឹងការឆ្លាញ់មួយដែលយើងចង់ឃើញឪពុកម្ដាយឆ្លាញ់គ្នាដោយជាលោក Steven Covey អ្នកនិពន្ធ Super 7 Habit អហ ਾਇ ល Effective People នឹងលោកថារឿងដ៏អស្ចារបំផុតដែលឪពុកម្ដាយអាចធ្វើឬក៏ធ្វើសម្រាប់កូនគឺឆ្លាញ់ប្តីឬក៏ប្រពន្ធរបស់អ្នក អញ្ចឹងដោយសារតែសង្គមពិភពលោកនេះគឺធ្វើការសិក្សាកណ្ណាខ្វះសិក្ដីស្រឡាញ់គឺដូចខ្វះជីវិតតែម្ដងអញ្ចឹងវាទាមទារការស្រឡាញ់ប៉ុន្តែការស្រឡាញ់ខ្លះដូចជាលោកស្រីទៀវចាន់ដេតនិយាយអញ្ចឹងគឺវាត្រូវមានការពិចារណាត្រូវមានការផលអញ្ចឹងយើងសូមចូលទៅចំណុចទី3មួយទៀតដែលតាកតូននឹងគុណិតម្ដងក្នុងនាមជាឪពុកម្ដាយតើត្រូវមានគុណិតយ៉ាងម៉េចនៅក្នុងការដឹកនាំកូនកូនអ َن ឹងវាដូចជាចាប់ផ្ដើម ថាឥឡូវនេះយើងឈប់និយាយពីរឿងបេះដូងយើងនិយាយពីខួរក្បាលម្ដងអញ្ចឹងបេះដូងនិងខួរក្បាលក៏វាសហការគ្នាខ្លាំងដែរប៉ុន្តែពេលខ្លះតើបេះដូងឡើងជ្រុលបាត់ខួរក្បាលខួរក្បាលឡើងជ្រុលបាត់បេះដូងអញ្ចឹងក្នុងនាមជាឪពុកម្ដាយតើត្រូវប្រើគំនិតយ៉ាងម៉េចដើម្បីឬក៏ការគិតរបស់ខ្លួនយ៉ាងម៉េចដើម្បីឆ្លាញ់កូនអោយត្រូវនោះអូខេសុំអញ្ជើញអូខេ ក៏ក្នុងឡៅអាពីរហ្នឹងវាចាប់ផ្ដើមវានៅជាមួយគ្នាហើយជាទូទៅមនុស្សខ្លះគាត់ខ្វះមួយអាមួយទាញអាមួយខ្លាំងតាមពិតអាពីរហ្នឹងត្រូវទៅជាមួយគ្នាអាពីរហ្នឹងត្រូវទៅជាមួយគ្នាប្រៀបបាននឹងគេហៅថាអឺមនុស្សខ្មែងមួយមនុស្សចាស់មួយឬក៏ប ндай ប្រពន្ធជាតិញីជាតិឈ្មោលហ្នឹងគឺត្រូវទៅជាមួយគ្នាវាត្រូវការគ្នាមែនបាទអញ្ចឹងតេកតងនឹងគោលគំនិតអឺអប់រំកូន ដើម្បីឲ្យឲ្យល្អគឺយើងត្រូវមានគោលខ្ញុំខ្ញុំគិតថាសំខាន់គឺយើងតោងទៅលើអឺគុណធម៌ធំធំដែលយើងគិតថាចំតម្រង់គោលទៅជាពិសេសគុណធម៌នៃការអឺខ្លះភៀបខ្លាហានខ្ញុំគិតថាខ្ញុំយកគុណធម៌មួយតែនិយាយពីភៀបខ្លាហានហ្នឹងអឺអឺដែលយើងតម្រង់គាត់ទៅនឹងពីព្រោះយើងឃើញថា អឺអ្នកដែលបើយើងពិតជាចង់ឲ្យកូនយើងជោគជ័យគឺយើងត្រូវប្រកាន់នៅអឺមាននេះថាយើងយកគុណធម៌មួយពីរមកហើយយើងរញគាត់តាមគុណធម៌ដែលយើងគិតនឹងយើងចង់ឲ្យគាត់អឺចាប់អានឹងយកពីព្រោះអានឹងវាទៅតោងយកអវ័យដែលយើងគេថាកំណាត់ផ្លូវមួយរបស់គាត់បាទកំណាត់ផ្លូវមួយរបស់គាត់នឹងគឺត្រូវមានភាពក្លាហានពីព្រោះយើងឃើញថានៅក្នុងសង្គមបច្ចុប្បន្ននេះគឺគេនំគ្នាទៅនឹងហ្នឹងឯង គេនាំគ្នាទៅរកភៀបជោគជ័យភៀបជោគជ័យមានន័យថាគឺយើងទាំងអស់គ្នាបង្កើតអាចថាចូលធ្វើការនៅក្នុងកន្លែងក្រុមហ៊ុនក៏បានចង់បង្កើតក្រុមហ៊ុនមួយដ៏អស្ចារ្យក៏បានហើយយើងភ្លក់រសជាតិបាទភ្លក់រសជាតិនៃការមានបាននៃភៀបមានបានអញ្ចឹងយើងឃើញថាភៀបមានបានទាំងអស់ហ្នឹងគឺចាញ់ពីសេចក្តីក្លាហានបាទខ្ញុំបដោតសំខាន់គឺចង់ឲ្យកូនក្លាហាន បាទជាជាការគិតរបស់ខ្ញុំហ្នឹងណាអឺអញ្ចឹងកូនត្រូវតែហ៊ានធ្វើអ្វីដែលអីថ្មីយើងហ៊ានត្រូវតែប្រដាយឲ្យគាត់ពីព្រោះនៅក្នុងស្ទិលគ្រុបក្រងរបស់យើងដូចយើងបានចែកគ្នាខ្ញុំបានប្រហើបខាងដើមបន្តិចអញ្ចឹងកាលណាយើងធ្វើដៃអញ្ចេះចែងក្អមកាលណាយើងធ្វើដៃអញ្ចេះវាចែងចែងឆ្នាំងអញ្ចឹងបើសិននេះយើងពិតជាឲ្យគាត់ក្លាហានមែនមានន័យថាយើងកំប្រែស្ទិលក្របស្ទិលក្របមានន័យថាយើងត្រូវទាំងអស់ កូនខុសទាំងអស់កូនសួរថាហេតុអីបានជិះកខស្ដាប់តែអញទៅអានឹងអញចាស់ផ្ជន់មុនឯងចឹងទៅចឹងស្ទីលនឹងអត់ទៅយីស្ទីលនឹងគឺចេញមកក្អមបណ្ដោយបាទពួកវាស្រួយក្បាលចឹងអញ្ចឹងដើម្បីចេញឆ្នាំងយើងត្រូវឲ្យមានភាព open មានន័យថាបើកចំហអញ្ចឹងមានន័យថានៅក្នុងជាលក្ខណៈអពុកម្ដាយយើងអាចធ្វើម៉េចឲ្យកូននឹងមានចង់និយាយ បបបនៃកាសនៃครัวសាយើងនឹងគឺបាក់ចំហឲ្យមានការដេញដោលឲ្យមានការសួរខ្ញុំគិតថាសំខាន់មែនទែនបំរៀនកូនឲ្យសួរគ្រប់កលទេសាតាមពិតខ្មែងជាធម្មជាតិគឺគាត់សួរធម្មតាខ្មែងខ្លះគឺសួរមែនទែនប៉ុន្តែបើខ្មែងណាស្ទើរសួរជំរុញឲ្យសួរថែមទៀតពេលព្រោះមានតែការសួរនឹងទេដែលវាបាននៅជាចំណ្លោយមួយ ច <c plane story> ឹងខ so well, we ្ញុំគិតចាំងខ្ញុំចាំងបង្កើតឲ្យគាត់សួរដើម្បីឲ្យគាត់ក្លាហានហើយមានតែភាពក្លាហាននេះទេគឺជាគុណធម៌កម្ពូលមួយដែលនាំមនុស្សឲ្យទៅជោគជ័យទៅធ្វើរឿងអីក៏បានដែរបាទអរគុណច្រើនខ្ញុំគិតថាខ្លីខ្លំគឺយើងព្យាយាមប្រើគុណធម៌ឲ្យប៉ុន្តែគុណធម៌បូកនឹងភាពក្លាហានឲ្យហ៊ានធ្វើអ្វីៗដែលថ្មីជាពិសេសគឺយើងទៅតែបើកចំហឲ្យមានឱកាសសួរដេញដោឬក៏ឱកាសសួរឲ្យបានច្បាស់ គាត់លោកសៃទゥចាន់ដេតចាតាគ្រូអរគុណអឺតេតតងលោកគូសួរថាគុណិតជាមេត្តាបេតាថាមានគុណិតយ៉ាងណាដែរ ចាមេនទែនទៅនៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនឬក៏ការដឹកនាំមនុស្សនឹងជាអ្នកដឹកនាំនឹងគឺប្រកាសជាមានគណិតចង់ឲ្យកូនទទួលនៅអនាគតដ៏ភ្លឺស្វាងរុងរឿងហើយចាអ្វីដែលល្អទាំងអស់គឺប្រកាសជាកើតឃើញហើយចង់ឲ្យកូនមានចរិតល្អចង់ឲ្យកូនមានសមត្ថភាពចង់ឲ្យកូនមានសិល្បៈគុណធម៌ចាអញ្ចឹងអ្វីដែលល្អៗប្រកាសជាស្ថិតនៅក្នុងគណិតរបស់មេដាបៃដាអញ្ចឹងគណិតនឹងមានហើយថាតើឥឡូវយើងជាមេដាបៃដាយើងត្រូវគិតថាអូខេគណិតរបស់យើងអញ្ចឹង ថាតើយើងមានចំណេះដឹងយើងមានឧបករណ៍យើងមានពេលវេលាយើងមានសមត្ថភាពអីដើម្បីធ្វើឲ្យកម្រិតរបស់យើងបានទទួលជោគជ័យឥឡូវហ្នឹងយើងមានកម្រិតអញ្ចឹងយើងមានមនុស្សដែលយើងត្រូវដឹកនាំហ្នឹងគឺកូនរបស់យើងថាតើយើងត្រូវធ្វើម៉េចនេះពាក់ព័ន្ធទៅដល់ចំណេះដឹងចាអញ្ចឹងមានដាបដានៅពេលដែលយើងមានកម្រិតហើយយើងត្រូវតែរៀបចំផែនការយើងត្រូវតែកសាងសមត្ថភាពនិងចំណេះដឹងរបស់ខ្លួនឯងដើម្បីដឹកនាំកូនយើងឲ្យទៅដល់ រងរឿងឬកោសុភមង្គលនឹងឯងចាដែលជាធនធានមនុស្សដ៏ល្អដែលអ្នកខ្ញុំថាបើមិនជាយើងអាចកសាងកូនយើងបានគឺមានន័យថាសម្រាប់កូនយើងសម្រាប់យើងខ្លួនឯងជាគ្រួសារហើយសម្រាប់សង្គមជាតិយើងដែរអញ្ចឹងគំនិតល្អយើងប្រកាសជាមានមេត្តាបេតាទាំងអស់ខ្ញុំជឿថាមេត្តាបេតានៅលើពិភពលោកតែម្ដងហើយទាំងអស់តែម្ដងទោះជាអ្នកមានសមត្ថភាពក៏ដោយអត់សមត្ថភាពក៏ដោយមនុស្សល្អក៏ដោយមនុស្សអាក្រក់ក៏ដោយការពិតក៏គង់តែចង់ឲ្យអ្នកដែលខ្លួនឯងបង្កើតជាកូននឹងទទួលបាននៅអវ័យដែលល្អដែរ ខ្ល้ายតែជាមនុស្សល្អដែរអត់មានមេដាបេដាណាមួយចង់ឲ្យកូនឯងខ្ល้ายតែជាមនុស្សមន្តល្អទេចង់ឲ្យទទួលលទ្ធផលមន្តល្អទេយ៉ាងអញ្ចឹងក៏ប៉ុន្តែគណិតយើងមាននេះតើយើងមានសមត្ថភាពអីតើយើងបានប្រាស្រ័យពេលវេលាសំស្របទេក្រៅពីដូចនឹងខ្ញុំថាភច្ចុសទីមួយនោះគឺពេលវេលាគឺសេដ្ឋកិច្ចយើងបានខំទៅរត់ធ្វើកិច្ចការសេដ្ឋកិច្ចទាំងអស់នោះដើម្បីយកមកបំពេញន័យថាត្រូវមានសម្ភារៈជាច្រើនណាដែលបានអភិវឌ្ឍឡើងនៅក្នុងពិភពលោកហ្នឹងចាអញ្ចឹងថាតើពេលវេលាយើងបានចំណាយយ៉ាងម៉េចដែរនៅក្នុងការបំពេញនៅគណិត វាកើតឡើងជាការបិទនោះចា៎ហើយតើយើងមានចំណេះដឹងទេហើយចំណេះដឹងប៉ុណ្ណាគ្រប់គ្រាន់ទេដូចស្ដាងលម្អមឬក៏ចំណេះដឹងពេញលេងគ្រប់គ្រាន់ហើយនៅក្នុងការអឺប្រតិបត្តិនៅគំនិតរបស់យើងនឹងឲ្យកើតឡើងចា៎ហើយតើយើងមានជំនួយអីខាងក្រៅផ្សេងផ្សេងទេតក្កតងជាមួយនឹងអឺសមត្ថភាពចា៎យើងមានគំនិតយើងត្រូវប្រាពប្រាះពេលវេលាឲ្យបានសមស្របតក្កតងជាមួយពេលវេលានេះខ្ញុំឃើញថាគឺជាសង្គ្រាមមួយឥឡូវហ្នឹងដោយសារតែអឺ តែនេះខ្ញុំលើកឡើងពីខាងដើមចឹងបញ្ហាគឺសេដ្ឋកិច្ចអញ្ចឹងហើយយើងត្រូវប្រះប្រះពេលវេលារបស់យើងនៅក្នុងការធ្វើការនៅក្នុងកម្មធ្វើការកាសផ្សេងផ្សេងសម័យមុននោះមានការបាញ់ចាយត្រឹមទៅណាលោកបានចាត់គេទៅថាដូចយើងលីត the ambassador អញ្ចឹងណាលោកបានចាត់តំណែងរបស់លោកម្នាក់យ៉ាងធំដុំគឺមេដាដើម្បីថែរក្សាកូនដែលលោកបង្កើតជាមួយគ្នាហើយលោកចាញ់ទៅរកសេដ្ឋកិច្ចលោកលោកជាឪពុកណាជាស្វាមីណាអញ្ចឹងដូច ពីសម័យសង្គមពីដើមនោះដូចមានតំណែងមួយជាផ្លូវការដល់ធំដុំមួយសម្រាប់ថែរក្សាអ្នកដែលលោកបកកើតមកអញ្ចឹងក៏ប៉ុន្តែសម័យសេដ្ឋកិច្ចបានរីចម្រើនលោលទៅហើយមនុស្សត្រូវតែទៅធ្វើការទាំងសងខាងទៅហើយអញ្ចឹងពេលវេលាត្រូវបានអស់អញ្ចឹងសូមឲ្យមេដាបេដាទាំងអស់ពិចារណាឡើងវិញថាតើយើងធ្វើការខំប្រឹងធ្វើការរង់ថ្ងៃនេះដើម្បីអ្នកណាខ្លះ ខ្ញុំដឹងថាមនុស្សទាំងអស់ប្រកាសជាដើមបីខ្លួនឯងហើយក៏ដើមបីកូននឹងអញ្ចឹងវាមានតែពីរអ្នកនេះក្នុងជីវិតរបស់មេដាបេដាគឺដើមបីខ្លួនឯងមេដាបេដានឹងដើមបីកូនអញ្ចឹងហើយយើងមិនមែនត្រូវរត់ទៅសេដ្ឋកិច្ចទេយើងត្រូវຕົកពេលវេលាខ្លះដើម្បីធ្វើកិច្ចការដើមបីកូនយើងមួយទៀតទោះជាយើងមានពេលវេលាច្រើនក៏ដោយអ្នកខ្លះក៏មិនទៅធ្វើការដែរភ្នាក់ងារខ្លះឥឡូវក៏មិនទៅធ្វើការដែរក៏ប៉ុន្តែគាត់អត់មានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការ កសាងនៅក្នុងការប្រតិបត្តិនូវគំនិតដែលគាត់ចង់ទេគាត់ចង់គាត់ប៉ុន្តែបើអត់មានសមត្ថភាពទៅប្រតិបត្តិមិនអាចមានពេលវេលាហើយបើអត់សមត្ថភាពគាត់ទៅប្រតិបត្តិមិនបានដែរចាអញ្ចឹងនេះគឺជាសមត្ថភាពចានេះគឺជាសមត្ថភាពយើងត្រូវតែ ជាមេត្តានិងបៃតាហើយជាពិសេសបើសិនជាមេត្តាដែល lok នៅតែផ្ទះហ្នឹងគឺ lok ត្រូវតែកសាងសមត្ថភាព Lok ដោយសារការអានដោយសារការរៀនឥឡូវវាមានការទំនើបច្រើនណាស់សិភៅនឹងគំនិតជាច្រើនត្រូវបានបោះពំចាមានคลิป YouTube អីអីជាច្រើនដែលយើងត្រូវបង្រៀនមេត្តាបៃតាយើងត្រូវការកសាងខ្លួនយើងដើម្បីយើងអាចអភិវឌ្ឍលើគំនិតហ្នឹងឲ្យកាត់ឡាងចែកលក្ខអ្នកខ្ញុំសូមអានអឺ មកប្រយោគធំដែរនៅក្នុងសភុនេះដោយសារសភុនេះនេះខ្ញុំអាននឹងគឺល្អមែនតើសម្រាប់ការអភិវឌ្ឍសមត្ថភាពខ្លួនយើងមាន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 ក្របយ៉ាងទាំងអស់ចង់ដោះស្រាយក្មេងខូចចង់ដោះស្រាយក្មេងអីកងកោសាងសរៈរកយ៉ាងម៉េចគឺមានទាំងអស់នៅក្នុងសភុហ្នឹងចាអញ្ចឹងនេះខ្ញុំសូមអានមកកថាខណ្ឌមួយចាដែលនៅក្នុងសភុហ្នឹងតែម្ដងជូនមានដាបៃដាទាំងអស់ចាអញ្ចឹងលោកថា ការប្រើប្រាស់ភាពឆ្លាតវៃនៅក្នុងការវឹកហាត់ភាពស្ទាត់ជំនាញដល់កូនឲ្យចេះជួយខ្លួនឯងឲ្យកូនធ្វើអ្វីៗដោយផ្ទាល់ដៃឲ្យមានបັດពិសោធន៍ឲ្យកូនយល់ដឹងពីការតស៊ូការអត់ធន់នោះគឺជាជីវិតពិតៗដែលត្រូវប្រឈមដាក់ខ្លួនឯងក្នុងពេលដែលគ្មានអ្នកណែនាំនៅចិត្តតែក៏ត្រូវតែឲ្យគេចេះជួយខ្លួនឯងទៅតាមវិធីដ៏ត្រឹមត្រូវ ដោយមិនមែនវិធីយករួយតាខ្លួនឲ្យបង្កកាក្ដៅកាឲ្យដល់អ្នកតន្ត្រីហេតុនេះចាំបាច់ត្រូវតែមានគុណធម៌រួមជាមួយផងដែរនៅក្នុងកថាខណ្ឌនេះគឺនៅក្នុង នៅក្នុងវគ្គដែលថាទំលាប់ឲ្យកូនរៀនគិតរៀនធ្វើចេះអត់ធន់នឹងការជួយខ្លួនឯងដែលគាត់ទៅសេះណាអញ្ចឹងដូចជាសັດតាវអញ្ចឹងដែលវារុញកូនវាទម្លាក់ជ្រោះចាបើមិនហ៊ានស្រော့ទឹកភ្នែកនៅពេលដែលឃើញកូនលំបាកនៅថ្ងៃនេះទេទឹកភ្នែកអ្នកនឹងស្រော့ពេញមួយជីវិតដោយសារកូនសម្លាញ់របស់អ្នកដូចនឹងខ្ញុំថានិយាយពីស្រឡាញ់ហើយដឹងចិត្តអញ្ចឹងចាគឺស្រឡាញ់គាត់ស្រឡាញ់ហើយត្រឹមត្រូវបើយើងអត់ចេះស្រឡាញ់ស្រឡាញ់ខុសគឺអាចបង្កបញ្ហាដល់គាត់អញ្ចឹងការកសាងសមត្ថភាព ចាសគុណភាពរបស់យើងដែលជាមេដាបេតានឹងទើបយើងអាចប្រើធ្វើឲ្យគណនីរបស់យើងចាសអភិវឌ្ឍជាការពិតបានហើយណាមួយទៀតយើងមានគណនីយើងក៏ត្រូវការមានវិភាកាវិភាសារវាងឪពុកម្ដាយគូយើងដែរចាសយើងណាយើងយើងដៃគូដែលយើងត្រូវចាំកូនយើងយើងត្រូវរក style ដោយលោកគ្រូមានប្រសាសន៍អញ្ចឹង ចាំមិនហ្នឹងគឺយើងថាអភិវឌ្ឍគំនិតយើងទៅជា style របៀបនៅក្នុងការគ្រប់គ្រងដឹកនាំដោយកូនដោយខ្ញុំເຄີຍលោកអញ្ញាកៅមុំលោកបានមានប្រសាថាមនុស្សកើតមកមានសភាពផ្សេងៗគ្នាបើលោកគ្រូមានតែមួយចឹងលោកគ្រូដឹកថាកូនចឹងឲ្យលោកគ្រូប្រើតែមួយ style ឯងបើលោកអញ្ញាកៅមុំលោកមាន3អញ្ចឹងកូនទី1គាត់ចូលចិត្តភាពទន់ភ្លន់តិចចាកូនទី2អ្នកត្រូវមានផលកូនទី3រៀងខ្លាំងតិចអញ្ចឹងយើងត្រូវរក style ទៀតនៅក្នុងការគ្រប់គ្រងដឹកនាំនឹងអភិវឌ្ឍគំនិតយើងឲ្យបានជោគជ័យនឹងចាសសូមអរ អរគុណច្រើនពាក់ព័ន្ធនឹងគណិតដែលថាដកនោមកំពុងបដាយនេះគឺលោកត្រីឲ្យថាមនុស្សជទូទៅតែងតែមានគណិតចង់ឲ្យកូនល្អប៉ុន្តែអ្វីដែលខ្វះគឺពាក់ព័ន្ធនឹងសមត្ថភាពឬក៏ចំណេះដឹងដើម្បីធ្វើឲ្យល្អដែលខ្លួនគិតនឹងคล้ายទៅជាការពឹតហើយក៏វាជាបញ្ហាដោយសារតែមានសង្គ្រាមពេលវេលាអញ្ចឹងឲ្យត្រូវគិតពីរឿងសេដ្ឋកិច្ចហើយនឹងកូន បើអាចធ្វើឲ្យវាមានប៉ាលាណាមួយតែកោតឡាខ្ញុំសូមបន្ថែមបន្តិចទៀតរឿងពេលវេលាគឺយើងត្រូវប្រើពេលវេលាហ្នឹងភាសាអង់គ្លេសហៅថា quality time គឺពេលវេលាដែលមានគុណភាពទោះជាជួនកាលយើងអាចចាត់ចែងនិងប្រើប្រាស់ពេលវេលាបានក្នុងកម្រិតណាមួយមិនច្រើនដូចសម័យមុនទេក៏ប៉ុន្តែយើងរក្សាគុណភាពវាឲ្យបានល្អប្រសើរបំផុតឧទាហរណ៍សម្រាប់យើងខ្ញុំវិញតកតងនឹង quality time ឧទាហរណ៍ថាយើងខ្ញុំអាចមានពេលវេលានៅជាមួយកូនឯងត្រូវធ្វើការធ្វើគ្រប់គ្រងដឹកនាំក្រុមហ៊ុនក៏ប៉ុន្តែញាតិខ្ញុំ ខ្ញុំឆ្លៀតនៅពេលព្រឹកឡើង ញ៉ាំមហាពេលព្រឹកជាមួយគាត់ហើយត្រូវយកគាត់ទៅសាលារៀនក្នុងពេលដែលយើងបើកឡានជូនគាត់ទៅសាលាហ្នឹងគឺជា quality time របស់យើងអញ្ចឹងយើងមិនមែនទទួលទូសັບយើងមិនគិតរឿងអីអីក្នុងពេលហ្នឹងគឺយើងនិយាយជាមួយគាត់កូនណានៅសាលារៀនមិនដែរអីអីចរចាជាមួយគាត់ងើបឡើងពីព្រឹកព្រលឹមហ្នឹងសម្រាប់នាងខ្ញុំគឺខ្ញុំតែងតែអរុនសុស្ដីខ្ញុំអរុនសុស្ដីមូលីវ៉ាន់មូលីណាឲ្យគាត់ញ៉ាំទឹកឲ្យសួរគាត់ថាយប់មិញគាត់គេងមិនដែរអីអញ្ចឹងសំបីតើគាត់កូនទូចកណ្ដាលគាត់ ហើយអាចវិភាគថាយកសពនឹងមិនខ្មិចទេខ្ញុំប្រាប់គាត់ថាដោយសារកូនអត់សូវខ្វះអត់បានញ៉ាំទឹកពេលរៀបគេងទៅកូនយប់សពឃើញថាអាចស្រ័យទឹកអាចមានបញ្ហាអីអញ្ចឹងចាអញ្ចឹង Quality Time គឺយើងអាចជ្រើសរើសបើយើងអាចយើងអាចគិតឡើងវិញពេលណាខ្លះដែលយើងបាននៅជាមួយហើយយើងមិនប៉ះពាល់ការងារយើងទេហើយយើងអាចយកពេលហ្នឹងយកមកតំណាក់តំណងយកមកអប់រំយកមកធ្វើកិច្ចការអីជាមួយគាត់អញ្ចឹងចាខ្ញុំគិតថាល្អតទៅនឹងរឿងពាក Quality Time នេះប៉ុន្តែប្រហែលជាយើងទៅជជែកគ្នាទៀតហើយថាតើវា បងកោតយ៉ាងម៉េចឲ្យមានគុណភាពនៃពេលវេលានឹងមនុស្សយើងមានពេលវេលា24ម៉ោងដូចគ្នាប៉ុន្តែការសម្លេចបាននៅលទ្ធផលខុសគ្នាគឺក៏ដោយសារតែការរៀបចំឬក៏ការប្រើប្រាស់ពេលវេលាឲ្យមានគុណភាពឬក៏មិនមានគុណភាពដូចគ្នាប៉ុន្តែអ្វីដែលខ្ញុំគិតថាតើតួលេខនៃគុណនិតនេះនៅមានចំណុចមួយដែលយើងគិតថាសំខាន់ខ្ញុំគិតថាវាគ្មានទាំងពីរហាក់ដូចជាលើកមកបញ្ចូលភាពស្របគ្នាមានន័យថាលោកសីទិយចាន់ដេតតែងតែនិយាយពីគុណនិត មនុស្សមានហើយល្អប៉ុន្តែអវ័យដែលវាបញ្ញាគឺខ្វះសមត្ថភាពចំណែកលោកវាគមុនលោកគ្រូកំអឿនវិញតែងតែនិយាយថាអតីតមកដ ਾਇ ច្រើនតែគិតទៅលើរឿងអតីតកាលដល់កូននេះគិតតែទៅលើរឿងអនាគតបញ្ញាហាដែលវាកំពុងតែកើតឡើងមានន័យថាថាបេដូចជាអតីតមកដ ਾਇ ចាស់ត្រូវដឹកនាំកូនថ្មីណា អឺជាបញ្ហាមួយដែលកើតឡើងមានន័យថាឪពុកម្ដាយមានបេះដូងក៏ស្រឡាញ់គ្រួសារក៏ស្រឡាញ់កូនណាស់កូនខំរៀនកូនខំរៀនឪពុកម្ដាយហាក់បើដូចជាកត់មិនសូវខំរៀនអញ្ចឹងអ្វីដែលយើងចង់ឃើញគឺគុណភាពនៃភាសារបស់ឪពុកម្ដាយត្រូវបាននយាយទៅគឺកូនស្ដាប់ប៉ុន្តែបើកាលណាសមត្ថភាពរបស់កូនតិចគឺធ្វើឲ្យការនយាយទៅវាដូចចាក់ទឹកលើក្បាលទីឬកាលណាមួយ ជាងវាអាចធ្វើឲ្យរឿងរាវនឹងកោតឡើងដោយមិនមែនជាដៃគូឬក៏អីណាមួយហើយខ្ញុំជឿតាស្ថានភាពបច្ចុប្បន្នរបស់យើងនេះកំពុងតែរឿងកោតឡើងអញ្ចឹងមកដៃជចរើនអាចវិនិយោគលុយប្រមាណក៏ដោយក៏ដើម្បីឲ្យកូនរៀនស្អីក៏កត់សុខចិត្តដែរប៉ុន្តែកត់បាយជាអសិលអសុកចិត្តរៀនទេហើយភាសាដែលគាត់ច្រើននិយាយថាកូនខំរៀនវិបុលជនណប៉ាមិនមានឱកាសបានរៀនទេ ਨੇ កូនខំរៀនកំអយល្ងងដោយប៉ាអញ្ចឹងអរបីដែលយើងចង់បានតើវាគ្មានជួយធ្វើម៉េចឲ្យໄຂថាពុកមបានត្រូវតែចាប់ដ้ามខំរៀនឡើងដើម្បីឲ្យមានសមត្ថភាពក្នុងការដឹកងោមកូនឬក៏คลายទៅជាដៃគូពិតប្រកបរបស់កូនអញ្ចឹងខណៈមុនចា៎យ៉ាងណាក៏បាននឹងខ្ញុំក៏បានចា៎យើងសូមໄຂបន្តិចដោយសារពេលវេលាបើយើងចិត្តនាំមុនហើយចា៎អរគុណអរគុណចា៎លោកគ្រូអញ្ចឹងជាប្រធានបតដែរនឹងខ្ញុំចង់លើកឡើងដែរ អឺនិយាយទៅនិយាយពីអនុសាសវរីនៃនៃរឿងហ្នឹងចានៃរឿងដែរលោកគ្រូថាកូនខំរៀនណែកូនរៀនឥឡូវហ្នឹងកូនលោកគ្រូលោកគ្រូលើកឡើងមានវចហ្នឹងគឺបានគ្រប់ជុំជួយមែនតើយើងគឺជាមនុស្សដែលពីមុនចាយើងហើយគេគេធ្វើកាតដោយរបៀបឥឡូវកំពុងឲ្យនិយាយថាអ៊ីចឹងយើងកូនអ្នកក្រដល់ពេលអ៊ីចឹងច្រកយើងល្អហើយយើងខំឧស្សាហ៍ព្យាយាមអានខ្លាយដូចជាមានដល់ពេលកូនយើងកើតមកគាត់គឺជាកូនអ្នកមាន អ <Sess> ញ្ចឹងតើគាត់បានស្គាល់នៅការប្រឹងប្រែងនៅការជឿចាប់នៅការអីនឹងអត់អាហ្នឹងរឿងមួយនិយាយពីរឿងអាលទ្ធផលបច្ចុប្បន្នតែដល់ពេលនិយាយរឿងការសិក្សាវិញយើងបាយទៅជាចាស់ឲ្យលោកគ្រូគេឥឡូវគេភាសាអង់គ្លេសគេរៀនរបៀបនេះតាមអនឡាញតាម YouTube តាមអីតាមអីហ្នឹងហើយមានប្រូក្រាមឡើងពិសេសពិសេសក្នុងការរៀន ແມ່ນដូចនឹងខ្ញុំអីដល់ពេលចូលប្រូក្រាមរបស់កូននាងខ្ញុំនេះនាងខ្ញុំអត់ដឹងទៅទីណាអីទីណាដែរអត់អាចបំរៀនគាត់បាននេះឥឡូវនេះមែនតែនអត់អាចជួយបំរៀនគាត់បានណាដល់ពេលគេវាអភិវឌ្ឍពេចអញ្ចឹងបានចែករំលឹកដល់មាតាបិតាលោកគ្រូលើកឡើងនេះខ្ញុំឃើញថាលោកគ្រូលើកគ្រប់វាលក្មេងទាំងអស់ដើម្បីរំលឹកដាក់ទឿនដល់មាតាបិតាទាំងឡាយអំពីរឿងរៀននឹងឯងអំពីរឿងរៀនអឺ mainten ទៅការពិតយើងចង់អប់រំទាំងមេដឹកនាំនៅក្នុងស្ថាប័នក៏ដោយទាំងជាមេដាបៃដាក៏ដោយនឹងខ្ញុំឃើញជាគំរូរបស់នេះខ្ញុំផ្ទាល់នៅពេលដែលគេសួរសំណួរហ្នឹងចេះបងលោកស្រីទីចន្ទដេតលោកស្រីទីឥណ្ឌាអាចលើកឡើងបានទេថាស្អីគេដែលមេដាបៃដារបស់លោកស្រីទីចន្ទដេតបានបដៅណែននាំចាំជាងគេខ្ញុំស្ទើរតែរកមិនឃើញព្រោះ maintenance ទៅខ្ញុំមើលឃើញថាម្ដាយអ្នកម្ដាយក្នុងលោកឪពុករបស់ខ្ញុំលោកមិនបដៅបដៅខ្ញុំច្រើនទេ ក៏ប៉ុន្តែលោកធ្វើជាគំរូអញ្ចឹងបានអាហ្នឹងលោកគ្រូពងអធាននេះឲ្យកូនរៀនតើខ្លួនឯងធ្វើជាគំរូអត់ខ្ញុំនឹងខ្ញុំតាំងពីកាលមុននាងខ្ញុំធ្លាប់អ្នកម្ដាយខ្ញុំអាសាណាហើយនាងខ្ញុំអាសាថັ້ງពីតូចបើអ្នកណាបានຮູ້នៅជាមួយនាងខ្ញុំបណ្ដឹងថានាងខ្ញុំអាសាអីមក នឹងຕ້ອງពេលធ្វើការនឹងធ្វើការនៅពេលមកដល់ផ្ទះហ្នឹងថាជាទិស័យទៅទីនេះហើយនាងខ្ញុំមានអ្នកសម្អាតមានចុងភៅក៏ប៉ុន្តែនាងខ្ញុំនៅតែធ្វើកិច្ចការផ្ទះចា៎ដល់ពេលណាធ្វើអីគឺអាសាហ្មងដោយសារអីមិនមែនម៉ាក់ខ្ញុំបានប្រដៅថាកូនណាអាសាព្យាយាមគឺល្អណាកូនកូននឹងបើតួលាត់ផោចេះចេះអត់មានបានគាត់និយាយបញ្យល់អញ្ចឹងតែប៉ុន្តែគាត់គឺជិះរੋមមកដែរហ្មងតាំងពីខ្ញុំកើតមកខ្ញុំឃើញតា លោកលោកឪពុករបស់ខ្ញុំអ្នកម្ដាយរបស់ខ្ញុំអាសាងគឺគាត់អាសាគាត់ម្ដាយសម្រាប់បន្តិចណាលោកប៉ារបស់ខ្ញុំហ្នឹងខ្ញុំនឹកឃើញនៅពេលដែលគាត់មកពីធ្វើការគឺគាត់ទម្លាក់កតាប់ឲ្យម៉ាក់ខ្ញុំយកស្រងសូតពីលើមកគាត់ដោះកៅអៅក្នុងក្រុមមកឡើងទៅលើទេហើយគាត់ទៅចំការគាត់ខាងក្រោយដាំដើមឈើស្អីស្អីគាត់អញ្ចឹងតែម្ដងអញ្ចឹងការដែលយើងចង់ឲ្យកូនខ្លាយទៅជាអីយើងត្រូវតែធ្វើជា role model មិនមែនត្រូវតែធ្វើជាអ្នកអប់រំប្រដៅជាពាកសម្ដីតែម្យ៉ាងឯងក្មេងគាត់អាចសូវស្ដាប់បានទេក៏ប៉ុត ចង e ់ឲ <also with> <región> ្យក <inaudible> well, be... the so <inaudible> so uh, ូន so អ so oh. ានសិភើតែយើងអានសិភើអត់បាទឥឡូវប៉ិនសំខាន់ថាពុកមបានជាច្រើនក៏ទទួលស្គាល់ដែរតើតូននឹងការអានសិភើថាល្អឬក៏អីនឹងចាប៉ុន្តែមានពាក្យអីមួយដែលគួរអាចថាតម្មមាត់ឬក៏អីតើឲ្យកូនចង់ចាំថាកូនត្រូវតែអានវាព្រោះកូននឹងមានលក្ខភៀបឬក៏អាចនិយាយថាពេលវេលារបស់កូនលវលឬក៏មានរឿងជាច្រើនដែលគាត់ថាអាចបានអត់អានអត់អានអត់អាចអានសិភើបានចាมันអាចធ្វើជារូមម៉ូដែលបានដែរ អ៊ីចឹងត្រឡប់មកវិញអំពីគំនិតដូច្នេះហើយយើងជាមេដាបៃតាថាតាពិតប្រកាសអត់ដែលយើងមានច័ន្ទតៈថា យើងចង់ឲ្យកូនរបស់យើងជោគជ័យមានអនាគតរុងរឿងពិតប្រាកដមែនគឺជាគោលដៅដែលយើងមាននៅក្នុងជីវិតរបស់យើងអរគុណពាក្យមួយម៉ាត់ដែលថាបើពុកម្ដាយអានមិនអានគឺរឿងរបស់ពុកម្ដាយប៉ុន្តែបើចង់ឲ្យកូនជោគជ័យពិតប្រាកដអត់គឺពុកម្ដាយផ្ទៃតែអានទៅទៅជារੋម៉ូដែលសមអានចុះលោកគ្រូកំឿនវិញមើលមានអីដែលអាចមានវិធីសាសឲ្យឪពុកម្ដាយទីទៅទៅ ទៅទ to... pues, ៅថាទៅញាស់ຫມិចតែមកឲ្យគាត់ឲ្យគាត់រៀនបាទអូខេខ្ញុំនៅចាំថាមនុស្សយើងកាលណាស្លាប់សតិវាវាវាមានអីកាត់ឡើងតកងឡានស្លាប់សតិវាធ្វើឲ្យមានគ្រោះណាចរាចរអញ្ចឹងឪពុកម្តាយបើមិនអានមិនរៀនគាត់មិនរៀនទេស្មើនឹងបាត់សតិ ម <mile> ានន័យថាវាជារឿងមួយមិនមែនលេងសើចទេមានន័យថាកាណាយើងយើងតែនាំគ្នាចង់ឈប់រវល់ពាក្យថាឈប់រវល់មានន័យថាអសកម្មភាពអសកម្មភាពស្មើនឹងស្លាប់អត់រៀនស្មើនឹងដូចគ្នាមានន័យថាបងប្អូនកំពុងតែអឺបាត់សតិបាត់ទៅហើយបងប្អូនកំពុងតែចង់និយាយថាបាត់សតិទៅលើរៀនទៅឬ តែលើការរៀនសូត្រហ្នឹងគឺស្មើនឹងដើថយក្រោយហើយដើថយក្រោយស្មើនឹងมันមានការអភិវឌ្ឍมันមានការអភិវឌ្ឍស្មើនឹងស្លាប់បាទអញ្ចឹងខ្ញុំចង់ចង់ឲ្យញាស់គាត់ខ្ញុំញាស់ខាងនេះបងប្អូនកាលណាมันប្រឹងអភិវឌ្ឍទេគឺវាមានន័យថាអ៊ីចឹងអញ្ចឹងយើងចង់จัดទុកកូនយើងគឺជាដៃគូ ហើយដៃគូសន្តានាកាណាខ ساوي ពេជ្រគឺគាត់មិនមកនិយាយជាមួយទេក្លោអត់ស្មើគ្នាអញ្ចឹងបងប្អូនមានគំរូជាច្រើននៅក្នុងហុមមនុស្សហិសិនយំចាប់ដើមឃើញមានបងបងអាយុ60មករៀន60 65ថ្ងៃមុនរៀបចំគម្រោងដើរទៅភ្នំក៏គាត់ទៅដែរអញ្ចឹងគាត់នោះគឺលពូសៀងហេងបាទសុំសុំទៅសាលគាត់ហើយគាត់មានកូនបកាយបកាយណាស់គាត់ថាកូនគាត់ខ្លាំងហើយខ្លាំងមែនខ្ញុំក៏នៅ CJC ខ្ញុំធ្លាប់ធ្លាប់បានរៀបចំកម្មវិធីដឹកនាំទៅខាងឡាវហើយពួកគាត់នឹងបានជោគជ័យនៅខាងឡាវមកថៃអីចឹងទៀតអញ្ចឹងមានន័យថាគាត់ក compung តែដើរតួនីតិជា role model មួយថា never too old to learn បាទសុភាសិតសុភាសិតអង់គ្លេសបងប្អូនយកមកពិចារណាថាគឺយើងកំគិតថាយើងចាស់ពេកចាស់ពេកមិនអាចរៀនបានបាទតាមពិតបងប្អូនខ្ញៃកញ្ញាចាស់កាន់តហល អើកាន់តែមិនថាកាន់តែខ្ញៃទេកាន់តែហលហើយខ្ញុំចង់ឲ្យបងប្អូនធ្វើជាខ្ញៃហលបាទគឺជាខ្ញៃហលអញ្ចឹងបងប្អូនបន្តរៀនសូត្រទាំងអស់គ្នាបើអត់ចង់អានគឺមានកន្លែងស្ដាប់ឥឡូវនេះមានសភើមួយដែលខ្មែរយើងក៏បកប្រែមកឲ្យគឺបុកគីយ៉នបុកគីយ៉នបុកបុកគីយ៉នហ្នឹងល្អដែរបងប្អូនបងហ៊ុនអាចដាក់ទៅឲ្យបងប្អូនគ្នាយើងខ្ញុំអានជាភាសាអង់គ្លេស Blingkiss Blingkiss ជាភាសាអង់គ្លេស គេសំខែបសភុក្រះក្រះប៉ុណ្្នឹងមក15នាទីអានក៏បានស្ដាប់ក៏បានតែដោយសារខ្ញុំចេះភាសាអង់គ្លេសខ្ញុំខ្ញុំខ្ញុំមើលអ្នឹងតែខ្ញុំប្រងបកកើតអ្នឹងមួយស្រាប់ដល់ពេលខ្ញុំឃើញមានបងប្អូនយើងបកកើតហើយគ្រាន់តែពាក្យហ្នឹងបបាក់រហនតិចบุกคียอนបាទบุก S E B O O K ហើយនឹង K ហ្នឹងบุก E Y O N ດີមួយទៀតណាចាចាល្អខ្លាំងឃីយ៉នអញ្ចឹងបងប្អូនស្ដាប់ស្ដាប់កាន់តែជក់បងប្អូននៅពេលបងរត់តួនស្គាល់រសជាតិនៃការជក់ដោយបងគាត់ស្រាវជ្រាវក្នុងបុកឃីយ៉នគាត់ស្រាវជ្រាវឆ្ងាញ់ហ្នឹងហើយហ្នឹងហើយក្មេងចាវេគាត់មានសង្ឃសុភ័ក្រគ្រប់ទាំងអស់ឲ្យតែសុភ័ក្រល្បីល្បីគឺគាត់បញ្ចូលហៃគាត់បញ្ចូលរាល់ថ្ងៃបាទតាមពិតខ្ញុំអត់ដែរស្គាល់គាត់ទេបាទខ្ញុំអត់ដែរស្គាល់អ្នកនេះទេតែគាត់ខ្ញុំឃើញការធ្វើរបស់គាត់នឹងល្អ ច <coughs> ឹងបងប្អូនទាំងអស់គ្នាបន្តរៀនសូត្រទាំងអស់គ្នាហើយយកការរៀនសូត្រ គឺជាការមួយបញ្ហាថាអាហ្នឹងសិចស៊ីបងប្អូនមិនបាច់បើកឡានថ្មីកាន់ទូសាប់ទំនើបអីទេគឺមានន័យថាដើរទៅណាកាន់សពើដូចលោកស្រីទេវចន្ទដេតបានបង្ហាញនេះគឺមានន័យថាអេមយើងយកអាអេមកន្លែងហ្នឹងអញ្ចឹងបងប្អូនទាំងអស់គ្នាដែលជាពុកម្ដាយគឺយើងចាប់ផ្ដើមទាំងអស់គ្នាបាទដោយសារតែយើងបានចូលរួមនៅក្នុងកម្មវិធីលោកហ៊ៅចន្ទរដ្ឋានេះគឺយើងបានបង្កើតឲ្យមានស្មារតីនៃការអានហើយលោកគ្រូទេវចន្ទដេតអានឲ្យស្ដាប់មិញនេះក៏ជាចេតនាល្អមួយថាពេលដែលអានពេលដែលយើង កាន់សពើអានទៅលុយមែនទែនណាចំពោះបងប្អូនបើកែអានតែបើសិនអត់បកែអានទេគឺមានកន្លែងស្ដាប់អញ្ចឹងបងប្អូនពីថ្ងៃនេះទៅគឺគ្មានលេះទៀតទេថាខ្ញុំអត់បកែអានគឺមានអេបស្ដាប់បានហើយឥឡូវនេះក៏មាន YouTube ច្រើនទៀតដែលគាត់អាចស្ដាប់បានបាទសូមអរគុណបាទ អរគុណច្រើនក្នុងចេតនារបស់យើងគឺក៏យើងមិនចង់ដាក់សម្ពាធទៅឪពុកម្ដាយទាំងឡាយដែលត្រូវតែខិតខំរៀនដោយសារតែកត់លង្វល់រឿងផ្សេងផ្សេងប៉ុន្តែយើងក៏អត់ចង់ឃើញសោតទៅនេតកម្មមួយដែលក្មេងត្រូវការទទួលបានការព្រំការផ្ក្សាប៉ុន្តែដោយសារតែស្មាតទូដោយសារតែភាសាឬក៏ទំងន់នៃការផ្ដល់ទៅវាអត់ ធ្វើឲ្យកត់ទៅទៅយកបានធ្វើឲ្យភាពនៃចំណងទំនាក់ទំនោងដល់មโนយេតនាដល់ល្អដល់វាឪពុកនឹងកូននោះគឺ៥បីដូចជានិយាយមិនស៊ីចូលគ្នាឬក៏វាមិនអាចធ្វើបច្ចប្បន្នភាពជាមួយគ្នាវានឹងអាចឃើញតាមវាមានរឿងរាយជាជាចរានដែលនឹងអាចកាត់ឡើចឹងហើយជាអសស្រ័យថាឲ្យបីយើងខិតខំលើកនេះគឺគ្រាន់តែចង់ស្វែងរកកលលឹះឬក៏មជ្ឈបាយញ្ញាដើម្បីឲ្យយើងទៅព្រមគ្នាហើយខ្ញុំយកស្រប់ចំពោះលោកគ្រូកំឿនថាតកាណាយើងអត់រៀន គឺស្មើនឹងស្លាប់វាអាចជាការពិតតើកណាយើងមិនមែនជាដៃគូមិនមែនជាអីពេលខ្លះភ្លេចនឹកឃើញប៉ុន្តែបើមនុស្សសំខាន់គឺមិនងាយមិនងាយបាត់បង់ទេអរគុណឥឡូវនេះដោយសារតែយើងឈានគៀកសំខាន់ថាឈានមកដល់ចំណុចមួយទៀតពពកនឹងសកម្មភាពជាឪពុកម្ដាយឥឡូវនេះយើងឃើញថាខាងយើងទាំងពីរឃើញថាសកម្មភាពដែលជាគំរូបានលើកពីទីមួយភារកុសាភាររៀនសូន តើវាគំនិតទាំងពីរមើលឃើញមានស្អីទៀតដែលថាជាសកម្មភាពអពុកមណាយដែលត្រូវធ្វើចេញដែលយើងអាចចត់ទុកថាជាគំរូឬក៏ជាល្អមួយសម្រាប់ទៅកូនកូនរបស់យើងយើងដឹងហើយថាបើសិនជាយើងមានធម៌តែការយល់ពីរឿងអពុកមណាយជាអ្នកដឹកនាំក៏វាអត់តាន់ចេញអីមានទឹកចិត្តវាធម៌តែមានបេះដូងមានគំនិតវាធម៌តែវាមានខួរក្បាលបើយើងអត់ធ្វើជាសកម្មភាពទេគឺវាអត់មានចេញចេញអីនោះទេអញ្ចឹងតើអពុកមណាយនេះមួយនេះមួយ ត្រូវគួរធ្វើអីដើម្បីជាកម្រូរដ៏ល្អសម្រាប់តើកូនសូមអញ្ជើញពីលោកគ្រូកំអឿនមុនអាចសូមហេតុអ្វីបាត់បាត់សូមសូមខ្លៃកន្លែងនឹងចេះខ្ញុំរងថ្ងៃនេះគឺធ្វើការ16ម៉ោងក្នុងមួយថ្ងៃហើយកូនរបស់ខ្ញុំគឺនៅក្នុងនឹងដែរអញ្ចឹងគាត់ដោយសារតែខ្ញុំចង់ឲ្យគាត់ឃើញផងហើយនឹងអត់កន្លែងត្រូវឲ្យគាត់ទៅផងអញ្ចឹងគាត់ឃើញខ្ញុំរវល់ពិព្រឹកទល់ល្ងាចហើយគាត់ appreciate ខ្ញុំមែនតើគាត់ថាប៉ប៉ាប៉ប៉ា កូននឹងប្រឹងប្រែងជួយបាឲ្យបានតាមលទ្ធភាពដែលកូនធ្វើបានគាត់និយាយភាសាគាត់ដែរណាថាបប៉ាកូនចង់ដឹកនាំ Home Education បើអត់ពីបាទៅហើយបីដូចជាគាត់និយាយនៅក្នុងឡានជាមួយខ្ញុំនិយាយតែខ្ញុំហើយនឹងកូនមានអនុសាសវរីនៅលើឡានចរានហើយគាត់និយាយភាសាដូចមនុស្សចាស់ខ្ញុំមិនគួរឲ្យជឿថាក្មេងអាយុ8 9ឆ្នាំ7 10ឆ្នាំនឹងគាត់អាចអ៊ីចឹងបានអញ្ចឹងមានន័យថាឧទាហរណ៍ជាក់ស្ដែងគឺគាត់ឃើញខ្ញុំរវល់តែម្ដង ប្ររវល់រាល់ថ្ងៃហើយឆ្លឡាញ់ការងារអញ្ចឹងអានឹងហើយដែលគាត់ឃើញថាខ្ញុំឆ្លឡាញ់អញ្ចឹងគាត់បង្ហាញថាគាត់ឆ្លឡាញ់ដែរគាត់នឹងធ្វើឲ្យខ្ញុំខ្ញុំឆ្ងល់ថាគាត់ប្រើពាក្យថាបើអត់ពីប៉ាទៅកូននឹងកូននឹងជួយ Home Education នឹងឲ្យឲ្យល្អជាងនឹងទៀតអីចឹងគាត់និយាយពាក្យនឹងបានបាទអញ្ចឹងគឺគំរូដែលល្អគឺភិបរវល់របស់យើងបាទភិបរវល់ហើយនឹងការឆ្លឡាញ់ដាក់ចិត្តទៅលើអ្វីដែលយើងកំពុងធ្វើអានេះខ្ញុំជឿថា គ <pyat phía> <sharp inhale> <YN Mechanics> like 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 ឺជាស្រួចមែនតែនដែលខ្ញុំកំពុងធ្វើឲ្យគាត់ឃើញឲ្យគាត់បញ្ចេញមកដល់ខ្លួនឯងបាទសုံប៉ុណ្ណឹងបាទមានន័យសម្បាញ់គឺមានន័យថាពុំបានណាយតាំងឡាយធ្វើបង្កើតនៅភេបជាគំរូគឺការឆ្លាញ់កិច្ចការងារដែលខ្លួនធ្វើហើយនឹងបូកនឹងភេបរវល់ឬក៏បូកនឹងភេបឧស្សាហ៍ចុះលោកស្រីទីវចន្ទដេតវិញចាលោកគ្រូអរគុណតเตងជាមួយនឹងសកម្មភាពយើង សកម្មភាពឲ្យស្របទៅនឹងអវ័យដែលយើងចង់បានឃើញណាអញ្ចឹងយើងចង់ឲ្យកូនយើងខ្លាយទៅជាមនុស្សសាស្ត្រព្យាយាមអញ្ចឹងយើងប្រកាសជាมันអាចខ្ជិលបានណាចានៅក្នុងការជីវភាពរស់នៅប្រចាំថ្ងៃរបស់យើងគឺយើងមិនអាចខ្ជិលបានហ្មងយើងខិតខំធ្វើការងារគ្រប់សពបែបយ៉ាងហើយយើងក៏លើកបង្ហាញគាត់ដែរព្រោះគាត់ជួនកាលក្មេងនិយាយទៅមនុស្សយើងអាវ័យដែលល្អប្រហែលអភិវឌ្ឍន៍ណា ជាអ្វីដែលមិនល្អនឹងវាងាយកាត់ឡើងអញ្ចឹងយើងជាម្ដាយខ្ញុំបានសួរម្ដាយដែលគាត់បានធ្វើការជោគជ័យដែលកូនគាត់មានការអភិវឌ្ឍណាកូនគាត់រីកចម្រើនទៅទូនាគតរុងរឿងខ្ញុំសួរគាត់ថាបងពេលដែលបងចាំកូននឹងមិនដែរគាត់ថាគាត់ធ្វើហើយគាត់បង្ហាញปรับកូនគាត់ថានេះអានេះគាត់ធ្វើទៅវាបានលັດវាអញ្ចេះអញ្ចេះអញ្ចេះអញ្ចឹងយើងចង់បានអីនៅក្នុងគោលគំនិតរបស់យើងនឹងយើងត្រូវធ្វើគំនិតនឹងឲ្យទៅជាសកម្មភាព ឧទាហរណ៍ថាយើងចង់ឲ្យកូនយើងឧស្សាហ៍យើងត្រូវតែឧស្សាហ៍ហ្មងនិយាយទៅយើងមិនអាចខ្ជិលបានណានេះជាហេតុផលព្រោះយើងចង់អញ្ចឹងអញ្ចឹងយើងត្រូវតែស ਾਲ ទូសជាពេលខ្លះយើងរៀងអស់កម្លាំងយើងរៀងអីប៉ុន្តែបើឃើញគាត់នៅនឹងយើងខំប្រឹងឧស្សាហ៍ព្យាយាមនឹងទៅយើងចង់ឲ្យកូនយើងមានចំណេះដឹងខ្ពង់ខ្ពស់ដូច្នេះហើយយើងត្រូវតែបង្ហាញកូនយើងថាយើងរៀនសូត្ររហូតយើងអាន យើងចង់ឲ្យកូនយើងមានសុខភាពល្អអញ្ចឹងយើងទោះជាចង់ញ៉ាំរបស់ឆ្ងាញ់របស់ប្រទេសផ្ដាសធ្វើអីអីក៏យើងត្រូវតែប្រឹងប្រែងឲ្យចង់ភៅឬក៏យើងបើខ្លួនឯងធ្វើជាចង់ភៅត្រូវតែអភិវឌ្ឍម្ហូបអាហារហ្នឹងជាម្ហូបអាហារដែលមាន គុណភាពសម្រាប់សុខភាពយើងចង់ឲ្យកូនយើងមានសុខភាពល្អយើងត្រូវតែភ្ញាក់ឡើងហាត់ប្រានបង្ហាញឲ្យគាត់ឃើញថាហាត់ប្រានហើយដឹកនាំគាត់ឲ្យហាត់ប្រានអញ្ចឹងយើងចង់ឲ្យគាត់ជាមនុស្សដែលគោរពសັນញ្ញាយើងត្រូវតែគោរពសັນញ្ញាគ្រប់ពាក្យទាំង lain ណាដែលយើងបាននិយាយជាមួយគាត់កុំឲ្យថាំងគាត់កូនក្មេងគាត់ជាកូនរបស់យើងយើងអត់ចាំបាច់គោរពដូចយើងនិយាយជាមួយអ្នកដតីអីទេជំនការវាជាការផន់ច្រឡំរបស់មាតាបិតាអញ្ចឹងយើងត្រូវតែគោរពសັນញ្ញាយើងចង់ឲ្យកូនយើងស្មោះត្រង់យើងត្រូវតែស្មោះត្រង់ឲ្យបង្ហាញការស្ម ថាយើងស្มาะត្រង់អញ្ចឹងយើងព្យាយាមធ្វើគ្រប់សកម្មភាពទាំង lain ណា ដែលជាគណិតដែលយើងចង់បានហើយដែលល្អនឹងបង្ហាញទៅឲ្យកូនយើងឲ្យជាសកម្មភាពផងដូចនេះខ្ញុំថាមិញអញ្ចឹងដូចលោកគ្រូបានបង្ហាញមិញថាមានគណិតគណិតមិនអាចអញ្ចឹងគណិតអញ្ចឹងឯងយើងរៀបចំគណិតនឹងឲ្យទៅជាសកម្មភាពហើយក៏ឲ្យទៅជាការបញ្យលឲ្យគាត់មើលឃើញណាអូនឹងសកម្មភាពនឹងមកធ្វើមកខំប្រឹងយ៉ាងហ្នឹងកូនតស៊ូយ៉ាងហ្នឹងតែតំមតបានប៉ុណ្ណឹងអញ្ចឹងចុះបើកូនខ្ជិលកូនបន្តស៊ូតើទៅជាយ៉ាងណាវិញអញ្ចឹងយើងបង្ហាញហើយនេះមិនមែនតែនឹងខ្ញុំផ្ទាល់ទេដែលខំប្រ ហើយនាងខ្ញុំក៏បានសួរពីអ្នកជោគជ័យផ្សេងៗអ្នកគាត់មានកូនល្អក៏គាត់ខំប្រឹងធ្វើអញ្ចឹងចា៎បាទអរអរគុណច្រើនមានន័យថាពុកមកដាយគឺត្រូវតែបង្ហាញជាគំរូហើយគំរូដែលសំខាន់នោះគឺចង់បានអីពីកូនគឺត្រូវតែខ្លួនឯងធ្វើនឹងហើយណាហើយជាពិសេសអាចមួយទៀតគឺបូកនឹងពន្យល់ណែនាំកូនឲ្យកូនយល់ផងមានន័យថាចង់អីធ្វើនឹងបូកនឹងការពន្យល់ឲ្យកូនយល់ ឥឡូវនេះយើងឃើញមួយទៀតតន្ទឹងនឹងរឿងសកម្មភាពនេះខ្ញុំគិតថាវាសំខាន់ខ្លាំងហើយប៉ុន្តែអីដែលយើងខានមិនបាននោះគឺសិល្បៈធររបស់ពួកម្ដាយដោយសារតែកតាពេវលីខ្ញុំអត់ចង់សួរខ្ញុំចង់ឲ្យវាគមុនរបស់យើងអាចថាមានអីដែលចង់និយាយតន្ទឹងទៅនឹងសិល្បៈរបស់ឪពុកម្ដាយអូខេ អត់អក្គញ្ញានហ្នឹងឯងសិលធរខុសពីសុជីវធម៌បាទអញ្ចឹងសិលបើសិនយើងសិល5ហ្នឹងណាអញ្ចឹងអ្វីដែលលោកស្រីទិញដេតមិញលើកមិញហ្នឹងគឺមានច្រើន2 3 4 5មិញហ្នឹងណាបាទនៅក្នុងសិលធរសំខាន់នៅក្នុងគ្រួសារគឺជាការរស់នៅដោយសេចក្តីគេហៅថាគរុប បាទសេចក្តីគោរពគ្នាទៅវិញទៅមកអឺសេចក្តីស្រឡាញ់បាទបង្ហាញឲ្យមានការសេចក្តីស្រឡាញ់ហ្នឹងគឺគឺជាសលធម៌មួយដែលនៅក្នុងសង្គមរបស់យើងដែលយើងនៅខ្វះខ្ញុំគិតថាមិនដឹងជាត្រូវធ្វើម៉េចវិជាបេសកកម្មដែរដែលត្រូវបដិបត្តិឲ្យមានសេចក្តីស្រឡាញ់ពិតឡើងវិញហើយខ្ញុំសូមភ្ជាប់បន្តិចទៅវិញទៅតេកតងទៅនឹង គេហៅថា warrior camp ឬក៏ជំរំយកឈ្នះខ្លួនឯងដែល home location ធ្វើនឹងហាក់បីដូចជាទទួលបាននៅសាច់ក្តីពិតពិតនឹងមានន័យថាការស្រឡាញ់ពិតតាមពិតនៅធម៌មាចិត្តរបស់យើងគឺខ្ញុំបានជជែកមុនជាមួយបងហោច័ន្ទរដ្ឋាដែរថាមានមនុស្សដែលគាត់គេហៅនៀដេសអេកស្ពីរៀនអ្នកដែលចិត្តស្លាប់នឹងគឺនៅពេលដែលគាត់ អ្នកដែលថាសឡប់ប្រចាំថ្ងៃអីហ្នឹងគឺគាត់ហាក់បើដូចជាបានទទួលចេញពីខ្លួនទៅទៅទទួលបាននៅសេចក្តីស្រឡាញ់ពិតដោយធម្មជាតិអញ្ចឹងក្នុងសិលធម៌នៅក្នុងផ្ទះខ្ញុំជាយមធ្វើធ្វើអត់ទាន់បានល្អដលឡ ாய் សេចក្តីស្រឡាញ់ពិតដែលបង្ហាញទៅកូនអឺខ្ញុំគិតថាអាចថាសិលធម៌៣ដែលខ្ញុំកំពុងសាប់ព្រោះរាល់ថ្ងៃហ្នឹងក្រៅពីអាពិតមិញខ្ញុំចង់ចាប់ចាប់ កំព្រងចេះអឺខ្ញុំហៅដូចជាថ្មីថ្មីនឹងគឺអឺបានទទួលនៅអតិពលនៃរឿងកុនមួយបាទឈ្មោះមូលានមូលានមូលានគឺជារឿងចិនហើយមានគុណធម៌3នៅក្នុងនោះបាទហើយខ្ញុំប្រកាសថាគុណធម៌នេះក៏វាជាអាចសិលធរនៃការរស់នៅដែរគឺទី1អឺ loyal ជាភាសាអង់គ្លេសថា loyal មានន័យថាស្មោះត្រង់បាទអឺទី2 brave មានន័យថាក្លាហាន ហើយនឹងទី3 truth មានន័យថាសច្ចភាពឬកាពិតអឺកន្លែងហ្នឹងខ្ញុំកំពុងតែព្យាយាមចាក់ចូលទៅក្នុងវៈថ្មីហ្នឹងក៏ដូចជាចាក់ចូលទៅក្នុងគ្រួសារខ្ញុំកំពុងតែព្យាយាមបាទអញ្ចឹងអាសក្តិដ៏ស្រឡាញ់ពិតហ្នឹងវាជាគោលធម៌ដែលខ្ញុំចង់ទៅដល់ហើយនឹងកាន់គុណធម៌ឬកសលធម៌3មាញ់នេះ まあយើងអាចខ្ញុំអាចហៅគុណធម៌ច្រើនជាងដោយសារខ្ញុំឆ្លឡាញ់ពាក្យនឹងគុណធម៌មានន័យថាគ្រប់ពេលវេលាគឺយើងត្រូវតែធ្វើអត់មានពេលវេលាមួយណាធ្វើពេលវេលាផ្សេងអត់ធ្វើអត់បានហ្នឹងបាត់គុណធម៌អញ្ចឹងបងប្អូនទាំងអស់គ្នាឡែងគុណធម៌គ្នាហ្នឹងខ្ញុំរៀនពីបងមីលៀណាបងមីលៀតែគាត់ចែករំលែកហ្នឹងគឺគាត់និយាយថាគុណធម៌គឺអីក៏បានដែរអស់មកថាសេចក្តីស្មោះត្រង់អាចថាទៀងពេលអាចថាអី ប៉ុន្តែគឺអត់មានពេលវេលាមួយណាដែលក្រៅពីមុខគេហើយធ្វើអត់កើតឬក៏ជាប់សាច់ឈាមឯងស្ ياب អាលែងស្มาะត្រង់កើតលែងអីកើតអញ្ចឹងសូមសូមសង្ខេបមកវិញថាខ្ញុំនឹងកាន់គុណធម៌ឬក៏សលធម៌៣ព្យាយាមដើម្បីបញ្ចូលគ្រួសារនឹងហើយក្នុងគោលដៅធំគឺសេចក្តីស្រឡាញ់ពិតបាទនៃការស្វែងរកសេចក្តីស្រឡាញ់ពិតបាទអរគុណច្រើនមានន័យថាឪពុកម្ដាយគឺត្រូវមានសលធម៌គឺធំជាងគេគឺសេចក្តីស្រឡាញ់ពិតឬក៏ ត្រង់ត្រង់ដោយភាពស្មោះត្រង់ក្លាហាននិងការពឹងឬក៏សច្ចៈភាពចោះចំពោះលោកសីទឿចំណេញវិញចាសលោកអរគុណអឺតាក់តងនៅវិញនឹងដូចជាចិត្តចង់ក្រ ாய் លោកសော့ពេលមួយនីតិទៀតណាដូចជាការដែលនឹងខ្ញុំបានលើកឡើងចង់ក្រ ாய் ដែរអឺតាក់តងជាមួយនឹងអឺការកសាងកូនចៅរបស់យើងចាសថាទុំຫມិច្ឲ្យគាត់ទៅធ្វើបាននៅ អនាគតចាឬកសេចក្តីរីចម្រើនរងរឿងនៅក្នុងជីវិតរបស់គាត់ចាអ្នកម្ដាយលោកឪពុកតែងតែចង់ឲ្យកូននឹងបានល្អប្រសើរហើយល្អជាងខ្លួនឯងទៀតណោះចាអញ្ចឹងនេះខ្ញុំសូមលើកឡើងចំណុចមួយគឺចំណុចទី1ហ្នឹងគឺយើងឲ្យកូនគាត់ជាមនុស្សដែលស្គាល់ត្រូវស្គាល់ខុសចាស្គាល់ឲ្យឲ្យដឹងអំពីរឿងចរិតលក្ខណៈទាំងអស់នឹង អឺស្អីទាំងអស់ដែលនៅក្នុងការរស់នៅរបស់គាត់អភិវឌ្ឍខ្លួនឯងឲ្យទៅជាមនុស្សល្អដឹងត្រូវដឹងខុសស្គាល់ទុនស្គាល់គុណស្គាល់ទោសចាយើងកសាងខ្លួនឯងឲ្យទៅជាមនុស្សល្អចានៅក្នុងសង្គមចាអញ្ចឹងអវ័យដែលល្អប្រសាទាំងអស់យើងប្រឹងលើកឡើងប្រឹងបង្ហាត់បង្ហាញបង្រៀនឲ្យអវ័យដែលបិច្រាស់នឹងយើងបង្ហាញ អំពីរឿងហ្នឹងហើយអំពីគុណផលដែលវាបានមកអំពីបញ្ហាទាំង lain ហ្នឹងអញ្ចឹងយើងត្រូវកសាងកូនយើងឲ្យមានសមត្ថភាពឲ្យមានការយល់ដឹងនៅក្នុងខ្លួនរបស់គាត់ហ្នឹងហើយទី2ទី2ទៀតគឺយើងត្រូវឲ្យគាត់ចេះមានកតញ្ញូចាកតញ្ញូនេះគឺសម្រាប់នាងខ្ញុំផ្ទាល់ហ្នឹងវាខ្ញុំមិនដឹងថាកើតឡើងដោយຫມិចដោយធម៌មជ្ឈិត្រឬក៏ដោយអី កត្តញ្ញូនេះមួយមានអត្ថប្រយោជន៍ខ្លាំងខ្លាណាស់ចានៅក្នុងសម្រាប់ខ្លួនយើងសម្រាប់ប្រទេសជាតិយើងត្រូវបង្រៀនកូនត្រូវឲ្យកូនជាគំរូហើយត្រូវអភិវឌ្ឍគាត់ឲ្យបានយើងកត់មើលៗបើសិនជាយើងធ្វើអំពើល្អទៅលើអ្នកណាម្នាក់ហើយអ្នកនោះมันបានយល់ដឹងអំពីអំពើល្អអក ភេបកតញ្ញូមកលើយើងវិញគឺមានន័យថាបំផ្លាញអីបំផ្លាញអារឿងល្អនឹងហ្មងព្រោះដោយសារអីនៅពេលដែលគេធ្វើល្អដាក់យើងយើងអាចបានធ្វើល្អដាក់គេអាចបានដឹងគុណឬកតញ្ញូទៅគេធ្វើឲ្យអ្នកនោះគាត់មានការបាក់ទឹកចិត្តមានការខកចិត្តថាធ្វើអំពើល្អឲ្យមិនទៅទូបានផលល្អវាបំផ្លាញអសកម្មភាពល្អនឹងអញ្ចឹងភេបកតញ្ញូនឹងគឺជារឿងដែលសំខាន់យើងគួរតែបណ្ដោះ តែជាសិលធម៌មួយដែលយើងត្រូវបង្កើតឲ្យកូនយើងគុណសម្បត្តិហ្នឹងត្រូវបង្កើតឲគាត់បានអ្នកដែលមានកតញ្ញូគឺអត់ដែលចេះស្យតទេចាហើយក្នុងឱកាសនេះដែរនឹងខ្ញុំក៏សូមលើកលោកគ្រូខ្ញុំសូមពេលលោកគ្រូបន្តិចចង់បង្ហាញអំពីកតញ្ញូចំពោះលោកទាំងឡាយដែលលោកបានផ្ដល់ក្នុងការអប់រំណែនាំដល់និងខ្ញុំដែលជាស្ត្រីមេញចង់កសាងខ្លួនឯងហើយក៏ចង់កសាងគ្រួសារហើយក៏ចង់ចូលរួមនៅក្នុងសង្គមជាតិហ្នឹងគឺចាប់ដាំដបងគឺលោកគ្រូអស់ចารย์រដ្ឋាភិបាលតែម្ដងដែលនិងខ្ញុំបានជួបតាម ជាសពទស្សនាប្តីភិបជាអ្នកដឹកនាំរបស់លោកគ្រូចាហើយអរគុណអាយដាំវែងស្រីវត្តដែលលោកបានជួយបដ ਾਈ ណែនាំនឹងខ្ញុំជាច្រើនហើយក៏អរគុណដល់លោកលោកគ្រូប៉ែលោកគ្រូសៃលីភាចាបងសៃលីភាលោកកួយវ៉ាន់លោកអុកញាគួយមេងលីលោកអ៊ីងសុធិរាចាហើយបងអូនស្រីអាងរ៉ាដូបងអូនស្រីរតចាប៉ានសកុនធិរតហើយក៏ដូចជាបងប្រុស ខុមមិតឈិនចាដែលគាត់ជារៀនរៀនជ្រៅជ្រះខាងវិទ្យាសាស្ត្រនយោបាយពីសហរដ្ឋអាមេរិកមកក៏គាត់ជួយណែនាំខ្ញុំជាច្រើនហើយមិនតែជាចុងក្រោយគាត់ប៉ុន្តែក៏ដែរលោកគ្រូដែលបានណែនាំនឹងខ្ញុំបានទទួលលោកគ្រូដល់ស្ថាប័នដែលលោកគ្រូបានធ្វើការពីមុនលោកគ្រូបានជួយណែនាំនឹងខ្ញុំជាច្រើនអញ្ចឹងអាភាពកាត់ទញ្ញូនឹងធ្វើឲ្យលើកស្ទួយមនុស្សដែលធ្វើល្អនៅក្នុងសង្គមឲ្យលោកបានធ្វើល្អបន្តទៀតហើយយើងនឹងដែរក៏បានទទួលទទួលលទ្ធផលមកវិញនៅពេលដែលយើងកាត់ទញ្ញូ អឺចំពោះអ្នកដែលនៅជុំវិញខ្លួនយើងកសាងអាសមត្ថភាពនឹងជិះរੋលម៉ូដែលដល់កូនយើងចាអញ្ចឹងបង្កើតនៅអ្វីដែលល្អល្អសម្រាប់នៅក្នុងខ្លួនយើងគ្រួសារយើងហើយក៏សង្គមជាតិយើងអញ្ចឹងអឺឲ្យគាត់យល់ឲ្យគាត់កសាងខ្លួនឯងដូចឯដមវិញស្រីវត្តលោកតាមច្ឆៃបំលែងឃ្លីបថ្មីថ្មីនេះគឺកសាងខ្លួនគឺជាមនុស្សល្អមនុស្សស្មោះត្រង់នៅក្នុងសម្បត្តិល្អល្អទាំងຫຼາຍដែលលោកគ្រូបានលើកឡើងហ្នឹងហើយក៏ជាមនុស្សកតញ្ញូចាអញ្ចឹងធ្វើឲ្យយើងគ្រប់គ្រងនៅអង្គើល្អទាំងຫຼາຍនៅក្នុងសង្គមនៅជុំវិញខ្លួន នឹងយើងនឹងឲ្យមានការអភិវឌ្ឍនេះចំនួនឡើងហើយជាពិសេសទៅទៀតនឹងត្រូវឲ្យជាមនុស្សដែលខ្ញុំបន្ថែមលឹះពីសិលលធរក៏មានការសម័យសម័យនឹងមានមោទនភាពចំពោះខ្លួនឯងនៅកើតឡើងជាខ្មែរនៅពូចពងវងតកូលរបស់ប្របាតចេរ៉ូម៉ានទី7យើងនឹងមានការនៅពេលដែលយើងខិតខំកសាងខ្លួនឯងយើងដូចកសាងគ្រួសារដល់កកខាងគំគុំចិត្តយើងវាជាសិលលធរមួយដោយលោកគ្រូអានជូលៀនបានលើកឡើងថាយើងកើតឡើងមកយើងចម្ពាក់គុណដែនដីនេះ ដែលដីខ្មែរនេះអញ្ចឹងយើងត្រូវតែខំកសាងខ្លួនឯងនៅពេលដែលយើងកសាងខ្លួនឯងបានល្អទៅជាមនុស្សប្រកបកាយមនុស្សល្អគឺប្រៀបដូចជាការសងគុណទៅវិញនៅចំពោះទូជាមេត្តាបេតារបស់យើងទោះជាយើងបានដឹងគុណគាត់ជូនគាត់ឬមិនជូនតែនៅពេលដែលយើងខ្លាយទៅជាមនុស្សល្អយើងមានជីវភាពល្អប្រសើរមុខបានសុវ័យចិត្តហើយចាអញ្ចឹងដែនដីនៅពេលដែលយើងទៅជាមនុស្សល្អហ្នឹងយើងដឹងគុណយើងចំពាក់គុណនៅពេលដែលយើងមនុស្សម្នាក់ម្នាក់នៅពេលដែលយើងកើតឡើងមកហ្នឹង យើងបានចំពាក់រួចទៅហើយយើងបានចំពាក់គុណដែនដីយើងចំពាក់គុណមេដាបៃតាវិញចំពាក់គុណអ្នកដែលនៅជំនួយខ្លួនយើងដូច្នេះហើយយើងត្រូវតែតបស្នងគុណទៅវិញចាដោយការមានដ៏មានកោបំរងខ្ល้ายទៅជាមនុស្សល្អដែលយើងបានទៅចែកពាក្យសាសនាកសាងខ្លួនឯងនិងកសាងមេដាវេដានឹងឲ្យខ្ល้ายទៅជាមេដាបៃតាល្អល្អទៅបង្កើតមេដាបៃតាអស្ចារ្យគឺកូនអស្ចារ្យចាអរគុណអរគុណចានៅលើនេះដោយសារតែកតាពេលវេលាយើងនៅសល់ដូចជាមិនដល់ អាចជា10នាទីអញ្ចឹងនេះនៅរឿងពីរដែលសំខាន់ដែលវាគមុននីមួយៗទៅបញ្ជាក់ហៀងជាក់លក្ខណៈថាទី1អឺវាគមុនឲ្យនិយមន័យថាអពុកម ндай អស់ចានឹងតើអពុកម ндай មិនអាចយើងឲ្យតម្លៃទៅលើស្អីដែលសំខាន់បំផុតដែលថាជាអពុកម ндай ដ៏អស់ចាឬក៏ជាអពុកម ндай ដ៏មហិមានោះចឹងសូមជឿពីលោកស្រីទិវចនិតសូមໄຂໄຂបានឲ្យបាច់ពយលវែងទៅចាអរគុណលោកគ្រូចាអឺ ពេលថាអស់ចាស់មានន័យថាវាល្អខ្លាំងណាស់ដែលគ្មានគូប្រៀបចាស់វាល្អណាស់អញ្ចឹងឪពុកម្ដាយដែលអស់ចាស់ហ្នឹងគឺជាឪពុកម្ដាយដែលល្អខ្លាំងណាស់ គឺក្នុងគ្រួសារយើងមួយមិនមែនយកឪពុកម្ដាយយើងនេះទៅប្រៀបធៀបមួយឪពុកម្ដាយគេដោយលោកគ្រូបងមានវាសៈពីខាងដើមកូនខ្លះប្រៀបធៀបថាងគាត់អត់សមជាម្ដាយឪពុកខ្ញុំដែលជាដែលល្អយហើយដែលប្រកែពួកគេនឹងអាចទិញឡានឲ្យកូនជីទៅសាលាហើយខ្ញុំនេះត្រូវជីកកង់ជីម៉ូតូធ្វើអីអញ្ចឹងយើងឪពុកម្ដាយល្អអស្ចារ្យនឹងគឺនៅក្នុងរងវងគ្រួសារយើងព្រោះយើងនិយាយត្រឹមគាត់ជាឪពុកម្ដាយអញ្ចឹងទៅតាមជីវភាពទៅតាមរងវងគ្រួសារយើងអញ្ចឹងឪពុកម្ដាយដ៏អស្ចារ្យ គឺមានន័យថាគាត់មានគណិតអស្ចារ្យអ្វីៗគឺចេញពីគណិតបើគាត់ជាមនុស្សដែរជីវភាពណាក៏ដោយនៅក្នុងកម្រិតអីក៏ដោយធ្វើកិច្ចការអីក៏ដោយបើគណិតគាត់ចង់ឲ្យកូនគាត់ខ្លាយទៅជាមនុស្សល្អមនុស្សអស្ចារមនុស្សប្រកែមានអនាគតដ៏ល្អរុងរឿងនៅពេលដែលគាត់មានគណិតអស្ចារគាត់នឹងខ្លាយទៅជាមេដាបេដាពួកមនុស្សដៃអស្ចារដូចនេះខ្ញុំបាននិយាយចឹងអូខេមានគណិតនៅពេលដែលមានគណិតគាត់ ត្រូវបញ្ចេញទៅជាសកម្មភាពនៅពេលគាត់ធ្វើសកម្មភាពអស់ចាស់ត្បិតតែជីវភាពគាត់មាត់ជុំមែនណាគាត់អត់មានឡានជួនកូនគាត់ទៅរៀនមែនគាត់ធ្វើដំណើរដោយថ្មើរជើងឬក៏ដោយកង់ឬក៏ដោយម៉ូតូអីក៏ដោយក៏ប៉ុន្តែឪពុកម្ដាយនឹងបានចំណាយលុយណា1000 12500រៀលសោះ ដើម្បីទិញសភើមកក្បាលនេះយកមកអានអញ្ចឹងគាត់ដឹងក្នុងការអភិវឌ្ឍកូនគាត់ពីដំណាក់កាលដំបូងទៅនឹងការនិយាយជាមួយកូនគាត់មិនបរៀនកូនគាត់មិនមួយឆ្នាំមិន2ឆ្នាំមិនធ្វើអីអីគាត់អភិវឌ្ឍកូនគាត់ទៅតាមគណិតដែលគាត់ចង់ឲ្យកូនគាត់អស់ចាស់អញ្ចឹងកូនគាត់នឹងបានទទួលនៅលទ្ធផលអស់ចាស់ទៅតាមគណិតនឹងអញ្ចឹងឲ្យគាត់គឺជាឪពុកម្ដាយអស់ចាស់ចា៎អរគុណច្រើនឪពុកម្ដាយអស់ចាស់ស្មើនឹងឪពុកម្ដាយមានគណិតអស់ចាស់ចុះលោកគ្រូខាង Home Location វិញ អូខេខ្ញុំឪពុកម្ដាយដែលយើងនិយាយទៅវាប៉ះឧទាហរណ៍ម្ដាយខ្ញុំអឺអាចយើងទាំងអស់គ្នាអាចប្អូនចំនួនក្រោយដៃ item មានកូនទូចមួយអញ្ចឹងខ្ញុំអាចថាបាញ់ទៅមុខចុះមិនមើលទៅក្រោយអីអញ្ចឹងឪពុកម្ដាយដ៏អអស់ចាពីឥឡូវទៅមុខហើយជាពិសេសនៅក្នុងវ័យយើងវ័យកុមយើងនឹងគឺជាអ្នកដែលអភិវឌ្ឍដ៏អអស់ចាពីព្រោះមានតែអ្នកអភិវឌ្ឍខ្លួនដ៏អអស់ចាទេ ដែលធ្វើដែលមានសមត្ថភាពទៅជជែកជាមួយកូនហើយដែលការជជែកគ្នានឹងវាបង្កើតវិញញ៉ាំងដូចភ្លើងអញ្ចឹងវិញញ៉ាំងឲ្យមានភាពអស្ចារ្យទៀតចឹងខ្ញុំគិតថាកន្លែងនេះដែលខ្ញុំចង់សង្កត់ធ្ងន់មែនតើបាទបាទអរគុណច្រើនយើងគិតថានេះក៏ជាគុណនិតដែលត្រឹមត្រូវការអភិវឌ្ឍការរៀនសូត្រគឺហាក់បើដូចជាស្របគ្នាដូចជាទិដ្ឋិដ៏មហាធម៌គុណធី លោកតែងទៅនិយាយចោទជោរឲ្យដូចជាស្លាប់នៅថ្ងៃស្អែកចូលរៀនឲ្យដូចជារសជារៀងរហូតអញ្ចឹងបើឪពុកមដាយចង់คลายទៅជាឪពុកមដាយដ៏អស្ចារ្យមានគេឈ្មោះមានន័យថាអមតៈมันអាចស្លាប់ទៅវិញទោះបីជាស្លាប់រូបរាងកាយប៉ុន្តែមានន័យថាគេឈ្មោះឬក៏ភាពអស្ចារ្យរបស់ខ្លួននៅតែបន្តដូចជាមហាស្មាតគុណធីជាដើមគឺលោកបានស្លាប់យូរហើយ ប៉ុន្តែនៅតែមានកេជឈ្មោះរបស់លោកនៅខ្តដ៏ខ្ទីនៅក្នុងពិភពលោកហ្នឹងគឺក៏តែងតែមានទស្សនៈឬក៏កੋគំនិតថាចូលរស់ឲ្យដូចជាស្លាប់នៅថ្ងៃស្អែកចូលរៀនឲ្យដូចជារស់ជារហូតឬក៏ជាអមតៈអញ្ចឹងខ្ញុំគិតថានេះក៏ជាសារដែលវាគំនិតរបស់យើងតាំងពីចូលរស់គំនិតដែលចុងក្រោយបងអស់សម្រាប់សំខាន់ចុងក្រោយពពាន់តទៅនឹងតិវាននេះតែម្ដង ហើយនិយាយថាថ្ងៃនេះគឺទិវិវាអពុកមកដៃគឺជាអ្នកដឹកនាំប៉ុន្តែទិវិវាអពុកមកដៃគឺជាអ្នកដឹកនាំគឺស្មើនឹងទិវិវាអពុកមកដៃអ្នកដឹកនាំអញ្ចឹងយើងចង់ឃើញថាកម្មវិធីឬក៏ទិវិនេះចូលរួមជួយជ្រុំជ្រែងឲ្យអពុកមកដៃទាំងឡាយមិនថាអពុកមកដៃនោះកំពុងនៅនៅទីតាំងណាទេប៉ុន្តែជាអពុកមកដៃអ្នកដឹកនាំគឺស្មើនឹងពុកអពុកមកដៃរបស់អ្នកដឹកនាំ យើងទាំងអស់គ្នាពេលខ្លះយើងក៏មិនដឹងថាពុកមដាយយើងជាណាណាប៉ុន្តែយើងថ្ងៃនេះយើងមានឱកាសឆ្លើយទៅជាអ្នកដឹកនាំក្រុមហ៊ុនឆ្លើយទៅជាអ្នកដឹកនាំស្ថាប័ន Home Education ខ្ញុំឆ្លើយទៅជាអ្នកដឹកនាំរដ្ឋាភិបាលលេខនេះជាដើមអញ្ចឹងយើងចង់ឃើញពុកមដាយតាំងឡាយឆ្លើយទៅជាពុកមដាយអ្នកដឹកនាំដែលឲ្យឈ្មោះខ្ញុំថាពុកមដាយអ្នកដឹកនាំតើមិនថាពុកមដាយនៅទីតាំងណាតើក៏ត្រូវត្រៀមលក្ខណៈសម្បត្តិរបស់គាត់យ៉ាងម៉េច ៀបចំខ្លួនយ៉ាងម៉េចដើម្បីដឹកនំកូនឲ្យคลายទៅជាអ្នកដឹកនំពីណាមុនអត់អីលោកគ្រូចាអ្នកដឹកនំអញ្ចឹងយើងមុនម្ដងមែនលោកគ្រូមុនចាលោកគ្រូពមួយឃ្លាដែលថាឪពុកម្ដាយគឺជាអ្នកដឹកនំចាអឺ maintain ទៅឪពុកម្ដាយទាំងអស់ទាំងឡាយចា គឺជាអ្នកដឹកនាំពិតប្រកបដែលនឹងខ្ញុំបានលើកឡើងពីខាងដើមថាជាអ្នកដឹកនាំដោយធម្មជាតិក៏ប៉ុន្តែយើងត្រូវអភិវឌ្ឍខ្លួនឯងចេញពីធម្មជាតិនឹងឲ្យคล้ายទៅជាអ្នកដឹកនាំពិតប្រកបបើមិនជាលោកអ្នកចាស់ជាពួកមហាដៃទាំងអស់បានខំប្រឹងប្រែងកសាងសមត្ថភាពខ្លួនឯងអឺដែលអាចចិញ្ចឹមបីបាច់ថែរក្សាព្រៀនប្រដៅកូនរបស់យើងឲ្យคล้ายទៅជាអ្នកដឹកនាំបានលោកនឹងคล้ายទៅជាអ្នកដឹកនាំដែរអ្នកដឹកនាំនៅទីនេះសំលុកគំ យ <speaking> ល់ច្រឡំថាទាល់តែបានបង្កើតក្រុមហ៊ុនមួយបង្កើតស្ថាប័នមួយមានអ្នកដែលនៅក្នុងក្រមបង្គប់ដើរតាមទើបខ្លាំងជាអ្នកដឹកនាំឲ្យទៅโลกអាចកសាងកូនលោកឲ្យទៅជាមនុស្សល្អមានសមត្ថភាពមានលັດតិភាពអាចចិញ្ចឹមបីបាច់ថែរសាខ្លួនលោកកូនលោកបាននៅពេលដែលគាត់ធំពេញវ័យគាត់ជាអ្នកដឹកនាំហើយដូចនៅក្នុងរដ្ឋាភិបាលលោកបានលើកឡើងហើយយ៉ាងហោចណាស់ក៏យើងត្រូវដឹកនាំខ្លួនឯងដូច្នេះហើយ ពាក្យថាយ៉ាងហោចណាស់ហ្នឹងគឺមានន័យថាគឺជារឿងពិតម្ងងដែរម្នាក់ៗហ្នឹងមែនទែនទៅពិតជាអ្នកដឹកនាំពិតមែនព្រោះថាមែនយ៉ាងហោចណាស់បើយើងជាមនុស្សល្អមែនយើងពិតជាអាចដឹកនាំខ្លួនឯងបានដោយមិនឲ្យលំបាកដល់គ្រួសារមិនឲ្យលំបាកដល់សង្គមមិនឲ្យមានបញ្ហាអីដែលជារឿងមិនល្អកើតឡើងទេអញ្ចឹង ਲੋ កជាមេដាបៃដាខ្ញុំជឿថាលោកពិតជាអាចធ្វើបាន ចាជា99.99%ដែលលោកអាចខ្លាយទៅជាអ្នកដឹកនាំព្រោះលោកយ៉ាងហោចណាស់ក៏លោកអាចដឹកនាំកូនលោកឲ្យអាចចិញ្ចឹមខ្លួនឯងបានជាមនុស្សល្អដែលគេអាចទទួលយកបាននៅក្នុងសង្គមដែលអាចបង្កើតគ្រួសារបន្តទៅទៀតបានអញ្ចឹងលោកធ្វើយ៉ាងណាដើម្បីឲ្យតើត្រឹមកូនលោកគឺជាមនុស្សល្អទៅអាចដឹកនាំអាចមានសមត្ថភាពនៅក្នុងការចិញ្ចឹមខ្លួនឯងបានទេថាមិនបាច់ទៅម្ទាន់ថាចិញ្ចឹម បកគលណាមួយទៀតទេបើថាយើងមើលទៅមានសមត្ថភាពចិញ្ចឹមតខ្លួនឯងបាននៅពេលដែលរកប្រពន្ធយើងរកប្រពន្ធដែរគាត់អាចចិញ្ចឹមខ្លួនឯងបានដែរទៅយើងនៅតិចិញ្ចឹមខ្លួនឯងបានដែរយើងអាចបង្កើតបន្តទៀតបានហើយអញ្ចឹងនេះជារឿងប៉ិតហើយជារឿងដែលលោកអាចធ្វើបាននាងខ្ញុំជឿជាក់ថាលោកពីអ umneth តទៅដោយលោកលោកគ្រូបានមានប្រសាសលើកពីខាងដើមនាងខ្ញុំសង្ឃឹមថាលោកដែរជាមេដាបៃតាបច្ចុប្បន្ន កនឹងខិតខំខ្លួនឯងកសាងខ្លួនឯងទៅជាអ្នកដឹកនាំមួយផ្ិតប្រកាសសម្រាប់កូនកូនទាំងឡាយឲ្យ ਲੋ កដែលនឹងត្រូវត្រៀមខ្លួនទៅជាមេដាយបេតា checklist ចា៎វិតម្លៃពិចារណាថាខ្លួនឯងមានសមត្ថភាពព្រមដែលអាចទៅជាមេដាយបេតារបស់គេបាននៅបើសិនជាខ្លួនមិនទាន់មានពេលវេលាមិនទាន់មានចំណេះដឹងមិនទាន់មានសេដ្ឋកិច្ចគ្រប់គ្រាន់ទេសូមកុំបកកើត កូនមកដើម្បីឲ្យខ្លួនឯងបានខ្លាយជាអ្នកដឹកនាំចាសូមអភិវឌ្ឍខ្លួនឯងឲ្យបានខ្លាយទៅជាអ្នកដឹកនាំខ្លួនឯងមួយសិននៅពេលដែលយើងបានដឹកនាំខ្លួនឯងហើយយើងនឹងអាចដឹកនាំអ្នកដទៃគឺយ៉ាងហោចណាស់គឺត្រឹមកូនយើងនឹងឯងចាអរគុណចាអ្នកលោកសេទីយចា៎ចុះលោកគ្រូកំអឿនសូមបច្ចៈសំណួរឡើងវិញតិចហីលោកខ្ញុំដាក់ទឹកខុសតិចបាទសីលនោះគឺសំខាន់ដែលនិយាយថាយើងចង់ឃើញឪពុកម្ដាយគ្រប់រូបខ្លាយទៅជាឪពុកម្ដាយអ្នកដឹកនាំ អពុកបដាយដែលមានកូនគឺជាអ្នកដឹកនាំអញ្ចឹងតើអពុកបដាយខួនឯងនោះនេះមិនថាគាត់នៅទីតាំងណាគាត់ជាអ្នកមានគាត់ជាអ្នកក្រគាត់គាត់មានកូនហើយអញ្ចឹងគាត់ត្រូវតែរៀបចំឬក៏លក្ខណៈសម្បត្តិយ៉ាងម៉េចដើម្បីដឹកនាំកូនរបស់គាត់ហ្នឹងឲ្យคลายទៅជាអ្នកដឹកនាំ បាទអរគុណចាន់ចំណុចនេះខ្ញុំឯកភាពសម្តីចុងក្រោយរបស់លោកសីតិវចន្ទដេតតទៅនឹងការដឹកនាំខ្លួនឯងហើយខ្ញុំបានលើកតាំងបិដៅមកដែរថាការដឹកនាំខ្លួនឯងនេះលំបាកមែនទែនហើយឥឡូវនេះក៏ជាបេសកកម្មខ្ញុំដើម្បីធ្វើម៉េចឲ្យបងប្អូនដែលមកចូលរួមនៅក្នុង hom education គឺជាមនុស្សដែលអាចដឹកនាំខ្លួនឯងបាននៅក្នុងកម្រិតណាមួយបាទហើយខ្ញុំគិតថាត្រៀមមួយទៀតគឺយើងត្រៀមថាកូនរបស់យើង គឺមានគេហៅថាសក្តានុពលអស្ចារអញ្ចឹងយើងដាក់តួនីតិស្រូចទឹកដាក់ជីយ៉ាងម៉េចដើម្បីឲ្យគាត់លូតលាស់មួយដំណឹងដោយដើមឈើដើមឈើគឺវាដុះមួយដំណឹងតែម្ដងឲ្យខំកុំបង្អាក់កូនរបស់ពីព្រោះនៅក្នុងគំនិតរបស់ខ្មែរយើងខ្លះពេលដែលកូនតេមកថាម៉ាក់អើយកូនរំពងតែលំបាកណាស់ នៅភ្នំពេញឥឡូវនេះសម័យកូវីដគេឲ្យកូនធ្វើតាំងថ្ងៃសៅរ៍ទាំងអាទិត្យគាត់បែរជានិយាយថាកូននួយមកមកផ្ទះមក C8 C160 បផកបផកមកក៏បានដែរខ្ញុំអត់ចង់លឺអញ្ចឹងទេខ្ញុំចង់ថានេះគឺជាពេលវេលាល្អបំផុតហើយដែលកូនត្រូវតែអភិវឌ្ឍខ្លួនដល់ចំណុចចុងក្រោយបាទនេះក៏គឺជាគោលគំនិតខ្ញុំដែរខ្ញុំចង់នាំមនុស្សឬក៏អភិវឌ្ឍមនុស្សបែបម៉េចដើម្បីឲ្យគាត់ដោះមួយដំណឹងតែម្ដង បាទដុះមួយទំភឹងគេហៅមួយទំភឹងមនុស្សចាំមានន័យថាបើបសិនជាធំជាតថាដុះដើមឈើនឹងដុះ5ម៉ែត្រចង់ឲ្យគាត់ដុះដល់5ម៉ែត្រអត់ចង់ឲ្យគាត់ដុះត្រឹម2ម៉ែត្រឲ្យគាត់ឈប់ឯងហើយខ្ញុំជឿថាជីមួយដល់ល្អគឺលោកគ្រូហៅច័ន្ទរដ្ឋានឹងហ្នឹងហើយហើយខ្ញុំបសិនជាកុំមានគាត់ក៏អត់បានលូតមកដល់ហ្នឹងដែរហើយឥឡូវនេះខ្ញុំត្រូវការបោកថែមទៀតបាទដើម្បីជួយចាក់បន្តខ្ញុំយំពោះខ្ញុំលោកគ្រូហៅច័ន្ទរដ្ឋាគឺជាអាចនិយាយបានថាមួយម៉ាត់ ខ <laughs> ្ញុំមិញនឹងគឺជាជីឬក៏ជាស្អីគ្រប់យ៉ាងដែលធ្វើឲ្យដើមឈើរបស់ខ្ញុំនឹងដុះជាតិដុះមួយដំណង្គហើយខ្ញុំនឹងបន្តដាក់ជីនឹងទៅដើមឈើផ្សេងផ្សេងទៀតឲ្យគាត់ដុះមួយដំណង្គសង្គមតែយើងសហការតទៀតបាទនៅក្នុងការអភិវឌ្ឍវិស័យធនធានមនុស្សនៅកម្ពុជាតាមលទ្ធភាពនិងសមត្ថភាពដែលយើងមានរួមផ្សំជាមួយនឹងក្រសួងអប់រំក្រសួងការងារក្រសួងពាក់ព័ន្ធរដ្ឋាភិបាលដែរបាទ សូមអរគុណបាទអរគុណច្រើនសម្រាប់ពរវាគមុនទាំងពីរដោយសារតែកម្មវិធីរបស់យើងឈានដល់ទីបញ្ចប់ហើយក៏សូមភីតូចំពោះបងប្អូនក៏ដូចជាទស្សនិកជនក៏ដូចជាព្រះធេរានុទិដ្ឋិគ្រប់ប្រអង្គសម្តេចត្រង់ឯកដំលោកជំទាវលោកអង្គញ៉ាលោកលោកស្រីទាំងអស់ដែលកំពុងតាមដានវេទិកាដែលយើងជជែកគ្នានេះគឺនៅក្នុងទិវាពុខបានដែរគឺជាអ្នកដឹកនាំ ជាទីអວຍដែលយើងបានផ្ជាយាមអតឹសដើម្បីចងឃើញពុកមដាយគ្រប់ប្រុសคล้ายទៅជាអ្នកដឹកនាំពੁੱតคล้ายទៅជាអ្នកដែលបកដោះផ្ដល់ឱកាសឲ្យកូនកូនរបស់ខ្លួនคล้ายទៅជាតម្ពែងស្នងឬសីដ៏អស្ចារ្យដែលសិតតែអាចคล้ายជាសរសស្ដំរបស់ប្រទេសជាតិប៉ុន្តែយ៉ាងណាការចិច្ចដេញដោវាតែងតែមានការលើសលុះឬក៏ខ្វះខាតណាមួយដោយប្រការអចេតនាណាមួយដូច្នក៏សូមការខន្តីអភ័យទោសហើយជាពិសេសអាចបានការលើកនៅសំណួរផ្សេងៗដែលតាមរយៈ comment ឬក៏សួរពីបងប្អូនមកទេដោយសារតែពេលវេលារបស់យើងវារៀងគៀកហើយអវ័យដែលយើងត្រូវជជែកគ្នានឹងវាមានច្រើនប៉ុន្តែរอសំណួរចម្ងល់ផ្សេងៗរបស់បងប្អូននៅក្នុង comment ខ្ញុំនឹងមើលដោយយកចិត្តទុកដាក់ហើយខ្ញុំអាចឆ្លើយជាអ្នកដែលសម្របសម្រួលឬក៏សួរនាំនៅអវ័យដែលបងប្អូនបានលើកឡើងហើយខ្ញុំមិនតានបានឆ្លើយភ្លាមនៅពេលនេះ យ៉ាងណាក៏ដោយយើងឈឿនដល់ទីបញ្ចប់អញ្ចឹងមុនដល់ទីបញ្ចប់គិតថាខ្ញុំគិតតែនិយាយតែម្នាក់សួរតែម្នាក់ឯងมันមានឱកាសឲ្យវាគមុនបាននិយាយអ្វីសោះអញ្ចឹងមានសារអីដែលវាគមុនចង់និយាយសម្រាប់រយៈពេលឬក៏2ឬក៏3នាទីតេកតងតនឹងចង់បញ្ជូនសារទៅពុកមបានគ្រប់រូបដែលនៅក្នុងប្រជាជនអាចកម្ពុជារបស់យើងសូមអញ្ជើញខាងណាមុន អ <coughs> <sky söm> <át> ូខេអូខេសូមជឿអរគុណសាជាថ្មីសូមគោរពថ្លែងអំណរគុណទៅដល់លោកគ្រូហៅច័ន្ទរដ្ឋាក៏ដូចជារដ្ឋាលីឌីងបាទហើយសូមគោរពបងប្អូនទាំងអស់បាទសូមអរគុណចំពោះការតាមដានតាំងពីដើមដល់ចប់នេះហើយជាថ្មីម្ដងទៀតសូមអរស្ការជូនចំពោះការលឺខ្វះយ៉ាងណាសាចុងក្រោយរបស់ខ្ញុំខ្ញុំចង់ឃើញបាទបងប្អូនទាំងអស់គ្នាក្លាយទៅជាអ្នកដឹកនាំដ៏ពិតប្រកប គឺជាឪពុកម្ដាយដែលជាអ្នកដឹកនាំបាទកូនចៅចំនួនក្រោយឲ្យកាន់តែស្វែងរកនៅសុភមង្គលដ៏ពិតប្រកបបាទឲ្យអប់រំបាទកូនចៅឲ្យស្វែងរកនៅសក្តិក្តីស្រឡាញ់ពិតបាទសក្តិក្តីស្រឡាញ់ពិតវាមានន័យល្អខ្លាំងណាស់ខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាពូកែករឿងពីរបាទនៅក្នុងជីវិតរបស់យើងទាំងអស់គ្នា គឺពូកាយរឿងរកលុយពីព្រោះវាជាមធ្យោបាយនៅក្នុងការសម្្រាច់នៅសុបិនទាំងឡាយបងប្អូនចង់កសាងមន្ទីរពេទ្យមែនទេបងប្អូនចង់ធ្វើអីដើម្បីជូនជាតិមេត្តាភូមិរបស់យើងមែនទេប៉ុន្តែអ្វីដែលជាការធ្វើឲ្យយើងมันអាចទៅបានគឺរឿងលុយកាក់ដូច្នេះខ្ញុំចង់ឲ្យបងប្អូនសិក្សាស្វែងយល់ទាំងអស់គ្នាទាំងខ្ញុំក៏អត់តន់ស្គាល់ច្បាស់ ហើយវាជាការប្រឹងប្រែងរបស់លោកហោច័ន្ទរដ្ឋាដែរនៅក្នុងការសរសេរសភើអ្នកមានកម្ពូលបាទភាពជាអ្នកមានកម្ពូលនេះចឹងបងប្អូនទាំងអស់គ្នាកុំខ្លាចវាគឺជាការអអ្វីដែលថ្មីកុំខ្លាចជឿជាក់គ្នាពីរឿងលុយដោយសារយើងទាំងអស់គ្នាមានបញ្ហាលុយនឹងច្រើនណាស់ហើយលុយវាធ្វើឲ្យយើងមាន ជាមធ្យោបាយដែលធ្វើឲ្យយើងទៅដល់សុបិនរបស់យើងចឹងនាំគ្នាសិក្សាពីលុយទាំងអស់គ្នាហើយនឹងមួយទៀតបាទយើងនឹងសិក្សាអំពីចិត្តទាំងអស់គ្នាបាទចឹងបងប្អូនបើសិនជាបងប្អូនចង់ខ្លាយទៅជាមិតដាដល់ល្អបៃដាដល់ល្អអ្នកដឹកនាំដល់ល្អខ្ញុំសូមឲ្យបងប្អូនច្បាស់រឿងពីរនេះ ហើយព្រោះកាលណាមានអាពីរនេះគឺយើងអាចជាមធ្យោបាយនៅក្នុងការបណ្ដោះអ្នកដឹកនាំចំនួនក្រោយបាទគឺ7បាទអញ្ចឹងយើងស្វែងយល់អំពី7ឲ្យបានច្រើនដូចមិញនេះខ្ញុំបានចែករំលែកពីអ្វីដែលលោកគ្រូសៀងលៀបបានបានបញ្ញុលចែករំលែកថាប្រភពរបស់7វាមាន5មិញនេះបាទអារម្មណ៍មិញអារម្មណ៍ហ្មងមិញនេះបាទអញ្ចឹងបងប្អូនតាំងថ្ងៃនេះតទៅគឺយើងនាំគ្នាដក7ចាប់ផ្ដើម សក្សារៀនសូតបន្ថែមពីរឿងលុយឲ្យនឹងរឿងចិត្តឲ្យយើងស្វែងទៅរស់នៅបាទពីលឺលុយឲ្យនឹងរស់ពីលឺចិត្តបាទពាក្យរបស់ខ្ញុំនេះប្រហែលត្រូវការបកស្រាយប៉ុន្តែបងប្អូនអាចយល់បានហើយវាជាការល្អទេរស់ពីលឺលុយមានន័យថាកុំអោយដោយសារលុយយើងកាត់កាលបងប្អូនដោយសារតែលុយយើងសម្លាប់គ្នាដោយសារតែលុយយើងបែកបាក់គ្រួសារបាទហើយចិត្តក៏ដូចគ្នាដែរគឺរបស់ផុយផង់បាទនៅក្នុង ចក្រវាលយើងនេះគឺភាពស្ងប់នៅក្នុងចិត្តមានន័យថាយើងទាំងអស់គ្នានឹងជោគជ័យទាំងពីរជោគជ័យទាំងកតារលុយកະហើយនិងជោគជ័យទាំងចិត្តបាទសូមអរគុណបាទអរគុណច្រើនចំពោះលោកគ្រូកំអឿននៅសារដ៏សំខាន់ចុងក្រោយចំពោះលោកស្រីទីវចន្ទដេតសូមអរជើញមានសារអីដែលលោកស្រីចង់បញ្ជូនទៅពួកមណាយឬក៏តេតតូនក្នុងកម្មវិធីពួកមណាយគឺជាអ្នកដឹកនាំរបស់យើងសូមអរជើញចា៎អរគុណលោកគ្រូចាសូមជម្រាបសួរ មេត្តាបេតាជាទីស្រឡាញ់របស់នាងខ្ញុំចានាងខ្ញុំសូមលើកឡើងសូមឲ្យលោកចិញ្ចឹមបីបាច់ថែរក្សាកូនសូមលុកចិញ្ចឹមបីបាច់ថែរក្សា២ចាទាំងផ្លូវកាយនិងផ្លូវចិត្តចាដោយលោកគូរមានភាសាមាញ់ផ្លូវចិត្តគឺសំខាន់ផ្លូវកាយដែលជាលុយអញ្ចឹងគឺវាមានសារៈសំខាន់ដូចគ្នាចាសូមលោកកំររកតែសេដ្ឋកិច្ចហើយចិញ្ចឹមបីបាច់ថែតម្កតរាងកាយលោកត្រូវផ្ដោតពេលពលាចិញ្ចឹមបីបាច់ តទៅជាមួយនឹងផ្លូវចិត្តនឹងទី1អឺហើយបន្តទៅទៀតនេះខ្ញុំសូមឲ្យលោកពិចារណានៅរឿង3ចានៅក្នុងផ្លូវដែលលោកចិញ្ចឹមបីបាច់ថែរក្សាកូនកូនរបស់លោកចាគឺទី1គឺស្វែងរកនឹងរៀបចំពេលវេលាដ៏សមស្របណាមួយសម្រាប់កូនកូនចាគឺស្វែងរកនឹងពេលវេលាសមស្របសម្រាប់ពួកគេ quality time ពេលវេលាដែលមានគុណភាពចាសម្រាប់គាត់អញ្ចឹងបើសិនជាលោកជាមេដាបៃតាលោក រៀបចំផែនការធ្វើឲ្យលោកចំណាញ់អាច៥ទៅ10ដងនៅក្នុងការប្រើប្រាស់ពេលវេលាដូច្នេះហើយមិនមែនលោកនឹងរៀបចំតែផែនការសម្រាប់អាជីវកម្មឬកិច្ចការរបស់លោកទាំងឡាយទេសុំលោកមេត្តារៀបចំផែនការពេលវេលាសម្រាប់កូនកូនរបស់លោកផងចា៎ហើយទី2ទៀតនេះគឺថាដើម្បីអភិវឌ្ឍចេញអំពីគណិតរបស់លោកដែលចង់ដឹកនាំ នីវៀនេះចានីវៀគ្រួសារឬក៏នីវៀកូនដំណើរជីវិតរបស់កូនលោកទៅជួបប្រទេសតែសេចក្តីសុខសុភមង្គលដែលលោកគ្រូមានប្រសាសន៍ហ្នឹងផ្លូវចិត្តហ្នឹងសុភមង្គលហ្នឹងនិងសេចក្តីរុងរឿងទាំងផ្នែកសេដ្ឋកិច្ចហ្នឹងគឺលោកត្រូវតែចាញ់ពីគំនិតរបស់លោកអភិវឌ្ឍន៍ទេជាសកម្មភាពដើម្បីធ្វើសកម្មភាពបានតរតែលោកមានចំណេះដឹងដូច្នេះហើយដើម្បីខ្លាយទៅជាមេដាបៃដាគឺត្រូវតែខិតខំសិក្សាបន្ថែមទៀតមិនអាចឈប់រៀនបានទេមិនមែនរៀបការហើយខ្លាយជាម្ដាយឪពុក គេហើយជប់រៀនបានទេដូច្នោះលោកត្រូវតែអភិវឌ្ឍសមត្ថភាពលោកបន្ថែមទៀតចំណេះដឹងទៅយើងអាចដឹកនាំកូនកូនយើងទៅដល់ត្រ ாய் នីវីសុភមង្គលឬក៏ការរីចម្រើននឹងចាទី3គឺចាទី1គឺពេះវលាចាទី2គឺចំណេះដឹងអឺចាទីចាទី3នឹងខ្ញុំចាសុំវិស័យតោះយើងវែកបន្តិចអឺអឺទី3គឺ អឺសុំលោកពិចារណាអំពីអឺបកកើតនៅមោទនភាពចាហើយនឹងក្តីសម័យឲ្យកូនលោកកັບប្រឿងនេះជារឿងដែលធំមួយដែលយើងត្រូវធ្វើសម្រាប់កូនកូនរបស់យើងក៏ប៉ុន្តែខ្ញុំឃើញថាយើងហាក់ដូចជាຕົកឲ្យកូនកូនធំពេញវ័យទៅគេរៀនសូត្រហើយចេះបង្កើតក្តីសម័យចេះបង្កើតមោទនភាព តែនេះខ្ញុំគិតថារឿងនេះគឺអាចបដិសបានតាំងពីទូចបានចាតំលាប់ឲ្យគេមានក្តីសម័យដោយឧបមាថាយើងមានគណិតចង់ឲ្យគេអភិវឌ្ឍតាជាមនុស្សល្អអញ្ចឹងយើងចេះបង្កើតក្តីសម័យថាតើមនុស្សល្អនឹងឲ្យគាត់រៀនសម័យថាមនុស្សល្អនឹងមិនអាចអនាគតរុងរឿងនឹងមិនចាហើយនឹងអំពីមោទនភាពគំភ្លេចឡើយដោយលោកគ្រូប៉ិនកំឆែងលោកបានលើកតាំងពីខាងដើមដោយលោកលោកគ្រូ អញ្ចឹងចូលៀនលោកបានលើកឡើងថាយើងកើតមកជាមនុស្សយើងជិះពាក់គុណដែនដីចាអញ្ចឹងត្រូវឲ្យគាត់មានក្តីសម័យមិនសម្រាប់តែខ្លួនឯងសម្រាប់គ្រួសារសម្រាប់សង្គមជាតិឲ្យមានមោទនភាពចំពោះខ្លួនឯងចំពោះគ្រួសារចំពោះសង្គមជាតិដូច្នេះឲ្យបង្កើតរូបភាពដ៏ធំមួយសម្រាប់មនុស្សទាំងអស់ដោយរដ្ឋាភិបាលលីឌីងបានបង្កើតចឹងចាភាពជាអ្នកដឹកនាំភាពជាអ្នកមានកម្ពូលឬគឺរូបភាពធំធំណាស់ ចាឲ្យមនុស្សរបស់យើងឲ្យកូនកូនរបស់យើងដើម្បីជាជាផ្លៅមួយចាជាដែនកំណត់មួយដើម្បីគាត់ដាល់ឈពទៅរងចាអញ្ចឹងអរគុណមេត្តាវេទាចិត្តទីស្រឡាញ់របស់លោកខ្ញុំចាបាទអរអរគុណច្រើនចំពោះវេកមុនរបស់យើងតាំងពីឥឡូវនេះយើងបានឈានដល់ទីបញ្ចប់ហើយយើងពិតជាមានមោទនភាពដែលមានវេកមុនរបស់យើងបានប្រឹងប្រែងក្នុងការចូលរួមចែករំលែកអស់ពីចិត្តហើយលោកគ្រូ គាត់ចង់ឲ្យមនុស្សមានសេចក្តីស្រឡាញ់ពੁੱទ្ធជាងមាននេះថាអ្វីដែលគាត់បានចៃទំលែកនេះគឺចេញពីទឹកចិត្តពីសេចក្តីស្រឡាញ់ហើយចំពោះលោកស្រីទឺច័ន្ទដេតក៏ចង់កសាងឲ្យខ្មែររបស់យើងមនុស្សជាតិរបស់យើងຮູ້ដោយមោតតនភាពមិនត្រឹមតែຮູ້នៅក្នុងលក្ខណៈចិញ្ចឹមកូនទាំងផ្លូវកាយនិងផ្លូវចិត្តប៉ុណ្ណោះទេគឺធ្វើមិនដើម្បីបង្កើតឲ្យមនុស្សមានក្តីសម័យហើយអាចឈានទៅបង្កើតការពុទ្ធបានទៀតផង ចឹងពិតជាអរគុណមែនទែនសម្រាប់វាក្រុមរបស់យើងតាំងពីហើយក៏អរគុណសម្រាប់បងប្អូនព្រះធិរានុទេរៈទាំងអស់ដែលក compung តតាមដាននិង compung តយកចិត្តទុកដាក់ការទស្សនាទៅលើពីវាពុកមដាយគឺជាអ្នកដឹកនាំសូមកុំភ្លេចពេលដែលបានឃើញវីដេអូនេះមេត្តាជួយសរសេរសារមួយដែលថាពុកមដាយគឺជាអ្នកដឹកនាំដើម្បីឲ្យសារនេះខ្លាយទៅជាសារសម្រាប់ពុកមដាយគ្រប់រូប ដើម្បីឲ្យពួកគាត់កសាងខ្លួនឯងឲ្យคลายទៅជាពុក bmod ាយអ្នកដឹកនាំដើម្បីឲ្យកូនៗមានវិស្ណារคลายទៅជាកូនអ្នកដឹកនាំហើយយើងសង្ឃឹមថាតាមរយៈភៀបជាអ្នកដឹកនាំនឹងជួយធ្វើឲ្យពួកគាត់មានភៀបប្រឹងមាំហើយនឹងចំពោះទៅរកការកសាងនូវភៀបរីចម្រើនរុងរឿងពិតប្រាកដចឹងយើងពិតជាមានមោទនភាពដែលមានឱកាសបានរួមជាមួយនឹងវិក្កាមិត្ររបស់យើងទាំងពីរយើងរួមគ្នាក្នុងការកសាងសង្គមភៀបជាអ្នកដឹកនាំ តាមរយៈឪពុកម្ដាយហើយពួកយើងដែរសិតតែជាឪពុកយើងម្ដាយគឺយើងត្រូវទៅធ្វើជាកម្ពុជាអរគុណច្រើនអរគុណសូមជម្រាបលាបងប្អូនទាំងអស់បីទៅតួបានកាទេបម្ដេចតាមតែល្អអស្ចារ្យសូមអានសិភើភៅភីតជំនាញមានកំពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់រសា